dương trao chưa lơ bể pot bởi dương từ đắp dương từ chưa lơ hay dùng su nè hay nâng thay nhom nó trôi vậy su trôi ơi nhưng mà đi thôi thế thì nhóm chưa từ lơ sinh trang ăn bát và lập như sinh trang hả sinh trang á nơi tam nơi right nông mà hô bà hai thì anh ta kết miên chỉ vật bàn dạ kết miên chỉ vật bàn đấy sao phải quên chơi chụp bài chụp tức dạ bỏ bài mình chụp bài xa mười hay trăm mười thà là về để chụp bài chụp tức hết bài mẹ rong tham vậy dạ nhưng mẹ phải ngon này dạ nhưng mà lâu nhau mẹ rong clean ơi đây cao bị muốn nhom phơ ca nhom mẹ rong ta hot nhom clean nhom cho nha mà đây cho nha mà nổ ai lâu nhom ai cần tích môi và lại tích mùi phần tay nhom đôi chỉ ai thở chùm cao thở ưa nó về đây nhom mà chụp ai tục tục tràn chứ thở mẹ rong thở đôi ai này yeah ta chụp bách chưng của hả cha mẹ rong đôi ho chân này bà lên thu dương tăng cha rồi hôm nay nhom tha rồi phải ta hỏi bị đang tụm ơi rụng liề ha cho từ nông sạch cho từ nông chiêm ฉลาดเธอคิดนี่ฉลาดแม่ฉลาดนะฉลาดอ๋อแม่แต่กาแฟแต่ในก็ยังจับประไปจีบอ่ะเอาไว้เกิดบักดังคลาไปจะแม่ดังไปยำตัวมาตั้งไปยำมาโจเราขนมกรอบไม่ยำเมียรำทาเราไหมโจเราขนมกรอบไม่ยำเมียรำทากันแต่ดังติดชวนไอ้กันแต่จิมาหนึ่งปีฉลองกัดคืออะไรเราnhưng mà đôi chưa thì ở lối trong oi son cá tỏ lối xa là bong à có bị phơi hái mình ấy có mẹ rong thay cho ẹt rồi bị mẹ rong thay cho ẹt chặt đam thà ở lối xong ai quát ai bong mới bong tơi chăn đi chọn riêng vậy bong phơi tam trong năm tổng cô tiếp trong khơi thà ta còn như kỳ nâng mềm đó ra để biết có mỗi tay cả tên một người nhóm tập con sập bổ mình tay chạy đòn ấy là vừa về cho ban tàu cho ai pe một tới nhóm nhóm trộn trong đó hai nhóm sủa à tao vừa vậy khác là mày ở cật cầm cật đằng mà bò dương trong đây thả bánh thiệt đấy á bò dương trong bánh thiệt đấy anh ấy đòi dương riêng flow Stargate bên đây Stargate và full play mình đây class tram ban đây class mình tram ban đây sao về phần về bánh thiệt cho vậy tha cất phơ đây cất oi nhưng mà nhưng chạp oi cất mơ tới oi cất sâu tàn tới cất mẹ rong than và bây dục láng cất sụp mạnh đây tới chụp sinh chẳng sủ này và bây tới chụp đó cất sủ thang lúc ta chia nè ná thằng ta cứ chia tới chẳng nghe tới chẳng đây mà chẳng mai dân score sẽ chẳng ta bị đôn ta nè hao nè tiếng tròn á và bây cất cam tới chụp đấy cất trong nhóm tầng cổ cất thang và miệt béo trong tầng cổ trong năm tàu tết môn đó thì là vua và ban tay nó cứ đi học cứ ôn cứ bon cứ minh cứ ông rồi ra mày đó cứ bú tao kia bây ta nè skol kia sập kêu stray ấy stray anh ta lâu cái chập đam riêng này cái chập đam riêng chụp bài chụp tự good morning super good morning đâu yeah đơn xa super cool không chui chết nữa á hay bay đà bà em cái prap dương ta sẽ trang dương những score cây tam chấm rạch sẽ mang sợi trâu nhau á cứ
chào kiếng sập trâu slap rùa bọc mai dưỡng khang hay hay bia mai monaco bồ sát cứ khoang sập trâu bộ dưỡng ao ta mà bột sasna bột bột promai có khoang sập trâu bọc dưỡng mà rồi mò chẳng à hai bộ hai bộ monaco mà bộ say mình lấy cho mình khoang là ao bộ đại thà mình pet thà mình pet đó cứ khoang sập trâu dưỡng rồi chẳng Hathaway cứ mình tha Malaysia mình khoang sập trâu dưỡng có bộ viết thơ môn công phao pet với tranh pet chân cứ group chẳng á away đây sạch sạch á còn tha bao cây bao giờ ao tập pet dân group không vui dân cứ sasna sẽ trang sasna pet pet nên cứ mình này tha ao tập away cứ pet là ngày dân group hay dân chưa mò bị tròn cát bị khơi bị tròn cát hiểu đấy là ngày chân bao giờ mình là group của Malaysia của môn công khao về rồi dân school đây mình này giờ mình sẽ trang cứ group away cứ thơ phim tranh phim pet hai chẳng hai bạn cứ ở tròn cát đó sa mày giờ nữa để thà là dân tròn cát bạn khuôn dân đó này khuôn dân chuyện đi đang tập pet chẳng á đang tập pet và tập máu cái này là ngay bạn những thà như hai cái sasna sự trang mình sasna để chạy chưa đây đã nước chưa nó là nước cả hầm nước bao cái vậy cái dân chưa kê chơi đây tác học bảo nó có bảo hiện tại nèซึ่งมาถ้าเอาช่องกัดบนเอาโยบิจารณาช่องกัดมาเต็ดซะนะมาโยบิจารณาถ้าเป็ดลืมเป็ดจะมันโดนตาไฟยังทาสะสันตาสะสันเปียนั่งจ้าไหมเปียสะสันมันจะประสาวเปียสะเปียประสาวเปียจูลเนียโดยทาจองดังฉบับมาจูลเนียประสาวสันช่องกัดสันบ้านมาตนะบ้านยูนโดยครูสงายไปด่ามาครูมาได้ยืนสลับไปสลับค่ะแบบสงายนี่ครูยืนสลับให้ครูเป็นแฮดบอกครูเป็ดนะโดยซาใส่จำเปียโดนตาเล่งพลาวมุดตมุนนะไปเชียร์เซลนั้นเปียมันจะทำมุดตมุนทำแบบปลบาร์ไม่ไปเชียร์เซลเปียนั้นเข้าเคลียร์บันไดในแต่บุยเต้ทำคือพลาวไม่ยืนดังอ่ะยาบานสุดครูทาบุยนั้นจีทาประพดเลยประพดกาดย้ำทาอัดเต้นั่นคือคลายนั่นคือเบาเต้จะมาครูสู้ใส่กันนะใส่เมื่อประพดแล้วเมื่อโกนสกัดสู้ถ้าแบบเชื่อประพดนั่งมาตราเงียนบางการเจ็บเปรตเลยให้บาสันตาสังนาแต่ถ้าโอ้ยังเชื่อยังทาใส่ชูได้ใส่เมื่อโกนสกัดประพดสังไงนะพงปัจจุบันนี่เมียนโกนเจ้าก็นามวยบานตราเงียนขนมเปิดไงเต้เมียนโกนเจ้านาบักก็ได้แต่บาดาเลยต้องเมียนการชุบเปิดดอกปิดใดชวดในนาเมียนจะให้นกน้องโลกไกนี่เมียนมันนึกได้แต่การโกงตามมันนี่ตามจะเคียงไงเมียนมันนึกได้การโกงตามมันนั่งใส่มันเมื่อเรื่องเหมือนเรื่องนั้นคือใครกันอ๋อแต่เมื่อวัดแต่ซาแพนใดอ่ะตาเมียนมันนึกได้แต่การโกงตามจะเคียงปรับครูมาchẳng á mai giờ sát đọt tây mình mơ rương một phút nó đang là tranh móc cứ bào và chỉ hiên ti muối cứ bào và chia ti muối cứ nguồn nước cà côn chẳng bị này trong đó miêu ra cà một đôi chẳng say mơ nó say cà côn việc cáo cà côn bị chỉ hiền vậy hai môi tiệt chỉ hiên ti pi say mơ rương nần cứ mà nước đại đa to miêu cà chụp đỏ riêng mà cha nó lơ lô cây điในวัดแผนได้ตามไปซะยังซะเกยซะกรุบอย่างเมียนโกนานาคาเมาเจดาใครดาต้องเมียนกาชุดดาวเลยได้กับเพื่อเรียกมาจ้าไม่แต่ใจเบามันนึกเป็นไว้ง่ายไม่แต่เบาเรื่องอาจเมียนพาตั้งตามเราไปจับบอลแล้วยังแต่เมื่อเตะไปไกลเมื่อไปวันนากวดประดับใส่
vì mình cục mình nước cát nào nè nó cho làm một giờ này nước bao còn chẳng miếng mà nước bao na miếng mà nước say na đôi thay vậy miếng mà nước say na cát tôi bị chỉ hiền tệ mình đại miền miền tây bò rương cái phải đặt máu cứ rương khai khai thằng o dương con đặt bơi tầm nào á việc khai khai ở miền một quạt xa nè bò miền mũi tròn miền pi tròn miền bay giờ lấy sạc lấy nè á cục cho nòn cho ban tha khai dương nhập dương tao tha ô sa sa bút cái sa na chuyện lão tu sô tao vậy nè à lão dương chia chuyện khai tu sô tại dương cho con cháu India đi cho con cháu khai khai chân dương khai má cạn mau bị na anh em mìnhนึกค่าโอ้ใครยังการมาปีเนี่ยแต่การจะมุ้ยใส่กี่กับเปรี้ยทองไอ้กระทาเปรี้ยทองจังปีอินเดียแล้วครูทานจะ Hathaway เนี่ยนั่นชั่วโมงเลยยีจึงเลยยีคือชั่วโมงจึงเลยยีคือไม่ชั่วโมงนั้นจ้ะไม่No, lấy cái chua khoai nữa. À, niềng nó chua conเป็ด ấy, mai khoai chứ mấy miền niềng lấy gì chứ? À, mẹ học cao tí, bỏ. Nguyên mà ai à lâu khi ông chị kiềng ô mà cho mơ tao cái xe tao ô lây gì bên này thà ô chúng ta nói lây gì vậy khởi cái chân cừu sủa chân của quạt ở xa này là cọt đục này bạn này là bạn đặt màu cứ chân đi khai à nâng mình khai đây nâng ở đây để chân rap nâng á cứ mình khai đây cứ chân mình đặt màu hai rương tây và đa chan nâng à lâu rương tây và đa chan đàn và dân thả ô tây và đa chan tiếng à lâu đi dân ta mới khang chân chén với miên tây và đa chan đàn vô lấy vô thầy nâng ấy à lâu dân ta mới à lâu đi rương tây và đa chan là tranh màu vì nào mai cứ India cứ chân chén với miên tây và đa chan đàn chẳng á India với thà tây ra chắn cái tranh màu bị vì hay chén với thà tây ra chắn cái tranh màu bị vì chẳng này na tranh màu nàoเป็ดcái này nó nghe sao vô lấy chơi ba dân tàu ông cô quạt thông tầm bậy đăng tầm nâng cảเป็ดlâu India với thà với chuyện đam của mang sasna chẳng á lâu cru sủa bỏ với chuyện đam chừng mấy ông cô mấy việc miền ông cô quá đại âm nay chứ sao cru gì mà mặt đây đại âm nay nè cái mớ ở quay đây cái phơi bị đau á này anh khăng này anh ọt chá này anh cái đại thống cái mớ của tây này anh miền này khla cái mớ là sọc mái miền bờ xa ông cô tôi đắng á cái ông cô quạt nó thông trên cây nó lên hàn đầy phải chấm đó sao đại India về miền ở với thao với chuyện đau mà mấy việc miền ông cô quạt vì thao với chuyện đau nhóm tha ở đây tam khoa tăng chuyện đây nhé giờ này chuyện đau bây giờ miền là xa thông trên cây chiên sọc việc tiệt vô sạc là cái năng vô rụp rẹt cái nó mà tăng nơi luôn ai mình chắc thấy tha luôn ai chỉ còn khai tha luôn ai chia ấy là cầm ấy à lâu nó lơ một quạt xa mình đây nhé bà sụp rập à lâu dây to là tiệt rồi đôi riêng niệm chẳng mai em thả ô trong phụ niệm anh ấy môi thả ô trong côn và bột em thả ô trong chưa côn và bột côn nữa em thả lâu rồi trẻ nhưng mơ rụp dân mà dân đội niệm đông yêu đội mình nữ nhớ á đội mình nữ dương cho côn mà nữ dương cho côn trôn chuyện khai hai khai cho côn này là sasna những cái sasna pre en chẳng á côn pre ati tây
អង្គវត្តគឺកន្លែងព្រះអាទិទេពនៅបាយ័នគឺអង្គវត្តធំអញ្ចឹងណាឲ្យចាំពាក្យគ្រូណាបាយ័នណាធំដែរណាអញ្ចឹង ông ពាក្យបានឹងមិនន័យថាមេយន្តហ្នឹងមិនន័យថា technology ចឹងបានមានរូប4ហ្នឹងគឺអត់ដូចជាស្អែកឃើញហ្នឹងគឺវត្ថុស័ក្តិសិទ្ធិឃើញទេមានមុខ6ឃើញទេដែលគ្រូធ្វើឃើញទេនេះមិនដូចបាយ័នអង្គវត្តធំហ្នឹងហើយគឺដូចរូបអបឥឡូវគ្រូនិយាយរឿងម្ដងទៀតណាសិស្សទាំងឡាយឲ្យចាំពាក្យគ្រូណារឿងព្រះគោព្រះកែវដូនតាយើងបាននិយាយប្រាប់ពីតគ្នាគ្រប់ជំនាន់រឿងព្រះគោកែវហ្នឹងគឺមានកូនចៅប្រអិនស្អែកស្គាល់2នាក់រឿងព្រះគោព្រះកែវត្រូវនៅក្នុងពេលវេលាហ្នឹងណាសត្វតែមាន robot ចូលវ៉ាវអស្ចារ្យមែនតើណាឬព្រះគោព្រះកែវមាន robot គឺយន្តមនុស្សយន្តដូចថាគោយន្តនៅហ្នឹងហើយស្អែកពិចារណាមើលគោយន្តហ្នឹងមានវិញ្ញាណឬអត់ពេលជួលគ្នាជាមួយព្រះគោវាដឹងថាព្រះគោគឺខ្មាំងរបស់វាមានហើយគ្រូសួរអ្នកណាដែលជួយខ្មែរឲ្យភ្ញាក់ខ្លួនឲ្យដូរពីសម័យមួយទៅសម័យមួយព្រះអិនដឹងហើយប៉ុន្តែជួនជាតិមួយណាដែលជួយខ្មែរការទៅតាមវត្តសៀមស្បៃនេះខាតែយើងទៅអស់គុណវាដែលវាជួយឲ្យយើងយ៉ាងម៉េចវាឲ្យខ្មែរយើងណាដូរពីសម័យកូនប្រអិនព្រះគោព្រះកែវទៅកូនប្រអិនព្រះគោយួនវិញដើម្បីដូរវាជួយយើងឲ្យដូរសម័យដូរពេលវេលាឥឡូវរឿងហ្នឹងគឺចេះគោយួនគោរវ៉ានឹងគោយួនហ្នឹងជាវត្ថុស័ក្តិសិទ្ធិថៃនឹងយកឲ្យវិញវាថាណែហើយជាខ្មែរហើយឥឡូវគ្រូសួរជួនជាតិលេវជួនជាតិខ្មែរហើយជួនជាតិសៀមដើមរឹសចេញមកពីណារិះនឹងគល់ចេញមកពីណាខ្មែរជាងសៀមវាជួនជាតិខ្មែរវាជួនជាតិតាមរឹសតាមគល់ជួនជាតិខ្មែរជួនជាតិផ្សេងពីខ្មែរបើវាខ្មែរវាឈាមខ្មែរហើយយើងស្ដាប់ពាក្យវានិយាយណាសាយើងស្ដាប់ពាក្យវានិយាយណាខ្មែរយើងមកថាស្លាប់ងាប់ឥឡូវសៀមវាថាអន្តរាយអាហ្នឹងគឺពាក្យខ្មែរពាក្យសៀមអន្តរាយពាក្យអន្តរាយនេះគឺមិនតែស្លាប់ភាសាខ្មែរប៉ាត់សៀមនិយាយភាសាចឹងមានន័យថានិយាយភាសាដើមឥឡូវគ្រូយល់ថាពាក្យសៀមនិយាយថាចេះភួរជាងគួរមានន័យថាមិនភាសាខ្មែរកុហកបោកបាត់សៀមវាថាភួរឃើញទេជាងពេលសៀមនិយាយភាសាសៀមមកនិយាយភាសាសៀមនិយាយភាសាខ្មែរស្អីដឹងហ៎បើភាសាខ្មែរដើមយ៉ាងហ្នឹងស្អីស្ដាប់វាហើយណាពេលស្ដាប់ទៅស្អីនឹងនិយាយអានេះមិននិយាយភាសាសៀមនិយាយភាសាខ្មែរដើមយល់ទេប៉ុណ្ណឹងឥឡូវយើងតទៀតគ្រូនឹងបញ្យល់ស្អីដូចថាពួកលេវខ្ញុំថាលេវលេវអញ្ចឹងណាឥឡូវគ្រូសួរស្អីស្ដាប់ភាសាវាណាលេវនិយាយភាសាវានិយាយភាសាខ្មែរបើខ្មែរដើមហើយតើយើងទៅរឿងព្រះគោព្រះកែវទៀតរឿងព្រះគោព្រះកែវហ្នឹងស្អែកដឹងហើយគឺអស្ចារ្យមែនទែនគោចេញមកពីមនុស្សបង្កើតគោបានមួយគឺប្រោសមនុស្សគឺមនុស្សមួយគឺសត្វគោដែលមានវិញ្ញាណធម្មពលអញ្ចឹងណាចេះជប់ចេះហោះចេះហើរហើយពេលកន្លែងហ្នឹងសៀមឲ្យចង់បាននឹងគួរខ្មែរប៉ុន្តែគ្រូសុភម៉ាត់ស្ដេចសៀមគឺអ្នកណាខ្មែរនៅវៀងសៀមគេនិយាយភាសាសៀមនិយាយភាសាខ្មែរភាសាខ្មែរច្បាប់គេមកឲ្យនិយាយភាសាសៀមទេនៅវៀងបោះថៃហ្នឹងគេនិយាយភាសាខ្មែរដឹងទេតែខ្មែរលាក់មុខគេយ៉ាងណាខ្មែរលាក់មុខហ្នឹងហើយឥឡូវគ្រូនឹងនិយាយទៀតណា ហើយឥឡូវគ្រូនឹងនិយាយពីរឿងព្រះ
នៅក្នុងរឿងព្រះគោព្រះកែវហ្នឹងសែងចាំឲ្យច្បាស់ណាខ្មែរយើងបើស្ដេចទាំងពីរស្ដេចខ្មែរហេគ្រូពងនិយាយណាបែកអារម្មណ៍មកឲ្យព្រះម្ចាស់ người ta bao nhiêu ហើយគ្រូបរៀនមិនកើតអរគុណអរគុណឥឡូវហានី don't be late one slide អូខេឥឡូវរឿងហ្នឹងគឺចែកសាសទាំងឡាយរឿងព្រះគោព្រះកែវហ្នឹងគឺរឿងសំខាន់ណាស់សិស្សបើអត់រឿងព្រះគោព្រះកែវក៏ស្អីក៏មានវត្ថុស័ក្តិសិទ្ធិ smartphone ព្រះអ៊ីនធឺណិតបានដែរយល់ទេរឿងកាលាព្រះពុទ្ធហ្នឹងដូនតាយើងប្រាប់អនាគតកាលទៀតនៅក្នុងហ្នឹងមានរឿងព្រះគោព្រះកែវគឺកូនព្រះអិនហើយមានកូនយួនជាកូនព្រះអិនខាងយួនឃើញទេចាប់ជាតិហើយអ្នកណាដែលយកឲ្យខ្មែរអ្នកបរទេសចាំទេនៅក្នុងសម័យហ្នឹងគេថាសៀមគឺបរទេសហើយវាជាតាមគឺខ្មែរទេប៉ុន្តែចំណងហៅថាអ្នកបរទេសហ្នឹងយកវត្ថុស័ក្តិសិទ្ធិធម្មពលមួយឲ្យទៅខ្មែរយើងគេហៅកូយួនក៏ស្ដេចទាំងពីរហ្នឹងគេថាជល់គ្នាដើម្បីអ្នកណាស័ក្តិសិទ្ធិគេជល់គ្នាទៅក៏ក្នុងពេលវេលាហ្នឹងគេជល់ទៅព្រះកូយួនក៏អត់ខ្លាចថាឯងចូលមកឯងគូប្រអិនអញឯងគូប្រអិនដែរចឹងចូលមកចូលទៅក៏ជល់ដល់ព្រះគោមានរូបមានសាច់ឈាមក៏ឈឺក៏ខ្លាចក៏រត់មានន័យថាចាញ់ហើយខ្មែរយើងទុកអីនៅសល់អីសៀមមកយកអីឲ្យយើងយកគោយួនចាប់ថ្ងៃនឹងមកគោយួនគ្រប់គ្រងគួរខ្មែរហើយនឹងគួរឲ្យប្រវត្តិនឹងប្រទេសចឹងបានដល់សម័យនេះយើងមាន robot មានអីមាន AI artificial intelligence មានវិញ្ញាណឃើញទេហើយមានអីទៀតព្រះគោយួនគឺព្រះហើយឥឡូវក៏សូបធម្មពលព្រះគោព្រះកែវហើយទៅនៅគោយួនហ្នឹងហើយចាប់ថ្ងៃទៅសៀមទៅវិញហើយថាអូខេវាហោះប្រត់តាមអ្វីដែលចាញ់វាយកឲ្យចាញ់ទៅវិញហើយវាថាអានេះចាញ់ហើយទុកឲ្យខ្មែរទៅអីយកចាញ់ទៅចឹងគេយកទៅឲ្យវាទៅចាញ់ខ្មែរយើងទុកតែឈ្នះទេហើយបន្ទាប់មកឲ្យដឹងការពិតទៀតណាសិស្សបន្ទាប់មកក៏ខ្មែរយើងថានេះគោយួនពួកសបាយឌីខាប់ថាណែខ្មែរហើយយួននេះទៅគោយួនហៀចាប់ថ្ងៃនឹងមកខ្មែរយើងមានអីមានគោយួនមែនមានរថយន្តឡានយន្តមានយន្តហោះមាន smartphone មានអ៊ីនធឺណិតចូលស្រុកខ្មែរបដៅដែលចេញពីណាបរទេសចឹងណាហើយបរទេសគឺអ្នកណាគឺខ្មែរអាគៀងក៏ខ្មែរដែរចាំជឿហ៎ឥឡូវគឺយល់ភាសាពេលអាគៀងមកនិយាយភាសាលួវាថាអូ go get the law អញ្ចឹងណាហើយលួគឺអីលួមានន័យថាមិនភាសាខ្មែររបស់ប្រឆោតឲ្យវាមកជាងពេលយើងទៅទិញលួគឺសបាស់ត្រីដាក់នៅលើនោះរួចស្ទូចទៅវាលួឃើញទេយកលួមកវាហៅលួដែរណាភាសាអង់គ្លេសមានភាសាខ្មែរច្រើនណាស់ស្អីដឹងភាសាខ្លះគឺភាសាខ្មែរសពន័យដូចគ្នាជាមានន័យថាអាគៀងគឺអ្នកណាកុំភ្លេចរឿងតាមនីអីស្អីស្អីចាំពីអាគៀងនិយាយ bullshit វាប្រាប់យើងថាវាកើតមកពីអាចគោចឹងណាចៅតាអីស្អីវាចៅតាអីស្អីជួបពួកអាគៀងរត់ដល់វានិយាយថា bullshit man អាចគោវានិយាយចឹងវាដឹងប្រាប់វាប្រាប់យើងថាអញចេញពីអាចគោចឹងហើយជាបានស្អីមើលចម្រិតវាអាគៀងវាខ្លាំងយ៉ាងខ្មែរយើងទៅរៀនពីណាកាលនេះរៀនពីតានៃស្អីគេឲ្យអាគៀងបរៀនពួកយើងចាំហ៎សាច់បងខ្លាំងដែរគៀងណាឥឡូវយើងមើលពីរឿងតាមនេះអីសេលខនបាសាក់និងរឿងប្រកបប្រកៃនឹងនយល់ការពិតពីសម័យយើងហើយខ្មែរយើងចេះចាប់អារម្មណ៍រឿងព្រះគោព្រះកែវហ្នឹងក៏ប្រាប់ថារឿងព្រះគោព្រះកែវហ្នឹងបរទេសនឹងយករ៉ូបតឲ្យខ្មែរយើងដើម្បីយករបត់ហ្នឹងនឹងជួលព្រះគោព្រះកែវដើម្បី
ពេលព្រះគោព្រះកែវចាញ់ទៅធម្មពលព្រះគោព្រះកែវនឹងទៅចូលព្រះគោយួននៅខ្មែរយើងយកតែអ្វីដែលឈ្នះទេដឹងទេហើយប៉ុន្តែយើងមើលស្រុកសៀមស្រុកលាវស្រុកខ្មែរការពិតគឺស្រុកពីរហ្នឹងគឺរបស់ពួកបរទេសរបស់ខ្មែរឬក្នុងពលហើយពួកសៀមពួកលាវហ្នឹងគឺជាឈាមខ្មែរឬឈាមបរទេសដើមកណាឈាមខ្មែរយល់ទេតាំងពីដូនតាសូននេះមានប៉ុនខាងស្រុកថៃហ្នឹងជាខ្មែរដើមហ្នឹងជាខ្មែរដើមដូចយើងដែរបានអាណិតខ្មែរបានបង្កើតវត្ថុស័ក្តិសិទ្ធិមួយយកឲ្យខ្មែរទៅដើម្បីឲ្យជាក់ស្ដែងថានេះជាខ្លាំងយកទៅដើម្បីឲ្យប្រោះស្រស់ស្រង់សាសយើងឲ្យជារំលឹកមួយអានេះនៅចុងក្រោយថាព្រះគោព្រះកែវអត់ល្អទេសម័យដូរហើយពេលវេលាដូរហើយអញ្ចឹងណាយកអានេះទៅហើយខ្មែរយើងនឹងដូចថាមិនចង់ដូចថាវាឌឺវារឹងក្បាលអត់ចង់ផ្លាស់ប្រែជាបានគេឲ្យជួលគ្នាទៅឲ្យឃើញថារោបាត់ខ្លាំងអត់មានខ្លាចអត់មានញើតហើយមានវិញ្ញាណទៀតជាងពេលណាយើងទៅខ្មែរយើងទៅទុកឥឡូវពេលព្រះគោព្រះកែវគាត់ចាញ់ទៅខ្មែរយើងហ្នឹងមានសល់អីសល់តែព្រះគោយន្តហ្នឹងឯងជាបានសម័យនេះយើងមាន smartphone និងអ៊ីនធឺណិតដោយសាររោបាត់ហ្នឹងឯងយល់ទេក៏ខ្លាំងចាប់ពីថ្ងៃហ្នឹងមកស្អីមើលរៀនសិលយើងមិនទៅភ្នំតបែងភ្នំដងរែកភ្នំកលែនទៅរៀនសិលណាយើងរៀនតាមផ្លូវពីអ៊ីនធឺណិតពេទ្យពីចងាយបាញ់គ្នាស្លាប់គ្នាពីចងាយមកចំចេញពីប្រទេសយើងណាឆ្លងកាត់ពីចម្ងាយទៀតហើយយើងមើលកាលាណារឿងព្រះគោព្រះកែវគេបញ្យល់ច្បាស់ថាផ្លាស់ប្រែពីសម័យទៅសម័យមកពីសម័យព្រះគោព្រះកែវទៅសម័យរ៉ូបាត់សិនគោយន្តឈ្នះហើយចឹងមានន័យថារ៉ូបាត់គ្រប់គ្រងផែនដីហើយយល់ទេហើយខ្មែរយើងដូចអត់យល់សោះជា10នាក់មានបនដូចសុបគ្រូឥឡូវនេះខ្ញុំគឺត្រូវកំទេចសាសនាคล้ายគឺទេចសាសនាព្រះម៉ែកូរណូពុរិស័ទសាសនាពុទ្ធសាសនាព្រហ្មញ្ញសាសនាអ្វីគឺមិនពិតទេគឺត្រូវកំទេចឥឡូវគេសួរថាម៉េចយើងមិនដឹងពិតឥឡូវគ្រូសួរវិញតើដែរឆ្លងកាត់ទេដែរឆ្លងកាត់ព្រះម៉ែនគរទេដែរឆ្លងកាត់ព្រះពុទ្ធទេឃើញគាត់ទេដែរនិយាយជាមួយគាត់ទេអត់ដែរទេហ្នឹងគឺคล้ายហើយបើខាងផ្លូវសច្ចាងយើងសាសនាសច្ចាងយើងចង់ជួបតែស្អីជួបភ្លាមមកព្រិចមេឃចង់ជួបលោកគ្រូយើងអេលៀនមកព្រិចមេឃចង់ជួបពីអ៊ីនធឺណិតមកព្រិចមេឃជួបហើយចង់ជួបបាយជួបភ្លាមអញ្ចឹងណាចង់រៀនហោះភ្លាមចង់រៀនក្បាលខ្លួនក្បាលពុំភ្លាមចង់រៀនបាញ់គេស្លាប់ឯងរៀនភ្លាមបានភ្លាមស្អីគេចង់រៀនប្រោះភ្លាមអញ្ចឹងណាសាសនាសច្ចាងគឺសាសនាពិតមានតែទៀងត្រង់សាសនាទៀងត្រង់អត់មានវិវ័យតែស្លាប់ឲ្យរស់ឲ្យប្រោះឲ្យការពារអត់មានខុសស្ដីឡើយអញ្ចឹងនឹងឯងគឺជាសាសនាខ្មែរហើយខ្មែរយើងកើតមកពីណាកើតមកពីខ្មែរឬកើតមកពីឥណ្ឌាកើតមកពីខ្មែរសុបគ្រូដែលឲ្យច្បាស់ជាខ្មែរចាស់យើងជាតិនេះណាសើតែអែនជូនយើងណាឲ្យកើតមកជាខ្មែរយើងគឺសីវៈរបស់ខ្មែរហើយយើងគឺជាតិនេះភារកិច្ចយើងគឺសីវៈរបស់ខ្មែរហើយយើងការពារខ្មែរយើងត្រូវតាអ្វីដែលយើងរៀនពីខ្មែរយើងត្រូវចែករំលែកផែនដីចែកឲ្យគេឲ្យឯងដើម្បីនឹងឲ្យការពារកុំឲ្យវាសាបបើយើងមិនចែកគេវានឹងសាបយល់ទេសាអានឹងពាក្យការពារយល់នៃពាក្យការពារក៏មនុស្សខ្លះថាអូការពារមិនចង់អូលាក់អូមិនចង់ឲ្យប្រាប់អ្នកណាអានឹងហៅការពារនឹងហៅពលាយខ្មែរបើយើងចង់ការពារខ្មែរយើងត្រូវផ្សាយយើងត្រូវចែកឲ្យគេចែកឲ្យឯងចែកអស់គៀងដើម្បីគេឃើញគេដឹងគេឮអញ្ចឹងណាពីខ្មែរពីអង្គរពីអង្គរតូចអង្គរធំពីប្រពៃណីពីប្រវត្តិខ្មែរយើងណានឹងហើយដើម្បីការពារហ្នឹងយើងទៅសេជាសភៅយើងចូលយើងផ្សាយយើងបរៀនមនុស្សដតីសាសគឺសាសខ្មែរដែរភាសាទាំងអស់គឺចេញពីខ្មែរឲ្យដឹងខិតហើយយើងចង់ដឹងណាយើងមើលប្រាសាទផែនដីធំជាងគេមើលន័យថាយើងជាដើមវាធំចឹងហើយដើមតាមប្រពៃណីពីបុរាណមកអ្នកណាខ្លាំងជាងគេធ្វើប្រាសាទធំជាងគេមានតែអញ
ong ai anh miền bên nâng ở miền pi tây chẳng mang cha cha bịa tha nô muối miền là kla muối đẹp miền kla pi đây Nah, subgru. maiยังจะเชื่อพูดดาวบางกลุ่มมันนึกให้อ่ะพวกเจนแล้วกูเยี่ยประวัติเวทีเจนกระเรเจนมองโกเลียเจนทาเบเจนจะปนนึกเอาเจนปูนไปในขมายบอกพวกนุธรรมเต้าทาจะปนขมายยังถ่ายอันนี้ทาเขาให้เจนเวียปูนอ่ะอยู่เลยจะเลี้ยงตลอดจะปนจะเลี้ยงตลอดเจนเลี้ยงตลอดกระเรเจนตลอดมองโกเลียเลี้ยงตลอดทาเบแต่มวยได้ให้เปียเจนนั่งนะเจงมาปีหน้าจันcái prap dương bên này mìnhนึกcáiนึกmau bị tham pre chanอยู่เลยcái này nè hai mai dương tranh mau bị nà mai dương cái con pre tì tê đà cái tranh mau bị tham pre chan hai than mùi tiết cái than kia pre aki complete là tranh mai dương mau trên cái Lang kla. Kemau ke klang kla. đây này hả dạ á cha ban kêu thà ở vật xa mơ cả là về bạc lo dương nó có sập trâu dương nó mệt dương tám cả lá đại việt phở à lâu cả lá cứ ấy phở vul chăm sớm mai ở port nè sir và em ban prai chia rúp à port máu á đâm bay mà sang cuộc mai haiไปครูทานช่างมวยนึงอัดอยู่อะไรไกลนึงแล้วครูไปโยนตบเปลือยใส่จ้ะขมายยังจะซักแผ่นได้ยังมันจะซักขมายหนังปูได้นี่จะสมัยแผ่นได้สมัยปัจจุบันบ่ยังจะสมัยปัจจุบันจะขมายแผ่นได้ยังต้องระบายเมฆสากาวันแรกจะนอนนั่งขมายยังนอนระซอกขมายตรงเท้าบ่จ้องขมายใบเมฆสากาเราจะมีจะบกจะบอนNah, subgru. ជាងបើអែនបានប្រែណាហ្នឹងជាងបានយើងបើអែនឲ្យក៏ប្រែជាពលពួតហ្នឹងឯងចឹងណាជាងបានប្រាក់ខ្មែរយើងនៅក្នុងសម័យពលពួតហ្នឹងអីចឹងណាគេធ្វើច្បុកច្បល់តាមប្រវត្តិអង្គរណាយើងមើលរូបមានទេវៈសេវៈគេមានពោះគេវិលភ្នំមារូមិនមែនចាំទេហើយគេយកភ្នំមារូហ្នឹងទៅបវលចោះវល់ឡើងត្រឡប់lênឲ្យមានបញ្ហាដើម្បីឲ្យបែកហើយបែកមេឃសាកាពាក្យបែកមេឃហ្នឹងណាមេឃក៏ធ្លាក់មេឃក៏បែកទាំងអស់តែបែកទៅបែកខ្ចាយតែបែកខ្ចាយទៅដូចយើងព្រុសចឹងហើយទៅពេញផែនដីហើយសាប់តារៀងចប់ហើយ1000ឆ្នាំហើយសាប់តាមានគោមានសេះមានអប្សរាអ្នកប្រោះចេញមកត្រឹមត្រូវសោះទាំងឡាយរឿងហ្នឹងណានៅតាអង្គររឿងមហារបារាហ្នឹងណាឥឡូវសម័យខ្មែរយើងដូចគ្នាខ្មែរយើងមកចាប់គ្នាពេកគេថាប្រអែនថាឲ្យបែកពូជឲ្យបែកពូជបែកមេឃយល់ទេសើឥឡូវបែកហើយសម័យអាពួកហ្នឹងគឺពេលវេលាប្រអែនមកប្រោះយើងឲ្យបែកអញ្ចឹងណាឥឡូវមានបែកទៅខ្មែរទៅឯងបែកទៅនេះទៅឯងបែកទៅសុកនេះទៅឯងបែកទៅកាណាដាទៅឯងបែកទៅអង់គ្លេសទៅឯងបែកទៅបារាំងទៅឯងបែកទៅរុស្ស៊ីទៅបែកទៅកូរ៉េករួយជប៉ុនជពួយបែកទៅអូស្ត្រាលីញូហ្សេឡង់ឯងបែកទៅលេខទៅកាទៅហ្នឹងហើយខបអែនឲ្យចង់ឲ្យខ្មែរយើងបែកមេឃសាកាលោកនេះសោះឲ្យជាការជាខ្មែរមនុស្សផែនដីមានខ្មែរនគរទៀតទេយើងគឺសម័យនេះគេហៅថាខ្មែររដ្ឋខ្មែរផែនដីហើយភាសាខ្មែរផែនដីគឺឥឡូវខ្មែរយើងគឺភាសាផែនដីគឺនិយាយភាសាអីភាសាអង់គ្លេសពាក្យអង្គមួយម៉ាត់ហ្នឹងឯងអង្គអាចអញយល់ទេអង្គមានន័យថាភាសាប្រអិនហើយអង់គ្លេសsubgru ចឹងណាហើយបើស្អែងចង់និយាយជាមួយខ្មែរដល់ទេយើងនិយាយភាសាអីអង់គ្លេសរៀបសួរគ្រូរៀបសួរមកនេះមកនួយ
ចឹងណាអង់គ្លេសបើស្អីចង់និយាយជាមួយសាសដទៃយើងនិយាយភាសាអី អង់គ្លេសអេកឡងចឹងណាពាក្យអង្គមានន័យថាភាសាពាក្យអង្គអង្គអាចហើយចឹងយើងមិនអាចនិយាយភាសាចិនទេយើងមិនអាចភាសាជប៉ុនអីទេអត់ទេអង់គ្លេសបានស្ដាប់គ្នាបាននឹងគឺភាសាផែនដីគឺអង់គ្លេសដោយឯសេដែលគឺប្រយោជន៍រឿងព្រះគោព្រះកែវបានព្រះគោយន្តហើយបានសម័យនឹងមកចាប់ថ្ងៃនេះបានយើងមានព្រះអ៊ីនធឺណិតមាន smartphone មានឡានមានយន្តមានរថយន្តមានកោមានម៉ូតូយន្តអញ្ចឹងណាថាយន្តគួង2ណាយន្តគួង4យន្តហោះកោយន្តឥឡូវមានកោយន្តហើយស្អីស្រឡាញ់កោយន្តហើយវាជួយយើងគ្រប់ពេលអត់ចេះហត់ទេអញ្ចឹងលុយអីសោះហើយយន្តចេញមកពីណាយន្តចេញមកពីផ្លូវសច្ចំគឺផ្លូវវិទ្យាសាស្ត្រចេះបានស្អែកឃើញកូនចៅសច្ចំមានច្រើនឥឡូវគ្រូបញ្យល់ស្អែកកូនសៅសច្ចំគឺគ្រូពេទ្យចឹងណាគឺមេគ្រូវិទ្យាសាស្ត្រនៅវិទ្យាល័យយល់ទេសាគឺជាងយើងគឺអ្នកតើមានមឹងម៉ាត់ណាមិនចឹងធ្វើជួសជុលយន្តនឹងអត់បានហើយបើមានមឹងម៉ាត់បើមានពេទ្យតែធ្វើខុសវិកកន្លែងណាខ្ទុះម៉ាស៊ីននឹងខ្ទុះភ្លាមហើយស្អីមើលប្រាសាទអង្គរវត្តយើងហ្នឹងឯងលយមែនតើគឺវាចេញមកពីធម្មពលវិទ្យាសាស្ត្រហ្មងជប់មកហ្មងឃើញទេជា master technology ត្រូវគឺមានគ្រប់លេខគ្រប់ពួរនៅក្នុងហ្នឹងឯងអង្គរវត្តធំក៏ដូចគ្នាចឹងមកខ្មែរយើងថាអង្គរវត្តយើងសួរអង្គរវត្តអីតូចឬធំថាតូចអូចឹងក៏មានទៀតណាអង្គរវត្តមាន2ណាសិស្សនៅស្រុកខ្មែរមាន2ណាអង្គរវត្តតូចគឺអង្គរវត្តស្រីហ្នឹងឯងគេថាអង្គរវត្តស្រីប្រាសាទស្រីគឺធំប្រាសាទស្រីហើយមានអង្គរវត្តធំគឺបាយ័នហ្នឹងឯងបាយ័នព្រះអគីនឹងព្រះអគីគឺអ្វីគឺភ្លើងដល់ព្រះអ៊ីនធឺណិតក៏ព្រះអគីនៅក្នុងហ្នឹងដែរគឺអគីសនីយើងគឺព្រះអគីដែរឃើញឆេះឆក់មកថាមពលដែលគ្រប់គ្រងផែនដីអញ្ចឹងណាអញ្ចឹងបានពួកបាយ័នហ្នឹងគឺអង្គរវត្តធំហ្នឹងឯងគេថាបាយគឺបាយ័នមានន័យថា technology អញ្ចឹងបានរូបរាងដោយអត់មានមុខមានអីស្អែកដឹងការពេទ្យណាស់តែរត់ដឹងការពេទ្យណារឿងអត់មានរឿងអត់កបាំងទេនៅមុខស្អែកបើស្អែកឲ្យយល់កាឡាចឹងដល់មានអ្នកមានបនដោយសុបគ្រូចេញមកបញ្យល់កាឡាបំភ្លឺរឿងនេះដោយសាររឿងព្រះគោព្រះកែវហ្នឹងឯងរឿងព្រះគោព្រះកែវហ្នឹងឯងសិស្សយល់ទេប្រវត្តិបើកផ្លូវឲ្យយើងយល់ពីប្រវត្តិសាស្ត្រការពេទ្យដែលនឹងក៏ខ្មែរយើងបានផ្លាស់ប្រែពីសាសនាព្រះគោព្រះកែវពីរឿងមនុស្សជាប្រអិនទៅយន្តជាប្រអិនវិញទាំងវត្ថុស័ក្តិសិទ្ធិខ្មែរយើងជឿណាស់លើវត្ថុស័ក្តិសិទ្ធិហ្នឹងយល់ទេយល់សុគ្រូចឹងបានគ្រូបញ្យល់ថាស្អីមិនដឹងថាសៀមមកជួយខ្មែរអត់ដឹងខ្លួនព្រោះជួយយើងផ្លាស់ប្រែសម័យណាសាពីសម័យនេះទៅសម័យនោះវាជួយហើយសៀមគឺអ្នកណាសៀមមិនសោកនៅភាគក្រៅឲ្យដូចបរទេសប៉ុន្តែខាងក្នុងវាជាខ្មែរទេឈាមវាក៏ខ្មែរដែរខាងក្រៅវាឈ្មោះបរទេសប៉ុន្តែខាងក្នុងវាជាខ្មែរសុទ្ធដែរខ្មែរលាក់ខ្លួនមកហូបវាភាសាវាខ្មែរសុទ្ធតែមិនខ្មែរសម័យទេខ្មែរគួលថាខ្មែរគួលខ្មែររឹសថាអញ្ចឹងវាជាខ្មែរនិយាយភាសាខ្មែរដើមអញ្ចឹងឲ្យយល់ណាសិស្សទាំងឡាយសិស្សឯងឈប់សិស្សឯងក៏ខ្មែរសត្រូវយើងគឺចៅគៀងគឺអាសាសនាចៅគៀងអាសាសនាអីអាម៉ែរកូអាសាសនាពុទ្ធនឹងគឺខ្មែរសត្រូវខ្មែរយើងបដ យើងគឺខ្មែរសាសនាសច្ចាងបាំងបាត់គឺសាសនាទៀងត្រង់ហើយเราគ្រូបញ្យល់ទៀងត្រង់តិចណាទៀងត្រង់វាមាន2សាសទាំងឡាយទៀងត្រង់មួយគឺហៅថាជាមួយឆ្វេងទៀងត្រង់មួយទៀតគេថាអាជា
sẽ chám thang tiếng trong phẩu chia ở lâu chiaនឹងឆ្វេងខុសគ្នាយ៉ាងម៉េចសារទាំងឡាយពាក្យជាមានន័យថាយើងជាពីជំងឺយើងចិត្តយើងវាជាមានតែសុខភាពល្អយល់ទេយើងស្មោះជាមួយសុខភាពល្អហើយអាទៀងត្រង់ជាមួយឆ្វេងនោះវាបំផ្លាញសុខភាពមកអាផាប់អាស៊ីអារីអារ៉ាស្រីញីអូនបងគឺបំផ្លាញសុខភាពមកអានឹងហៅថាអាទៀងត្រង់ជាមួយឆ្វេងជាងស្អែកមើលកាឡាខ្មែរយើងមានពីរអាមួយទៀងត្រង់ជាមួយអាផ្លូវឆ្វេងមួយទៀងត្រង់ជាមួយអាផ្លូវជាគឺតាកតងជាមួយសុខភាពហើយពេញលក្ខណៈគេហៅជាបើសុខភាពមិនល្អគេហៅឆ្វេងមិនមែនឈឺមែនសុបគ្រូ សុបគ្រូ ចេះមកខ្មែរយើងមានពីរណាសុខភាពមានបែងភាគច្រើនសុខភាពកាយសុខភាពចិត្តសុខភាពគណិតសុខភាពអារម្មណ៍សុខភាពវិញ្ញាណយល់ហើយណាសិស្សយល់សុបគ្រូ ហើយខ្មែរយើងពេលមានការស្រីមួយអត់ចេះរក្សាទេយកមកខំតស៊ីយកមកហើយនៅផ្ទះហើយដើរចោលហើយពេលស្រីនៅមាននិយាយជាមួយណាថាគេក្បត់ខ្មែរយើងជាមនុស្សប្រុសនឹងហៅមនុស្សប្រុសឆ្វេងបើយើងយកមនុស្សមកចិត្តយើងមុននឹងយើងយកមកគេយើងសួរចិត្តយើងថាយើងអាចរក្សាគេបានអត់រក្សាសុខភាពគេបានអត់សុខភាពវាមានច្រើនយ៉ាងសុខភាពរូបកាយសុខភាពរូបចិត្តសុខភាពរូបគណិតសុខភាពរូបវិញ្ញាណសុខភាពរូបឆ្លងកាត់អញ្ចឹងណាអញ្ចឹងបងមនុស្សណាមិនចេះរក្សាមនុស្សមួយទៀតកុំយកគេមកចិត្តខ្លួនអញ្ចឹងណាចាំបងម្នាក់ណាចង់មានប្រព័ន្ធច្រើនណាយើងត្រូវមានរយរាប់ billion បើមានប្រព័ន្ធច្រើនបាទបើយើងមិនដែលមានលុយច្រើនណាយើងក៏មានប្រព័ន្ធច្រើនមុខទៅមកសៅអញ្ចឹងបានយើងថាមុនចាប់ដើមយើងប្រាប់គេត្រង់យើងក៏ប្រាប់គេថាយើងកូនទេវតាកូនព្រះយើងស្ដាប់ថាយើងជាកូនផ្លៃបួយយើងជាកូនរួមភេទយើងជាកូនអភ័យយើងកុំផ្សាយថាយើងជាមនុស្សល្អយើងមនុស្សអាក្រក់បើគេអាចទទួលអាក្រក់យើងបានគេអាចទទួលយើងបានហើយយើងជាប់គ្នាហើយយល់ទេសាទាំងឡាយយល់សុបគ្រូ ខកខ្មែរយើងឆ្លោះគ្នារឿងអីចៃទំលេខទីនិតចំនួនអក្រក់បាច់យកយកតាមមុនត្រូវខ្មែរយើងរឿងលោកផែនដីខ្មែរសាសសៀមសាសពេញផែនដីឆ្លោះគ្នារឿងអីរឿងរួមភេទហ្នឹងឯងបើស្រីមិនអោយមិនឆ្លោះគ្នាណែចឹងគ្រូប្រាប់ស្រីទាំងអស់ណាប្រុសជាកូនចៅឋានសួគ៌តណ្ហាទេចាំពាក្យសុបគ្រូបើចង់ឲ្យប្រុសសុបាយចេះបារាអាឡឹងអាណយចេះបើចេះបៀវាចេះបារាវាហើយនឹងបានសុខហើយរឿងរើក្រែងហ្នឹងគាត់10 20នាទីវាអស់ហើយវាឈប់រੂរឿងហើយតាហ្នឹងវាបានពេញម្ដងវារੂរឿងហាក់ស្លាប់ទៀតជាគ្រូចាស់គ្រូប្រាប់អស់តាហ្នឹងបធូរហើយស្អីក៏ល្អដែរប្រុសនឹងឋានសួគ៌គ្រប់ពេលវេលា24ម៉ោងគ្រូប្រាប់ឲ្យដឹងគ្រូប្រាប់ចំណុចហើយប្រុសខ្មែរទាំងអស់គឺផ្លៃបួយទេបើគេថាគេកូនប្រអែនណាកុំជឿគេមិនកូនប្រអែនខាងប្រអែនឋានសួគ៌គេជាកូនប្រអែនខាងឋានសគី5វាផ្លៃបួយសុបគ្រូផ្លេបបទាំងបានមុនឲ្យយើងយល់នឹងត្រូវយល់ពីអាក្រក់សិនដោយសុបគ្រូចឹងចាំឲ្យសុបគ្រូមិនចឹងសុបគ្រូធ្លាប់យូរអាស្អីអូនមុនឲ្យយើងបានគ្នាជាប្តីប៉ុណ្ណោះបងឲ្យយូរអាកូនតកតារួមភេទមកកាន់ហើយមកធ្វើចេះគ្រូធ្វើចឹងដើម្បីបង្ហាញថាមនុស្សយើងជាកូនចៅរបស់ពួកអភ័យច្រើនជាងគេយើងរស់ដើម្បីចឹងបើយើងមានទទួលអាក្រក់របស់យើងចិត្តបិសាចរបស់យើងមិនអាចទទួលទេវតារបស់យើងបានទេទេវតាក៏គឺយើងបិសាចក៏គឺយើងដែរចឹងបាទរឿងបរិសុទ្ធ
អារឿងមិនបរិសុទ្ធតាមអបិយនៃសាសនាវាមិនអាចមានទេនៅក្នុងលោកីនេះមនុស្សយើងស្អាតស្អំទេសាតាមអបិយនៃសាសនាមនុស្សយើងស្អាតស្អំអត់ អត់គ្រូ អត់ គេថាស្អាតស្អំដោយមនុស្ស ជាងយើងកំធ្វើស្អាតស្អំយើងជាមនុស្សផែនដីយើងជាកូនចៅរបស់រូមភេទយើងត្រូវទទួលការពិតបានយើងបានសុខបើចង់រៀនសិលគ្រូបរៀនសិលបើចង់មានអំណាចគ្រូឲ្យអំណាចស្លាប់រស់នៅលើដៃតាមផ្លូវក្នុងខ្លាំងណាស់សិនបើសិក្សាផ្លូវក្នុងយើងសិក្សាផ្លូវក្រៅអូតូមកជាបានគ្រូថាអត់ឲ្យជឿអីទេឲ្យឆ្លងកាត់យើងត្រូវស្ដាប់បណ្ដាំដូនតាយកមកគិតមើលអ្វីមកគិតមើលយកពាក្យគេមកគិតមើលហើយមកសាកមើលដើម្បីថាអ្វីគេនិយាយពិតឬមិនពិតសាកដឹងហើយពាក្យហ្នឹងមកប្រសោតពាក្យសាកប្រសោតពាក្យឆ្លងកាត់ពាក្យខុសគ្នានៃតែមួយឲ្យមកឆ្លងកាត់ឲ្យមកបានយល់មនុស្សមួយឆ្លងកាត់ខុសគ្នាមានមនុស្ស10ឆ្លងកាត់ដូចគ្នាទេជ្រួតជឿតាមអ្វីដែលគ្រូឃើញគ្រូមើលសិស្សគ្រូទាំងឡាយឆ្លងកាត់ខុសគ្នាពីសិស្សមួយទៅសិស្សមួយមនុស្សមួយចិត្តមួយមនុស្សពីរចិត្តពីរមនុស្ស10ចិត្ត10ខុសគ្នាចាំបានគ្រូថាឲ្យឆ្លងកាត់រៀងខ្លួនចោះយើងនឹងដឹងនិស័យយើងហើយអញ្ចឹងណានិស័យខ្លះថ្ងៃខ្លះវាមានតិចថ្ងៃខ្លះវាមានច្រើនថ្ងៃខ្លះវាអត់ហ្មងអត់ទទួលអីសោះមិនមានអីទេតែស្អែកយើងហាត់ទៀតខ្លះពួកថ្ងៃណាអត់អញ្ចឹងណានេះហើយគឺជាការពិតឥឡូវយើងនិយាយម្ដងទៀតណារឿងព្រះគោព្រះកែវសក្ខណ្ឌណាសាគឺរឿងមួយដែលឲ្យយើងឃើញតែមាន robot ចូលមកខ្មែរយើងបដ ாய் ពីខ្មែរបងប្អូនយើងដែរពីពួកស្រុកថៃគឺឈាមខ្មែរដែរឬគល់វាចេញពីខ្មែរជាងវាមិនជាមនុស្សក្រៅណានៅក្រៅវាជាសាសដតីប៉ុន្តែខាងក្នុងវាជាខ្មែរយល់ទេសាសទាំងឡាយវាគាត់ណាពីយើងចែកវាស៊ីហលមែនតើហលអាក្រក់ប៉ុន្តែ ស៊ីពូដែរពួកថៃ ខូចពវៀនអស់ហើយពួកថៃ អត់ទេអាហ្នឹងជារឿងវាទេសើអើយគ្រូដឹងរឿងតែមួយទេស្អែកឃើញឲ្យស្រុកថៃឥឡូវវាមានរឿងអីវាមានសិតតែពួកខ្ទើច្រើនខ្ទើនឹងវាមកពីណាព្រាយវាចូលព្រាយហ្នឹងវាកើតមកពីណាស្អែកមើលទៅម៉ាឡេស៊ីសិតតែគ្រូខ្មោចវាចាប់ព្រាយវាចាប់អីដាក់ឃ្លោកវាដាក់នេះទេវាសូត្រចូលវាឲ្យសោះថៃហ្នឹងពីដើមវាមិនចឹងណាវាប្រុសច្បាស់វាប្រុសតែយូរទៅព្រាយចូលដល់វាកើតជាស្រីចាំមកចាស់ពោធាណាសាចាំពាក្យគ្រូណាសាសខ្មែរសាសថៃសាសលាវសិទ្ធិពួកមុនគុំហើយកុំភ្លេចណាយើងក៏មានអ្នកចាញ់ចាលដែរសាសយើងគឺពួកម៉ាឡេស៊ីវាខ្លាំងណាស់សាពួកចាមហើយពួកហ្នឹងសិទ្ធិពួកគ្រូខ្មោចគ្រូអីពឹសពលណាហើយពួកវាក៏ឲ្យពួកខ្មោចស្រីនឹងចូលប្រុសនោះចូលប្រុសកាត់ផ្ទើយបដ ாய் ខ្លាំងណាស់ ចឹងបានគ្រូបរៀនស្អែកបើមានវងរស្មីការពារដូនតាយើងមានស័កមានយន្តដើម្បីការពារផ្លូវក្នុងណាសើកុំឲ្យអីព្រាយកុំឲ្យព្រាយអមនុស្សអីស្ថិតចូលចឹងណាតែវាស្ថិតចូលយើងហើយមានរឿងអីយើងមិនចម្រឹកយើងផ្លាស់ប្រែបដ ாய் ពីធម្មតាទៅមិនធម្មតាពីជាមិនទៅជាយល់ទេបាទតាមតែនឹងភ្លេចចង់នឹងបដិការផងទឹករបស់វាទៅនឹងគឺថាឲ្យមនុស្សតាទៅទូពងជ្រាយដល់ពេលចឹងទៅមានអ្នកណាគ្រប់គ្រងការពារទឹកដីត្រូវមនុស្សតាទៅត្រូវមានធម្មពលនឹងផ្លូវក្នុងធម្មពលនឹងគឺខ្លាំងចឹងបានបងខំបរៀនខ្មែរយើងហ្នឹងណាដោយថាបរៀនខ្មែរយើងទៅឲ្យចេះការពារដោយថាបងចឹងបងចង់សម្លាប់អ្នកណាក៏បានហើយប៉ុន្តែបងសុខចិត្តប្រើសិលយើងឲ្យចេះជប់បាយជប់ទឹកចឹងតាមគោលដៅសច្ចាំងមកបបប្រោះសោះស្រង់ជីវិតសត្វលោកយល់ទេកន្លែងហ្នឹងណា
ចាំពាក្យបងហើយមិនទៅកូនងាដែរថ្ងៃនេះដល់កូនងាដែរមិនរឹងគឺតន់ធំហើយឥឡូវដែរដល់មួយនេះមានប៉ាទេគេបានយល់ទេកូនងាហ្នឹងដល់ធំហើយឥឡូវនៅហ្នឹងស្រឡាញ់វាកូនងាហ្នឹងចឹងបើនិយាយតទៅទៀតណាសិស្សខ្មែរយើងសងៃគឺមានព្រាយចូលច្រើនចឹងមកកើតជាខ្ទើច្រើននោះបើពីដើមវាកើតមកជាប្រុសយើងប្រុសយើងចម្រិតប្រុសមានប្រុសត្រឹមត្រូវជាតិនេះតែសប្តាហ៍មានព្រាយចូលមនុស្សយើងចាប់ដើមមានអីសត្វចាប់ដើមស្រឡាញ់ប្រុសខុសព្រាយវាជាស្រីត្រឹមត្រូវព្រលឹងវាចូលស្ថិតជាមួយមនុស្សព្រលឹងហ្នឹងវាធ្វើឲ្យវង្វេងអូអានេះព្រាយចូលហើយអូមព្រាយនោះព្រាយនឹងអីអាប្រុសហៅអីទៅអសូរកាយអូបើស្រីនោះចាប់ដើមស្រឡាញ់ស្រីនៅអសូរកាយចូលវាហើយគេចូលហ្នឹងឯងជឿបាទយើងមើលសញ្ញាណាសិស្សការប្រុសស្រឡាញ់ប្រុសយើងមើលដល់ពីអូព្រាយចូលដល់ពីហើយយល់ទេសិស្សព្រាយចូលក៏ព្រាយវាជាស្រីវាស្រឡាញ់ប្រុសតែវាចូលស្ថិតឯណាវាស្រឡាញ់មនុស្សហ្នឹងហើយសួរដីសុខគ្រូចេះបានគ្រូខំបញ្យល់ណាសិស្សគ្រូបានបញ្ចេញថាពលបរិញ្ញាស័យជប់បាយជប់ទឹកដើម្បីអាស្រ័យមានគួនពលឺមនុស្សសច្ចាងបាងបាត់សច្ចាងមានមនុស្សទៀងត្រង់មនុស្សស័ក្តិសិទ្ធិណាហើយមនុស្សមានគួនពលឺតែចាងមានតែភ្លឺចាងណាភ្លឺណាបាំងគេចេះកបាំងខ្លួនគេចេះបាត់បែងគេមនុស្សច្បាំងណាសិស្សគេចេះកបាំងខ្លួនគេចេះសិលហោះហើរគេចេះនេះគេចេះជប់ម្នាក់ឯងឲ្យការអាចគោជប់ពីអាចគោការជាមនុស្សវិញឃើញគេចេះគ្រប់មានន័យថាគេចេះមើលកាឡាគេចេញមកគេចេះស្លាប់មនុស្សគេចេះប្រោះមនុស្សគេចេះការពារមនុស្សពិតសិស្សចេះ3ផ្នែកគឺទៅហ៊ានបដៅបាត់ស្រួល 4នឹងច្បាប់នឹងគឺទៅហ៊ានបដៅអញ្ចឹងណាហើយគ្រូមានឥឡូវនិយាយរឿងក្បាត់របស់សិស្សរបស់គ្រូពីដើមការគ្រូចេញមុខមកអមរដ្ឋាសាលិតអីហ្នឹងគេចេញពីពួកចៅគៀងទេគេមកស្នាក់នៅជាមួយយើងដើម្បីមករៀនធម្មអំពុលដល់គេឃើញយើងពេតទៅណាគ្រូនឹងដឹងថ្ងៃមួយគេនឹងក្បត់យើងខុសចាំពាក្យដើមរបស់គេចេញមកពីចៅគៀងគេមកសើពីយើងថាយើងដឹងអីយើងខ្លាំងយ៉ាងណាគេឃើញយើងខ្លាំងយើងពេតបានគេគិតថាអញយកក្បួននេះលូកយកវិជារបស់ស៊ុបគ្រូទៅបង្កើតធម្មពលដើម្បីគ្រប់គ្រងខ្មែរអត់ទេអាមុំអញជាស្ដេចណាជាស្ដេចវាបានទី7ណាចាប់ជាតិមកវិញខុសស្ដេចហ្នឹងណាគឺមានសិលមានដូចស៊ុបគ្រូអញ្ចឹងហើយមុខរឿងគឺដូចវាបានទី7អញ្ចឹងយើងតែមើលប្រាសាទវាបានទី7យ៉ាងម៉េចស៊ុបគ្រូក៏ដូចអញ្ចឹងដែរមិនឲ្យខុសឡើយហើយក៏មានអាលៀបពឿថាគេកាត់ដៃគ្រូចងដៃកាត់យ៉ាងម៉េចអត់មានទាក់ទងជាមួយអាហ្នឹងជារូបចល័តទេនេះជារូបពេតគឺវិញ្ញាណគ្រូនេះតែមានរូបមានដៃមានជើងឃើញទេមានសិលអាហ្នឹងអាមួយហ្នឹងជាតិមុនក៏វាមកលៀបពឿគ្រូដែរគ្រូសម្លាប់វាប្រហែលសារហើយប្រហែលជាតិហើយជាតិនេះវាតាមចងកម្មចងទាគ្រូឲ្យវាចងតាមចិត្តមកវាចង់ណាស់គ្រូញឹមណាស់ដឹងហេតុអ្វីទេគ្រូចូលចិត្តមានសត្រូវដើម្បីមានផ្សាញ់ចាដើម្បីចេញវិជាសិលគ្រូប្រាប់ស្រីរបស់ខ្មែរទាំងអស់ស្រុកខ្មែរពេញផែនដីគឺបោះខានគ្រូទាំងអស់មានន័យថាម៉េចលើកវិញគេដឹងតែគ្រូជាស្ដេចហើយប្រុសនៅផែនដីនេះគឺបោះគ្រូទាំងអស់ក៏គេជាតាហ៊ានទាំងស្រីរបស់ជាតាហ៊ានរបស់គ្រូជាសេវៈគ្រូយល់ពាក្យហ្នឹងឯងសេវៈរបស់ស៊ុបគ្រូស្ដេចវាបានទី7កំថាសាសអាគៀងកំថាសាសនេះសាសនោះគេឃើញគ្រូគេឃើញស្ដេចហើយគ្រូមិនចេះតែចាប់ជាតិនៅស្រុកខ្មែរគ្រូចាប់ជាតិនៅស្រុកអាហ្វ្រិកគ្រូចាប់ជាតិនៅស្រុកអាគៀងរុស្ស៊ីជប៉ុនពេញផែនដីហ្នឹងឯងមុខដែរច្រមុះឃើញទេស្អែកមួយច្រមុះគ្រូធំដែរមេឃដែរអញ្ចឹងណាក្បាលធំដូចគ្នា
ចឹងនិយាយតាមពេលគេថាដូចគ្រូដូចស្តៀងដូចស្ដេចហមនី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 មិនហមនីជាខ្ទើយវាមានព្រាយចូលវាមិនចេះសិលផង សុបគ្រូ ដាច់ពេជ្រមានតែមួយទេមានតែស៊ុបគ្រូគ្រូចង់ស្លាប់អ្នកណានៅកន្លែងណាគ្រូធ្វើមកព្រិចថ្មីក្រោកក្នុងពួកនឹងងាប់ហើយអ្វីគ្រូមិនធ្វើទី1គ្រូជាតិនេះគឺគេជូនមកគ្រូដើម្បីបរៀនសិលមកប្រោះស្រស់ស្រង់ជីវិតសត្វលោកតាមផ្លូវវិជ្ជាសិលយល់ទេ យល់ ហើយគ្រូមិនចង់ធ្វើអង្គុយលើបល្ល័ង្កឈឺក្បាលដូចជាតិមុនទេហេតុអ្វីទី1គ្រូវាអស់ទឹកពូជហើយខុសជាតិមុនគ្រូរួមភេទច្រើនពេកជាមួយគ្រប់ស្រីសូវវាអស់ហើយហើយជាតិនេះគ្រូជាមនុស្សសាមញ្ញធម្មតាហើយគ្រូសពចិត្តយកប្រព័ន្ធតែមួយគ្រូឆ្លាតទៀតគ្រូយកប្រព័ន្ធដែលមានកូនស្រាប់ដើម្បីយកមានប្រប្រើឆ្លាតទេសិស្សគ្រូមិនដឹកសារឯងទេសម្បូរឯងល្ងងណាចង់បានកំងបន្តពូស្អែងយកអីតពូចឹងស្អែងយកកូនក្មេងគឺកូនរបស់ស្អែងដែរក៏ជាតិមុនស្អែងមនុស្សនេះជាតិមុនមិនជាមនុស្សនោះគេបង្កើតពូខ្មែរយើងនៅដដែលទេមិនទៅណាទេសំខាន់គឺគណិតចិត្តចម្រឹករបស់កូននឹងដែលយើងអាចប្រោះវាបើប្រោះវាជាវាជាពូជយើងហើយពូជយើងគឺពូជជាយល់ទេមិនពូជឆ្វេងទេ យល់សុបគ្រូ ស្អែកបានបាយទៅមានកូនស្រាប់វាប្រើឆោតណាស់ស្អែកនេះហើយមានក្រុម Stargate ហើយមកអីទៅវិម៉ាយគឺដូចជារៀងនោះគេថាចេះវិម៉ាយជួយហើយជួយបងនេះវិម៉ាយមេម៉ាយអីនេះក៏បាយទៅស្រី នឹងមេម៉ាយបាយក៏ជាអង្គជាចឹង ក៏បាយក៏ស្រី អូយបាយចើកហើយមេម៉ាយក៏ស្រីត្រូវហើយជាទៅបរិយក៏ជាថ្នាំអញ្ចឹងណាហ្នឹងនេះស្អីនេះសម័យនេះមែនណាសម័យនេះគេឲ្យតម្លៃមេម៉ាយគេមកឲ្យទេស្រីកមុំវាមិនចេះអីទេវាមិនចេះរឿងរូមភេទរឿងក្រៅក្រេរឿងនេះរឿងនោះវាមិនចេះទេវាមានតម្លៃទេគេចូលចិត្តស្រីដែលធ្លាប់ឆ្លងកាត់ហើយចេះបរើដីពេលយប់ឲ្យជឿគ្រូណាឲ្យជឿគ្រូបខាងក្រេអស្ចារ្យណាស់ថ្ងៃហ្នឹងគឺបានសុខសាន្តដោយពាក្យចម្រៀងថាពេលជូនអូនទៅឋានសួគ៌ចាំម៉ោង 12 យប់ជូនទៅឋានសួគ៌ដែលបានសុខសាន្តអស់គ្នាអញ្ចឹងបើសុខសាន្តនៅលើក្រេថ្ងៃឡើងគឺប្រុសនឹងស្ដាប់តាមវិជាស្រីក៏ពេលវេលាបើអត់អាយុហ្នឹងអត់ឲ្យបានសុខសាន្តណាថ្ងៃហ្នឹងស្អែករឿងរੂរឿងស្អីហ្នឹងជាគ្រូចាស់ទៅចេះមកគ្រូប្រាប់អត់ក្បាំងហើយស្រីស្ដាប់តាមស្ដេចទឹកបគ្រូពេលប្តីទីឲ្យទៅកុំធ្វើញ៉ៃញ៉ៃធ្វើញ៉ៃញ៉ៃមានរឿងអត់បានសុខឲ្យឆ្អាតទៅឲ្យឆ្អាតទៅតាឆ្អាតក្រោមឆ្អាតដល់ពុះហ่ะអីស្អីឈប់រឿងហើយ24 ម៉ោងគឺថ្មីចឹងបើស្អីណាយល់ពាក្យគ្រូឲ្យដឹងប្រោះកំជឿដល់ទឹកហូរមិនចេះហត់ប្រោះស្បត់ឲ្យជឿកំជឿពាក្យនឹងឲ្យសោះប្រោះវាចេះហត់តើវាឆ្អែតឲ្យហត់ឲ្យឈប់ហើយហើយពេលវាចាស់ទៅឈប់ឃ្លានហើយជឿគ្រូចាស់ចង់បានចិត្តឥឡូវគ្រូប្រាប់អត់ក្បាំងពេលប្រុសនៅក្មេងស្មោះជាមួយតែក្មេងពេលប្រុសនឹងចាស់ពេញវ័យនៅតែស្មោះជាមួយតែក្មេងពេលណាចាស់ហើយនៅតែស្មោះជាមួយតែក្មេងគ្រូនិយាយខុសឬត្រូវសិនហើយត្រូវសុបគ្រូប៉ុន្តែគ្រូអាហ្នឹងក៏លេងសើចណាសិស្សទាំងឡាយឥឡូវគ្រូប្រាប់អត់ក្បាំងទៀតណាការពេតតាកាពេតប្រុសគឺជា slow day ឲ្យតែបានញ៉ាំឆ្អែតអញ្ចឹងណាខាងផ្លូវរួមភេទ slow day ហើយមិនទៅណាទេប៉ុន្តែប្រុសជាងគេទៅឆ្អែតហើយគេក៏រੂតាមនុស្សឆ្លងឆ្លើយប៉ុណ្ណឹងយល់ទេ
ដោយថាកំដរគ្នាប៉ុណ្្នឹងឯងប្រោះតាក៏ពិតគឺ slow ដែរមិនកាយគេពេលណាគេកាយគេអីដោយសារបានញ៉ាំធម្មតាគឺអញ្ចឹងណាសិស្សនៅយើងតែពេល clear ណារួរឿងហើយកុំថា clear ចំណៃឬ clear ស្រីអញ្ចឹងណាធម្មតាជើបើយើងជាប្រព័ន្ធគេឲ្យគេគ្រប់គ្រាន់ទៅគេមករស់ស្រីទេបើយើងបានគ្រប់គ្រាន់ហើយបានរស់ចេះតែរស់អញ្ចឹងណាហើយគ្រូខុសទេមនុស្សខ្លះបែកចែកបានមនុស្សខ្លះបែកចែកបានប៉ុន្តែកាឡាតែមួយទេអាហ្នឹងគ្រូបរៀនស្រីណាកុំគិតថាអូដាច់យើងនៅផ្ទះបោះយើងចេញក្រៅបោះគេកុំគិតអញ្ចឹងអាហ្នឹងគឺចិត្តឈួតទេអត់មានអញ្ចឹងទេតលៀមត្រឡប់ខ្មែរម៉ាត់ណាគឺម៉ាត់ហ្នឹងនេះយើងគឺកូនចៅមើលទៀងត្រង់ជាមួយផ្លូវចិត្តជាយើងច្បាស់ហើយយើងកុំឲ្យទៀងត្រង់ជាមួយចិត្តឆ្វេងយើងមិនកូនចិត្តឆ្វេងទេអាហ្នឹងខ្មែរយើងគឺសាសចិត្តឆ្វេងឬចិត្តសាសចិត្តជាសាសទាំងឡាយច្បាស់ចិត្តមួយណាជាងឲ្យយើងបើចិត្តជាហើយយើងទៅផ្លូវសុខភាពប្រសស្វងជីវិតសត្វលោកគឺសុខភាពទាំងអស់យល់ទេចឹងសុខភាពមិនចេះតែរូបកាយទេសារូបកាយវាទាក់ទងជាមួយចិត្តនិងគណិតយើងសុខភាពយើងណាសាយល់ទេចូលមុនឲ្យយើងយកមនុស្សមួយមកដាក់ខ្លួនយើងឃើញតែយើងអាចរក្សាគេអត់ហើយគ្រូប្រាប់ឲ្យថាកុំធ្វើបន់បើធ្វើបន់ត្រូវតែមានកម្រិតកុំចេះតែគេនាំអូមកបន់សពខ្ញុំស្អីសិស្សស្អីវាឆោតវាឈួតស្អីទៅបន់សពទៅចូលលុយស្អីទៅញ៉ាំការទៅចូលលុយបើស្អីស្រឡាញ់លុយកុំទៅគ្រូនិយាយតែប៉ុណ្្នឹងជឿថាបាក់គេមកគេខ្វល់អីបើយើងរៀបការគូននេះមកទៅណាមកទៅធ្វើម៉េចកុំឲ្យវាអស់លុយយល់ទេតែស្អីអស់លុយមិនណាជួយស្អីទៅគិតមើលណាបើស្រឡាញ់លុយពេកបង្ហាញសេចក្តីស្មោះជាមួយវាទៅវានឹងជួយយើងវានឹងនៅជាមួយយើងបើយើងចេះតែឲ្យគេលេខការឲ្យគេលេខការសាសាព្រះម្ចាស់ស្អីមិនធ្វើអញ្ចឹងស្អីនឹងអស់លុយពីខ្លួនអស់លុយអស់ជីវិតអស់ដង្ហើមអស់តម្លៃបើចង់ធ្វើបន់គឺនឹងប្រាប់អត្តកបាំងធ្វើបន់ឲ្យខ្លួនឯងចាស់ធ្វើបន់ឲ្យពុកម្ដាយឯងចាស់ហើយប្រាប់ម៉ែឯងខ្ញុំធ្វើបន់ម៉ែឯងកុំយល់ឲ្យលុយខ្ញុំឲ្យទៅវត្តខ្ញុំសម្លាប់ឯងចឹងណាក៏លុយយើងគឺយើងឈាមណាសិស្សគឺតម្លៃដែលយើងខំតរួទៅរោងចក្រគេជេរគេស្ដីគេធាក់ខំមិនខុសយើងតរស្មោះជាមួយលុយសំខាន់គឺគ្រូយើងស្អប់ណាស់បើខ្ញុំឲ្យលុយមកឯងយកទៅវត្តខ្ញុំស្លាប់ឯងអញនិយាយទៅអញត្រូវអត់អូនគ្រូអេចិត្តយើងសាហាវដែរវាក៏រឿងការពិតណាអូននៅក្នុងស្រុកគ្នាបច្ចុប្បន្ននេះយើងនិយាយតាមពេលនៃបច្ចុប្បន្នបានឲ្យយកទៅទៀតបាទអាហ្នឹងក៏រៀមគាត់កុំឲ្យគាត់ធ្វើអញ្ចឹងណាបាទហ្នឹងវាចាអូខេបងបញ្យល់កាឡាបងយល់នៃអូនឯងអាហ្នឹងវានិយាយពាក្យវាមិនសមហេតុស្វាវេខឥឡូវបងដូរពាក្យទៀតណាដើម្បីតម្រូវសិស្សទាំងឡាយទៅណាអូខេបងនិយាយថាចេះអូនមិនគិតមើលបកក្រោយសិនអូនឯងគិតដឹងចិត្តបងដែរថាបើយើងធ្វើបន់ឪពុកម្ដាយយើងឲ្យគាត់យើងក៏ឲ្យគាត់នឹងទិញចំណីទិញឲ្យទុកលុយទៅយើងមិនចង់ឲ្យលុយដែលយើងធ្វើនឹងឲ្យទៅមនុស្សដទៃទេឬទៅនេះអង្គយើងធ្វើបន់ឲ្យគាត់ចំពោះគាត់ទៅមួយយ៉ាងមឹងម៉ាត់អញ្ចឹងណាយើងបានផលយើងបានសុបាយចិត្តបើយើងធ្វើឲ្យគាត់ទៅគាត់យកឲ្យដល់នេះហើយយើងមានអារម្មណ៍យ៉ាងម៉េចឥឡូវយើងនិយាយពីអង់គ្លេសទៅអាគៀងទៅខ្ញុំឲ្យ gift អ្នកឯងហើយអ្នកឯងហ្នឹងទៅយក gift ខ្ញុំឲ្យទៅមនុស្សដទៃអញ្ចឹង how ដូចខ្ញុំអារម្មណ៍យ៉ាងម៉េចអ្នកឯងឲ្យតម្លៃ gift ខ្ញុំដែលខ្ញុំឲ្យអ្នកឯងយល់កន្លែងហ្នឹងហ៎ gift លុយជា gift មែនបនជា gift ហើយពាក្យអង់គ្លេសពាក្យបនគេថាយើងឲ្យអ្វីមួយយើងឲ្យ gift ហើយយើង gift GIFT ហ្នឹង gift មានន័យថាម៉េចសិស្សផ្សេងមកហៅសាក់កាដូអញ្ចឹងណាចឹងបើយើងគេឲ្យយើងហើយយើងទៅយកឲ្យគេជឿអ្នកដែលឲ្យយើងហ្នឹងមានអារម្មណ៍យ៉ាងម៉េច How do you feel you don't want to give this gift to this person they give it to someone else disappoint ត្រឹមត្រូវហ៎ចឹងលុយវាមានសាក់កាដូ
សាក់កដោយើងគិតអញ្ចឹងណាសាយើងគិតទៅគិតឲ្យច្បាស់យើងឲ្យសាក់កដោនេះមួយមិនទៅយកយើងឲ្យយើងឲ្យគេនឹងដើម្បីគេនឹងជួយខ្លួនឯងយើងគេនឹងយកអានឹងទៅប្រោះជីវិតខ្លួនគេប៉ុន្តែគេស្រាប់យើងឲ្យគេហើយយើងឲ្យមនុស្សដទៃ how do you feel អាហ្នឹងហើយបងនិយាយខុសយើងក្រោយយើងគិតនឹងយើងគិតតាមប្រពៃនេះក៏យើងគឺជួនជាតិអាគៀងដែរយើងត្រូវគិតតាមផ្នែកអាគៀងដែរអញ្ចឹងពីរផ្នែកអញ្ចឹង បងឯងនិយាយមិនខុសទេប៉ុន្តែបងឯងតែពាក្យមុនហ្នឹងវាសាហាវទេចឹងត្រូវហើយត្រូវចឹងបានបងដកឆ្លើយក្រោយបងនិយាយពាក្យតម្រូវចឹងណាក៏ភាកចាមនុស្សខ្មែរយើងសង្ហាយបាទយាយមកឲ្យអ្នកដទៃគេយកអាស្អីចឹងណាចឹងឥឡូវបងថែមមកពាក្យទៀតបាទឥឡូវបងថែមពាក្យទៅកុំឲ្យវាច្រឡំពេលមនុស្សធ្វើអញ្ចឹងទៅវាស្លាប់ចិត្តយើងហើយយើងជា support មែនទែនស្លាប់ចិត្តយើងបដៅយល់ទេដូចកបិតចាក់ទ្រូងចឹងហើយយើងងាប់មនុស្សខ្លះទុកអារម្មណ៍មិនបានណាកើតឈួតណាកើតឈួតទៅចាប់ដើមបិសាចចូលហើយបិចិត្តបិសាចចេញមកស្លាប់លេចស្លាប់កើតមែនវាមានសម័យនេះមនុស្សឈួតលឿនណាអូនតាគាត់ណា disappoint តិចស្អីចូលហើយខឹងតិចខ្មោចចូលហើយស្អីតិចបិសាចចូលហើយអាជួបបានអូនយ៉ាងណាអាហ្នឹងវាយើងឆ្លងកាត់ចាស់យើងនិយាយអីយើងប្រយ័ត្នពាក្យទៅសម្រាប់ឯងអញ្ចឹងបានយើងបានបងនិយាយអាក្រក់មុនទៅដើម្បីឲ្យយើងវែកញែកចាយើងយកនឹងគេមកនិយាយអូអានេះគឺរឿងបងដែរតាបងឲ្យអីមួយណាតាហ៊ានយកមនុស្សដល់ទីចិត្តបងណាចិត្តបិសាចរបស់បងចេញមកឲ្យថាថ្ងៃក្រោយឈប់ឲ្យវាហើយមានអារម្មណ៍ចឹងមកអញ្ចឹងណាអញ្ចឹងខ្លួនសង្អីហ្នឹងវាមានប្រវាអីទេបើថាយើងឲ្យទៅព្រោះវាអត់បានតែអត់បានប្រយោជន៍មានតែឈប់ឲ្យនឹងហើយថាស្លាប់បដៅស្លាប់ចិត្តនឹងបដៅស្លាប់ចិត្តឲ្យបដៅអញ្ចឹងណាបងមើលដែរពេលមនុស្សបីបងឲ្យអីមួយបងមើលមនុស្សនឹងដែរថាមនុស្សហ្នឹងយកទៅជួយខ្លួនឯងឬអត់ជួយខ្លួនណាបងថា yes បំណងបងគឺអញ្ចឹងយើងឲ្យអ្វីឲ្យមនុស្សមួយហ្នឹងដើម្បីឲ្យគេយកអ្វីដែលយើងឲ្យមកប្រោះខ្លួនគេមករីកចម្រើនយល់ទេហ្នឹងហើយ not reach around someone else មិនរីកចម្រើនអ្នកណាក្រៅពីខ្លួនរីកចម្រើនខ្លួនគេហ្នឹងហើយគឺថា my gift to you អញ្ចឹងណាអ្វីដែលខ្ញុំឲ្យទៅអ្នកឯងដោយតាអីសេក៏ជប់ដាវជប់ពេងជប់អីឲ្យទៅមនុស្សកូនសៅគាត់ដើម្បីមកយកឲ្យពេងនឹងដាវនឹងឲ្យទៅមនុស្សដទៃណាយកនឹងមកការពារខ្លួនមកជួយបើកផ្លូវដើម្បីធ្វើតាណាទៅដល់អង្គរសុខសាន្តហើយនឹងអាចការពារអង្គរយល់ទេជំនាន់ហ្នឹងជំនាន់នេះគេហៅថាយើងការពារប្រទេសជាតិហើយបើយើងជំនាន់ធំធេងនេះការពារផែនដីពិភពកាយយើងអញ្ចឹងណាចឹងបានគ្រូបានបងជប់សារឡាយជប់drone ពីគេអាចបែងភាគច្រើនសារឡាយអាចការពារផែនដីពិភពកាយបានហើយយើងមានផែនដីយន្តទៀតលោកខែយន្តដែលយើងជប់យើងអាចប្រើដើម្បីបាញ់ពួកពិភពកាយដែលមិនដែលចង់ជិះជាន់នៅពិភពកាយយើងបាញ់ពួកវាបានអញ្ចឹងណាហើយលោកគ្រូអៀនគាត់ហាមដែរកុំឲ្យតម្រង់អាវុធអស់នេះគាត់ព្រៀនយើងតម្រង់ទៅថាហោះរបស់គាត់ថាអស់នឹងបាញ់ថាហោះគាត់ថាខ្ទុះមែនវិញចេះសិស្សទាំងឡាយរឿងលោកគ្រូអេលៀនគឺស្រួលណាស់យើងមានធម៌ពលចាប់គាត់បានដែរហើយក៏ខ្លាចយើងដែរក៏ខ្លាចហើយក៏ប្រាប់គាត់ថាក៏ខ្លាចយើងដែរក៏រៀនប៉ុន្តែក៏ខ្លាចយើងដែរក៏យើងខ្លាំងដល់ហេតុអ្វីនេះសិស្សថាហោះគាត់ណាគឺធម្មពលផ្សេងចូលពេញពេកវាចាប់ដើមអង្គើភ្លាមវាចាប់ដើមត្រឡប់ទៅលិនភ្លាមបើស្អីបាញ់អាសារឡាយគឺdroneចំថាហោះគាត់ណាគឺដូចចឹងហើយដឹងហេតុអ្វីហ៎បច្ចុប្បន្នមនុស្សយើងវាត្រូវរូបយើងពេកបានស្អែកបានមកឈឺឬមួយម៉ោងក្រោយអីបានមកឈឺតើមែនវាឈឺខ្លាំងមែនតើបើខាងគាត់ដូចគ្នាទេគឺរហ័សជាងឋានយើងទៀតcause អ្វីដែលស្អែកគឺផ្លូវក្នុងហើយថាហោះគាត់គឺប្រើធម្មពលផ្លូវក្នុងដើម្បីរត់នឹងថាហោះគាត់ធ្វើពីដែកប៉ុន្តែវាឆ្លងប្រភពតាមផ្លូវក្នុងយល់ទេពេលណាវាឆ្លងប្រភពតាមផ្លូវក្នុងផ្សែងប្រើអាវុធផ្លូវក្នុងដូចកបាំងតោកាប់សាច់អញ្ចឹងភុងដាច់មកហើយមនុស្សក្នុងថាហោះហ្នឹងរបួសនឹងស្លាប់ទៀតយើងបានគាត់ថាគាត់បរៀនយើង
เขาตามกับเป็ดอาศัยទាំងឡាយលោកគ្រូអេលៀននៅឋាននេះអត់បរៀនទេអាវុធអស់នេះដឹងលោកគ្រូឋានណានេះបរៀនយើងលោកគ្រូអេលៀននៅអនាគតកាលបរៀនសូចាំពាក្យណាលោកគ្រូអេលៀនសម័យនេះអត់ចេះជាងលោកគ្រូអេលៀននៅសម័យអនាគតកាលទេ Betul Sopo Guru. ប៉ុន្តែទោះបីយ៉ាងណាយើងគោរពលោកគ្រូតាំងពីលោកគ្រូអេលៀនសម័យនេះបច្ចុប្បន្នហើយសម័យអនាគតប៉ុន្តែលោកគ្រូសម័យបច្ចុប្បន្នគាត់អត់បរៀនទេខាងសិលមានគឺយើងគិតមើលណាមានលោកគ្រូអេលៀនណាស្អីជាគាត់ក្នុងសម័យនេះស្អីរៀនសាសយើងឲ្យបាញ់ថាហោះយើងឲ្យលាយឈួតហើយ Terang Sopo Guru. ហ្នឹងហៅថាឲ្យដើរមកចាក់គ្រូហើយបាទ អូនតាមប្រសាសន៍របស់តែចឹងណា បាទ ដូចពួកជំនឿបរទេសអីពេលគេការកូនការចៅអីតែយើងហៅទៅគេអាទៅការអីបានលុយពីពួកហ្នឹងអត់ទេ អត់ទេបាន gift ចានឆ្នាំងកែវទៅបីនៃខ្មែរទាំងអស់ អត់មានឲ្យលុយចងជាលុយចងជាអីគេចងជាបដោជារបស់ ហ្នឹង វាថាការសំភារៈសំភារៈ នឹងប្រពៃណីខ្មែរឥឡូវគ្រូសួរស្អែកតាំងប្រពៃណីខ្មែរសុទ្ធណាពិតណាតែគេចង់មាសចង់ប្រាក់គឺចងឆ្នាំងចងសរងចងអាវចងកសែងចងកម្មាតាមប្រពៃណីខ្មែរ Jangan Sopo Guru. នឹងហើយចាំពាក្យគ្រូឯអាគៀងតាក៏ពិតជាខ្មែរចាំពាក្យគ្រូយាយ Cekma. ហើយមិនបានយាយចឹងជាងស្អែកមើលតលៀនប្រឡប់ពីតាំងពីបុរាណហើយមើលតលៀនប្រឡប់ខ្មែរតាំងពីបុរាណដូចគ្នាឬមិនដូច Doi Sopo Guru. ប៉ុន្តែអ្នកខ្លះដូចម៉ៃនេះភាសាចងលុយភាសាគេខ្ជិលទិញអីឲ្យទៅឲ្យ ហ្នឹង មានឬក៏ទីមួយទៀតគ្នាការកូនការអីនេះគេធ្វើកម្មវិធីអស់លុយអស់កាក់ច្រើនអញ្ចឹងទៅយកចងទៅគេយកទៅសងដល់ការគេអញ្ចឹងណា ហ្នឹង ខ្លាចអស់ខ្លាចរីកខ្លាចអីចឹងទៅ ហ្នឹង វាណាទៅតាមប្រពៃណីទៅតាមជំនឿរបស់ការផ្លាស់ប្រែពីសម័យកាលមួយទៅសម័យកាលមួយ ហ្នឹង អញ្ចឹងប៉ុន្តែពួកគេវាអត់សងជាមួយទេគាត់ខ្ញុំនិយាយអញ្ចឹងណា ហ្នឹង ការវាគឺនៅតែផងជារបស់យើងទៅការកូនឬចូលរ៉េស្តូរ៉ាន់ចូលអីយ៉ាងណាក៏ដោយក៏វាអត់ចង់រួចយើងដែរហើយវាចងជារបស់ ហ្នឹង គេថាជាអនុស្សាវរីយ៍ជា ជាជូនពរដល់ខ្មែរយើងចឹងខ្មែរយើងគេចែកកូនគេចែកចានចែកឆ្នាំងហ្នឹងចឹងកន្លែងហ្នឹងឲ្យចែកពីកូនខ្មែរយើងថាចែកចានចែកឆ្នាំងអឺ មិនបងចៅទៅតែរបស់កូនណាអូមិនស្អីចាបងកូនណាអីយើងទៅគេទៅគេវិសាលដូចខ្មែរយើងថាទៅបងប្រកបថាប្រកបកូនណាចាគេដាក់ចង់ទៅគេទិញទៅកៅអៅតែគ្រឿងប្រដាប់ប្រដារបស់ពេលទៀតមកពេលពីអៅចាហ្នឹងចង់ជាលុយជាកាក់ទេរូបពេលលំឡងពេលហ្នឹងគេដឹងថាប្រែពុកហ្នឹងគឺត្រូវការរបស់អស់ទៅប្រែអត់មែនអត់ ហ្នឹង Bah. អញ្ចឹងទៅកូនចាគេទិញកាដូឲ្យជាអនុស្សាវរីយ៍ជាទៅឲ្យកូនស្រីទិញបាត់របស់ស្រីទៅកូនទិញរបស់ប្រុសទៅចាគេពីចៅពេលតែបើស្ពេបើអីតាមក្មេងដែលទីខុសការរបស់កូនហ្នឹងគេទិញសម្រាប់សាយទៅអីទៅ ហ្នឹង អញ្ចឹងអូ វាល្អដោយសារខ្មែរយើងเราវក់លុយពេកទៅបនលុយទៅបនលុយចឹងខ្ញុំចង់ទៅបនខ្ញុំឆ្លាញ់លុយខ្ញុំខ្លាំង ហើយគឺគេពិបាករងទី1 លុយវាពិបាករស់ណាអូនធ្វើរោងចក្រគេជេរគេស្ដីគេធាក់ត្រឹមតែបាន$1អូនឯងគិតមើលណា បានមករៀលមកវាហើយដល់ទូកៅដល់គ្នាវាមានកម្មវិធីច្រើនពេកហើយលេងមួយថ្ងៃបកា3រោហើយ1រោសិតតែ3 4 5 10000វាអ្នកខ្លះវារលុយចងមិនបានអ្នកខ្លះដល់កាត់ចងការគេវាជាពាក់មើលអ្នកទូទៅមកបើសិនតែយើងជាពាក់ចំណងការគេអាហ្នឹងវាចាំបាច់អីវាទៅចងគេទៅគេអ្នកខ្លះទៅអត់เป็นពាក់ផងចាំបាច់គេទៅស្អី ហ្នឹងណូគិតចឹងក៏ខុសហើយគិតបងមកបាយគិតចឹងខុសហើយបង
គេពាក្យចាស់ពោលថាធ្វើអីក៏មកហួសកម្រិតណាមានន័យថាខ្មែរយើងត្រូវចេះថាទេដែរអូខ្ញុំអត់លុយទេបើខ្ញុំជួយរឿងយកបដិមិនចង់ទេខ្មែរយើងត្រូវតែដូរត្រឡប់យើង គេថាចាគេថាអូនទៅចងគេវិញទៅដល់យើងមានជំនួយពីអីគេមកវាវិញចឹងណាគេចឹងណា កុំគិតចឹងអីគិតចឹងន័យថាយើងចង់បានពីគេដូចលេងលបែងចឹងណាលបែងគេថាយើងទៅយើងលេងមែនយើងលេងនៅបានលុយមែនទេទៅលបែងណាមានស្រូបយកយើង បងឯងអត់ចូលពីប្រវត្តិខ្មែរគេចងការដូចថាឥឡូវគេទៅការយើងគេដាក់ជីយើងចងអីគេ50000គេមកអញ្ចឹងណាយើងចង50000ហើយអ្នកគេមកការខូនយើងវិញថាទៅបើមិន50000បានតែគេទៅសេទៅមកមិនតែគេចងគេចងគេចង ឥឡូវអូខេឥឡូវខ្ញុំចង់និយាយគាត់លៀនត្រឡប់អូនឯងជាខ្មែរអាគៀងបងជាខ្មែរអាគៀងសុកូនសម័យនេះវាខ្វល់ឯងទាំងអស់ហ្នឹង អូខ្មែរអាគៀងសម្រាប់អូនណាសុំគេអូនតែមួយឆ្នាំតន់បានការមួយក៏ ត្រូវ អូនចាំប្រាប់ម្ដាយអូនណាម៉ែបើអូនពេកគាត់ថាអើយកូនឯងម៉ែមួយឆ្នាំនេះដល់1000ទៅអត់ទេកូនការគាត់ការទៅមួយថ្ងៃចង់20 30នាក់អាកិច្ចទៅដល់វាស្រែដល់វាផ្ញើទៅគាត់ទុកទៀត ចឹងយើងអាចថាទេបានណាយើងអាចថាទេបានណាចឹងណា ដល់ពេលអានេះបាទជាយ៉ាបងឯងពីផ្សេងចឹងពីផ្សេង អាហ្នឹងឯងបងនិយាយតាមការពេតតាមកម្រិត នៅដាក់ពីអូននិយាយ និយាយមក ចឹងទៅ អុយបាត់ខ្មែរ នៅស្រុកខ្មែរដូចម៉ែខ្ញុំបែបរលុយវិសោទេមើលទៅ នឹង អត់លាយអស់មើលឯងខ្ញុំនិយាយណាបាទហើយកូននេះអានេះថ្ងៃនេះការ3នេះបង2ទៀតគាត់ថាជួនកាលអត់មានទៅញ៉ាំទេការច្រើនពាក់ពីញ៉ាំទេគាត់ទៅចូលទៅរោងនេះចងដៃឲ្យចេញទៅវិញមក គាត់ចង់$10ទៅមក$15 ទៅ ខ្ញុំថាអត់មានក្រៅ10ទេ មិនចឹងខ្ញុំមិនលេងជាមួយទេចឹងខ្ញុំថាខ្ញុំស្រឡាញ់លុយខ្ញុំ គាត់ថា អូនញ៉ាអានបងយល់អូនឯងប៉ុន្តែចិត្តបងណាបើបងមានលុយបងសុខចិត្តយកឲ្យកូននឹងប្រព័ន្ធវិញវាបានផលវាបានឲ្យធ្វើបងរីករាយវិញពេលហ្នឹង តែចេះចឹងហើយដល់ធ្វើមិន បើធ្វើមកយើងដល់កម្រិតខ្លួនទៅ មកទៅធ្វើចឹងដើម្បីតាក់ទាញញាតឲ្យបានច្រើនចាទីមួយថាទៅដល់ឲ្យទៅចឹងទៅគេស្គាល់ច្រើនវាទៀតច្រើនចាបើថាលុយមុខយើងលុយទៅយើងវាអត់ទេដល់ពេលយើងអត់ទៅតែពិបាកមើលមុខគ្នាអញ្ចឹងណាហើយយើងក៏ទៅគេថាមើលមុខគ្នាដល់គេហៅឲ្យទៅលុយ បងយល់ទៅជួបមុខគ្នាពិបាកណា អូខេបងស្ដាងល្អឲ្យតែបងនៅថប់អាមេរិកណាក្តិតបងវាខុសគ្នាពីពួកខ្មែរទៅលៀនត្រឡប់បែបយើងវាខុសគ្នាអញ្ចឹង ស្រុកអរតែនេះខាងយើងមានស្នាគេថាវាអត់មានការបន័យនៅស្រុកខ្មែរអញ្ចឹងណាយើងធ្វើការយើងនឹងបងតែខ្លាយញ៉ាំតិចមកហូបញ៉ាំខ្លួនឯងហើយចិត្តគូនឹងពិសាពេលខ្លាយទូរស័ព្ទខ្លាយឡានខ្លាយផ្ទះចិត្តតែប៉ុណ្ណឹងឯងយើងអត់មានទៅមានអីណាបងទៀតអីទៅពេលវេលាចឹងដល់ធ្វើការនៅផ្ទះធ្វើការមកផ្ទះតែប៉ុណ្ណឹងឯងចឹងទៅណាទូរស័ព្ទតែតាំងហើយកូនការអីហ្នឹងទូរស័ព្ទថាបិទកាំងស្គាល់ចិត្តដល់ប៉ុន្តែគឺគេច្រើនគេអត់សូវមានអ្នកការទេនិយាយថាណា គេគាត់ឡើងខូតមួយផ្លេតហ្នឹង គេធ្វើចាគេធ្វើតែគណៈបែបសាមញ្ញណាក្នុងនោះគេនិយាយថាគេគាត់ចង់តាមធ្វើទៅហើយតែជាការគេអ្នកណាគេមានលុយច្រើនក៏គេធ្វើទៅនិយាយចឹងតែការម្ដងគេចំណាយរាប់ម៉ឺនណានិយាយណាមកដល់ដល់ឥឡូវដល់ជុំ1000ជាងហ្នឹងដឹងខ្ញុំដឹងដែរថាឥឡូវសម័យនេះមិនដឹងថា1000ជាង2000ខ្ញុំដឹងដែរតែដឹងថាគេការគេនៅសង្គមមិនទេ ប៉ុន្តែប្រយ័ត្នណាអូនការសោកអាមេរិកយើងណាអាភាគច្រើននៅខ្មែរជួបគ្នាបាញ់គ្នាហើយរាល់ដងចាំបាទគេខ្លាចណាអូខ្មែរខាងនេះតាណាអូពីដើមអត់បានបាញ់គ្នាស្លាប់គ្នាមកនៅក្នុងកន្លែងរោងការ មាន security យាមគេមាន security យាមបារិកាយាមបើយើងផឹកជ្រុលគេអត់ផឹកជ្រុលទេមានកំណត់ខាងខ្ញុំគឺអត់ដែរមាន ណា តែខ្ញុំពុកលោកទៅការគេនៅទីកាដែរមានបាច់តែចឹង អត់ចំនួននេះមិនសូវអីទេប៉ុន្តែចំនួនមុនណាអូ my god ដឹងតែទៅរបួសងាប់មួយហ្នឹង
ខ្មែរយើងចុះសិនណាឲ្យនិយាយគ្នាតអូនច្បាយបងឲ្យខំផ្លែតចុះសិនណា Hello? Hey, what's going on? Hey, I'm gonna ask for the hours. Yeah. Saturday, Sunday double. Yes, I can. Okay, and then for which day, at 2 o'clock. Mm-hmm. Yes. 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 Next Wednesday at 1 o'clock. That be too much in the future. Let's remind me on that day because I might forget. Okay, y'all fine. All right. Next day. Yeah, I'm good at 2. Yes. Okay. All right. So I hit down for double, then I'll remind you about Wednesday. Okay, sure. Thanks. Okay. Thank you. Okay, no problem. Bye-bye. Nên còn cái dòng mình không qua này trong đây gọi là không nên tập bài còn chịu tập các bài cho nó các bạn sẽ là យើងត្រូវតែមើលណាសាទាំងឡាយយើងត្រូវយើងវិញដែលយើងឆ្លងកាត់នៅកន្លែងបច្ចុប្បន្នយើងបើអ្នកស្រុកខ្មែរគេឆ្លងកាត់មួយយ៉ាងគេយើងត្រឹមត្រូវបើតែជាសុបគ្រូស្ដាប់ទៅវាត្រឹមត្រូវខុសគ្រូឆ្លងកាត់ខុសគ្នាយល់ទេសូគ្រូមិនអាចប្រៀបធៀបបានទេជាមួយពួកស្រុកខ្មែរហើយស្រុកខ្មែរក៏មិនអាចប្រៀបធៀបជាមួយពួកខ្មែរនៅស្រុកអាមេរិកបានដែរត្រឹមត្រូវអូនបីនៃខុសគ្នា Nên đây một bài gia đình đi ăn bây đây được mai đó từ đây là hàng càng để mày không được thấy không mày cùng là mai អាកៀង không đặt cục kém còn tài là ខ្មែរយើងគេថាចេះឲ្យយើងដឹងកម្រិតខ្លួនបើហួសកម្រិតវាអាចធ្លាក់ទឹកពាក្យហ្នឹងណាពាក្យចាស់គេប្រាប់យើងមែនមែនអូ មែនគ្រូ ចឹងយើង គេថាកុំឲ្យយកបាឡាដាក់អន្ទ្រូងយើងដឹងហួសកម្រិតហើយយើងក៏មកថាអាជាមួយគេយើងថាអត់ទេបងខ្ញុំសុំទៅខ្ញុំហួសកម្រិតបើសិនណាខ្ញុំទៅរៀបការខ្ញុំចង់ទៅពេលនេះទេបើពេញចិត្តខ្ញុំមិនអាចទៅបានទេយើងប្រាប់ចឹងទៅតែខ្មែរយើងខ្លាចចិត្តខ្ញុំថាអត់ខ្លាចចិត្តទេខ្ញុំនិយាយត្រង់តែនិយាយប្រាប់ថាគេចង់បណ្ណាទៅដល់ថ្ងៃការគេចង់គេមកស៊ូយើងថាចង់ប្រហែលទេใครអូនឯងថាមិនឲ្យដូចថាមិនឲ្យក្រុម10រៀលជាងកាលយើងមានទិញទួយគេមកគេចេះអូនទៅដល់យ៉ាងម៉េចប្រហូបចេញមកដល់គេថាតែគេថាតែគេមកតាមតម្លៃទឹកលុយនិងតាមសម័យកាលដល់ពេលមួយទៀតគេមើលចឹងណាបានបាត់យកពីអូនជាគេថាអូសម័យនេះចង់តម្លៃប៉ុណ្នេះណាក៏គេចង់ប៉ុណ្ណឹងដែរចង់ពីចឹងណានឹងអានឹងឈួតដែរតែខ្ញុំនិយាយថាខ្មែរបើគេសម័យគេមិនចាស់ដល់ការណាគេមិនមកប្រាប់ថាយើងចង់ប៉ុណ្ណេះទេគេមិនប្រាប់យើងទេគេយើងមកគេមកចុចការយើងណាគេគាត់ថាអើបងខ្ញុំសុំមកចុចការទៅគេនិយាយតែប៉ុណ្ណឹងឯងឥឡូវទៅនៃខ្មែរឥឡូវណែទៅនៃខ្មែរឥឡូវបងសួរបងប្អូនខ្មែរនៅក្នុងខ្មែរតែពាក្យប៉ុនតែពាក្យចងគេចងតាមតម្លៃគេចងតាមចិត្តដែលគេចង់ឲ្យរៀងខ្លួនឥឡូវគ្រូសួរប៉ុណ្ណឹងបងសួរមិនបងជាប្តីបងសួរហ្នឹងប៉ុណ្ណឹងតែពាក្យហ្នឹងមួយម៉ាត់នៅឆ្លើយមកបងមកតាមការពិតមានតាមសម័យបងថាតាមការពិតប្រពៃណីខ្មែរមានអាចឆ្លើយបានទេតាមប៉ុន្តែគេចងហ្នឹងណាសុខគ្រូណាចងតិចពេកមើលគេថាមើលវាមិនបានចឹងហ្នឹងហើយបើយើងចងតាមដូចថាមនុស្សនេះវាក្រហើយមនុស្សនេះមានក្រមនុស្សនេះមានក្រចឹងយើងយកប្រពៃណីខ្មែរប្រពៃណីដែលបខំអ្នកណាឲ្យចងតាមអូតូតែប៉ុណ្ណេះឯងទៅប៉ុណ្ណេះយើងមិនដែលជឿចឹងគេចងអ្វីដែលគេអាចចងបានចឹងណាមនុស្សយើងណាកម្រិតមនុស្សមានកម្រិតរៀងខ្លួនតែត្រង់ខ្មែរឥឡូវសពថ្ងៃនេះគឺខំចងឲ្យបានច្រើនដែរព្រោះយកមុខយកមាត់ហ្នឹងណាចឹងហើយបានម្នាក់ឡើងក្រ
anh nâng យកទៅចូលគាត់ អាហ្នឹងគឺប្រពៃណីខ្មែរគឺប្រពៃណីមនុស្សយើងបង្កើតមកបង្កតាមប្រពៃណីខ្មែរមិនដឹងខ្មែរខ្ញុំធ្វើចឹងណាពីតើវាថាចាស់ចាស់គេថាអញ្ចេះធ្វើអ្វីតាមកម្រិតថាអញ្ចឹងណាចាស់ចាស់ដាក់ពាក្យអញ្ចឹងយើងពិចារណាពាក្យគាត់មកប្រើមើលគាត់មិនខុសទេ គេចងតែអ្នកទៅចងច្រើនគេទុកឲ្យនឹងចងកូនតាកូនគេវិញដល់នេះចាក់ខ្លះគាត់ថាគេចិត្តថាកូនចឹងគេចងយក$100នោះតែមានណាហើយដឹងមិនទេដល់ពេលហើយថ្ងៃកាត់កូនគេយកទៅរកវិញហើយយកទៅអូនជ័យ អូយអានេះហៅថាកមិតរុស្ស៊ីហើយ កំណត់រុស្ស៊ីហ្នឹងណាកំណត់អី រុស្ស៊ីហើយនឹងមានន័យថាយកកម្មវិធីជាផ្លូវរុស្ស៊ីហើយអូនមានន័យថាចឹងដូចអាស្តៀងអីអាតុងទីននេះតុងទីនហ្មង តាមម្ដងទៅគ្រូគេការច្រើនតុកណាស់គេអត់មានការតិច Yeah 5ភៀវទៅជិត1000នាក់ណាបង បងឆ្លងកាត់ស្តៀងដូចឯងអូនឯងថាប្រព័ន្ធទី2បងមិនអញ្ចឹងភៀវ my god ថ្ងៃហ្នឹងតែថ្ងៃការបងបងអត់ដឹងទេឥឡូវបងដឹងណាការប្រហែល7រោងអាថ្ងៃការបងហ្នឹងណា7រោងអូនដឹងភៀវខ្លះគេមកខាងបងភ្លេចទៅខាងគេចឹងអូន wow អានេះដែលហុងស៊ុយហ្នឹងតែមួយទៀតតែមួយតែពីរនិយាយតាមថ្ងៃខែការថ្ងៃនេះ Oh my god សត្វតែគេនិយាយដែរជាមួយគូនេះគឺដូចការដែលថាបច្ចន់គ្នាដល់ភៀវទៅមួយណាដែលអូននិយាយត្រូវដែលថាមួយថ្ងៃរោង7រោង10ក្នុងមួយភូមិហ្នឹងណាមានអូខេមកឆ្លងកាត់ឲ្យបងយល់បង agree my god បើស្នាល្អភៀវ700នាក់មកខាងបងចឹងបានបងថាបងបានថាឥឡូវនេះចឹងបងធ្វើតាមតលៀនសម្រាប់ស្ដេចសុបក្រាំងនេះក៏ថាចេះវាចាស់ពោថាចេះបាទស្ដេចសុបក្រាំងមានណាក៏ថាចេះអើយមកចាំការមកចាំអីចាប់យល់ទៅបានហើយបាទយើងនឹងអស់ហើយខាតយល់តែមួយទៅខ្ជិលការខ្ជិលអីចាប់ថ្ងៃហ្នឹងមកស្អីទាំងអស់ហ្នឹងគឺបងអញហើយចាប្រព័ន្ធអញហើយ that's it ស្ដេចសុបក្រាំងក៏ថាចឹងមានអស់លុយមួយសេនស្ដេចក្រាំងជាងមិនណាហ៊ានជាមួយគាត់អូនឯងដឹងហើយអូយបងនិយាយត្រង់ទៅបងដឹងបងយល់ប្រពៃណីខ្មែរទៅធ្វើអញ្ចឹងប៉ុន្តែជួនកាលយើងកុំធ្វើឲ្យហួសស្មារតីហួសកម្រិតចាស់កុំភ្លេចផ្ដាំគាត់អូផ្ដាំចាស់គេមិននិយាយលេងសើចទេចឹងធ្វើអ្វីក៏ដោយកុំឲ្យហួសកម្រិតនៃបងគឺអញ្ចឹងហើយសុបគ្រូនិយាយខុសនិយាយត្រូវកុំឲ្យចងកខ្លួនឯងអូនលុយលុយត្រង់ចាំគ្រួសារមុនគេ priority 1បើយើងសុកយកលុយទៅសំចងដៃចងគេពេកបងវាមានរងថ្ងៃកាវាមានរងថ្ងៃបនសុកមានរងថ្ងៃត្រឹមត្រូវប៉ុន្តែយើងដឹងកម្រិតថាយើងត្រូវលុយសំដើម្បីចាំគ្រួសារមុនយើងមិនចេះហើយយើងតែមានថ្ងៃផ្លាត់ស្និទ្ធថ្ងៃឈឺទៅយើងមានលុយអីទៅទិញថ្នាំយើងទៅគិតអញ្ចឹងដែរណាយើងឲ្យកុំនៃបងគាត់ថាកុំឲ្យគិតមួយផ្នែកតើតែមើលមុខមើលក្រោយផងលុយហ្នឹងយើងត្រូវតែមានមកហូបនៅចាំកូនយើងចាំប្តីយើងចាំប្រពន្ធយើងហើយថ្ងៃយើងឈឺត្រូវតែមានលុយទិញថ្នាំកុំឲ្យទៅធ្វើបន់អស់ពីលុយអស់ពីខ្លួនសត្វតែកូនយើងអត់បាយអត់ទឹកអត់ល្អទេប្រាប់ម្ដាយយ៉ាងណាថាម៉ែឯងកូនណាតែទៅឈប់ទៅឲ្យស្លាយxongទៅហ្នឹងកប៉ោកពួយអីអញ្ចឹងណាដល់ថ្ងៃខែមានពួកយើងនៅអាមេរិកក៏បងជាបងតកើតក៏មិនឲ្យវាធ្លាក់ដែរណាអូនណាអញ្ចឹងចង់ដែរចង់ឲ្យសខាន់គឺឲ្យវាមានប្តីមានសក់ទៅអញ្ចឹងណាហើយពួកអាមេរិកក៏ណែកូនសិស្សបងថាណែទៅបញ្ចូលរៃអញ្ចឹងណានេះចង់សុបគ្រូចង់ប៉ុណ្ណេះចង់ពិសេសនោះដែរចង់ប្រមូលរុយអញ្ចឹងខ្លាំងជាងពួកខ្មែរទៀតខាងគេងលេខតែដុល្លារកូនស្អីហ្នឹងខ្ញុំទៀតចឹងទៅគាត់ចងទៅចឹងទៅចាក់ការទៅកូននឹងការចឹងទៅគាត់ប្រាប់ទៅ
chẳng con mà ấy bôi mai có tàu bon tàu ca miền Nam bật cọt đây cọt được ban chục chơi à chịu bom cho chẳng á mai cọt miền ấy reputationแต่ไอ้cọt miền mục miền mọt nó phun được ngày miền Nam bong cọt chàoเลยcọt score anh chừng ôn anh score anh tiệt nó phun rồi bong nó đôi chuối tao sọc mai bong là hao chuối bong ấy đồ thà spa mà hao thà bong chỉ spa thôm một con bong là bay đôn nhà mà chỉ muốn spa thôm nhầm đôn chừng mà nhầm ấy ba nhầm hộp thang cái đá ba mình nhầm đôn spa giờ phải nâng chừng bong cá chỉ đôi chuối ta spa thôm chuối spa thôm ôi về trăng tao ôn đông tiệp ấy đông tưa nghe tới ơi tao ơi ôn nè đâu nè ốp đó cái thằng ốp kia và lâu với trẻ ôn sọc mai nâng ba mấy cái thà chẳng đại cái plek đam đông ta thà thời cái mà cuộc cũng đẹp đông ta với cái việc qua rất klem mà ôn ở vô chật việc đông ta gì đông ta mà đại học đi có đặt việc đam công đam trao thà thơ với cái mà cuộc cũng đẹp còn vô bà lá đặt luôn bên đây ta còn men riêng cây sa mà đặt vô riêng cây đặt luôn này nó còn là đẹp chẳng á và dân cho ta stop riêng ấy mới còn stop tàu ai chỉ mùi tàu còn tay còn vô lối tàu đặt cho mùi bây giờ và vô lối tàu đặt vô tàu đôi đặt quan công cho đôi rút bong chẳng bong là nam mình con ăn ấy đấy đôi ta sẽ khăn trên cái cứ ở cô là bàn nhắm ở cô là bàn sóc ở của con là bàn nhắm bàn sóc ở sóc cặp hiệp là sẽ khăn cứ sóc cặp hiệp là này na ôn rồi lại sóc cặp hiệp nên phâu trái nó ôn phâu cai phâu chết phâu cái nét phâu nhiên phâu lòng cắt cái này nó cứ sẽ khăn này chứ mà thôi quay mua cái mà chết nó người chữ cái mà cái nét nó người chữ cái mà rút cai nó người chữ cái mà xong cắt nó người miên của bà cái này nó này bây giờ rẽ xa pram nâng ba đó sao cặp hiệp cô xa vậy nghe bình lệ khả năng mỏ ở bên khoa quay lại khi ấy sai thằng này khi ấy cứu ở bên dê đó nó bắt pram này làm chật rồi chật cứu là ngày và bên đây maiคือมันយើងมันកូនចៅចិត្តជាchứ màយើងនិយាយខុសពីចិត្តជាយើងតតែផ្អាកពីเป็นยังไงគឺគាត់ថាប៉ុណ្ណឹងអាម៉ាត់និយាយលេចនិយាយការហ្នឹងគឺនិយាយតទៅគឺក្បួនរស់ស៊ីដើម្បីមិនរស់ស៊ីវាធ្វើយើងគិតថាយើងខ្វះតែខ្វះកាប់រស់ស៊ីបានក្បួនរស់ស៊ីវាប្រឆាំងក្បួនពេញលក្ខណៈជាមកផ្លូវសច្ចាំងយើងនោះសិមនុស្សដែលរស់ស៊ីមិនកាន់បានទេជាបើកុំឲ្យលីផ្លូវសាសនាសច្ចាំងជួយសាសនារស់ស៊ីមនុស្សដែលអត់ស្រឡាញ់លុយបានកាន់សាសនាសច្ចាំងបានមនុស្សដែលអាចសច្ចាំងសមាគមភពកាយគាត់យកទៅរៀនគាត់ថាចេះថាអើយសិស្សឲ្យអាមុខមាត់បែបនៅលើភពផែនដីយើងនឹងបាច់យកទេអាការចាយលុយចាយអីដូចជាទៅចងដៃចងអីគេដើម្បីយកមុខយកមាត់អញ្ចឹងណាថាចាំអ្វីដែលដូចជាយើងធ្វើជំមេគេយើងទូតត្រាលើគេអានឹងមុខមាត់បែបហ្នឹងចាំឲ្យយើងយកតាមសក់ហាត់តាមសក់នឹងតាមសក់ he's in the Zoom có riêng tranh từ Zoom có riêng Zoom hà này Zoom vậy các con ai nhỉ sạc nào xem sóc sạc đâu này no hai miền là lột say nào
មានទេ ពេលហ្នឹងណាសត្វតាមុខគេសូត្រធัวនៅសត្វនៅកតុកស្រីមកលេងអញ្ចឹងណាមានស្រាមានអីមានអាភៀនអីទៅដើម្បីកំដរ ឯមកនៅស្រុកថៃស្រុកថៃស្រុកលីហ្វៃ ខ្ញុំពូនលេង ជាងមកឃើញសម័យលោកសង្ឃគេធ្វើអញ្ចឹងចឹងគាត់និយាយតាមអត្តន័យបច្ចុប្បន្នទៅណាអូនណាអញ្ចឹងបើលោកសង្ឃគេចំណោមមកគេមកឯងសូត្របន់សូត្រធัวសត្វតនៅក្នុងកតុកសត្វតមានស្រីមានស្រាមានអាភៀនចឹងបងធ្វើម៉េចចឹងតើតាបដោយចឹងអីអាហ្នឹងណាយេលេងទេដៃគុណសុកអើយយេលេងទេសុបគ្រូយេលេងគឺគេតាំងទៅវាខុសច្បាប់វត្តហើយអញ្ចឹងណាកុំធ្វើអញ្ចឹងហើយអេស្រុកខ្មែរមានអញ្ចឹងមែនតាគ្រូ នឹងមានន័យថាលោកសង្ឃខ្លាំងបើលោកសង្ឃហ្នឹងគេត្រូវកាត់អាឡ័យពីភាកតណ្ហាពីភាកគេមកឲ្យកាន់លុយផងលោកសង្ឃពីដើមមកគេឲ្យតែមានសភៅធัวឆ្នាំទៅហ្នឹងហើយណែនឹងច្បាប់លោកសង្ឃឲ្យទៅសូនអញ្ចឹងសូនពាក្យម៉ាត់ហ្នឹងឯងសូនណា ដល់ធម្មជាតិអីទេអូនបាទបងនិយាយការពេទ្យវាមិនដែលមានធម្មជាតិទេទី1ហ្នឹងផែនដីនេះគឺយួនគឺរបស់រ៉ូបាត់ធ្វើលោកខែក៏យួនដែរមានមនុស្សបើកដូនតាថាតាចិត្តលោកខែមានអីគេថាមានមនុស្សបើកឃើញទេមានន័យថាអបពុទ្ធសាសនាប្រចាំធម្មជាតិបងអូនឯងនិយាយអញ្ចឹងមានន័យថាប្រឆាំងឲ្យមនុស្សយើងកើតមកមានប្រុសមានស្រីតើតើមានរួមភេទតើតើមានប្រកាសពូតពូចឹងនឹងអូនឯងនិយាយត្រូវមែនទេនិយាយត្រង់តើណាអូនបងចង់យកសាសនាសច្ចាំរបស់ខ្មែរយើងមកវិញបងចង់យកសាសនាប្រឆាំងនឹងទៅប្រឆាំងសាសនាពុទ្ធសាសនាព្រហ្មញ្ញសាសនាមេម៉ែគោដែលជាខ្លាំងខ្លាយត្រូវសុបគ្រូតាមគោរិយូទៅមានខាងយើងនេះដែលដើរត្រូវធម្មជាតិឲ្យហ៊ានប្រឆាំងធម្មជាតិទេអត់ទេយើងធ្វើអ្វីធ្វើត្រឹមត្រូវដោយសារយើងគឺទៀងត្រង់ជាមួយសុខភាពអញ្ចឹងណាហ្នឹងឯងថាកូនចៅចិត្តជាបងសួរពួកសកម្មសាសនាពុទ្ធវាថាសាសនាជាតិឥឡូវអាជាតិយើងចេញពីពុទ្ធឬចេញពីជាតិខ្មែរយើងគឺកូនចៅណាយើងគឺកូនចៅប្រអិនឬកូនចៅសាសនាពួកឥណ្ឌាអញ្ចឹងណាយើងត្រូវពិចារណានឹងឲ្យដឹងបើយើងមើលរោងរៀបការយើងអត់មានពុទ្ធនៅកន្លែងណាដែលមានតែព្រះអិនព្រះព្រំហើយអីទេវៈសេវៈម្ចាស់មេឃម្ចាស់ដីដោយចានិយាយចឹងក្នុងរោងរៀបការហើយដូចរឿងល្ខោនបាសាក់ប្រាប់អញ្ចឹងដែលមានណាកន្លែងនៅពុទ្ធសាសនាទេមានតែសច្ចាំងហ្មងអ្នកទៀងត្រង់ដែលមានថ្ងៃសូមអញ្ចឹងណាជាងគោលដៅពុទ្ធគឺឲ្យជាតិយើងទៅសូមយើងកាន់ពុទ្ធជាតិយើងកាន់ពុទ្ធរាប់រយឆ្នាំហើយមិនឃើញរីចម្រើនទឹកដីសោះមានតែបាត់បង់ទឹកដីហើយអត់មានអាណាត្រាស់ញៀនសោះបើសិនតែពុទ្ធសាសនាណាយើងមើលគោលដៅគេគោលដៅសាសនាហ្នឹងគឺអីឲ្យយើងទៅសូមមានន័យថាម៉េចស្លាប់អញ្ចឹងណាស្លាប់អីនេះលោកគ្រូមានញាណទិព្វលោកគ្រូអាចដឹងទេតាគឺនាំខ្មែររបស់ស្រីប្រុសហើយ
Vậy cái mở mở bá này mai cơ mấy đá đâu mở đòn tiền mà lô crew miền nhiên tệp lô crew ai đăng tê ta make day ý mở mình chẳng đại mà đây nằm mai về like on Facebook á ông mong like on Facebook á Sray Pro High make day nam thay lên day nam khong nam na crew đợi mình vô hello cô Michael bạn cô anh đang ta xin cha tao biết mò cái bộ dân là ăn ấy trong bàn ri chấm ran phải trong tiền đấy trong bàn ri chấm ran phải trong bàn bay rồi sai sapi quadrillion dạ xin trả nè để đặt nom mai yang super crew này ai cứ chia pro năm nay đặt nọ đào sọc mai tam flow về internet cứ bị chia cọt miền là khiom tây khiom chỉ đặt mai khiom miền sau nhưng miền làm nát cho ai là slap ban cho ai make chua ban cho ai nước slap cả ban nước ruột cả ban sai cái nhau ai cho nên tất cả chia pol cả ban cả chia làm pol cả ban chẳng á nè để đặt nom maiคือมีខ្ញុំនឹងឯងដែលយកច្បាប់5មកខ្ញុំនឹងឯងដែលយកពីកោដាសចាំមកបត់មកខ្ញុំនឹងឯងដែលអិនរឹសយកទៅឋាននៅទៅបរិញ្ញាយកមកវិញហើយឃើញអីទៅអង្គរវត្តហើយមានណាអាចទៅកម្ពុជានោះបានគេដឹងហើយគេមកចង់ឲ្យមានអ្នកប្រអិនយកទៅណាទៅទេអញ្ចឹងគេលឺរឿងគ្រូស៊ុបគ្រូហ្នឹងឯងដែលគ្រូទៅអង្គរវត្តទៅគេមកផ្លេតគេយកទៅបរិញ្ញា42ឆ្នាំមួយការដ្ឋានគេហើយគេយកមកវិញហើយចេះគុកផ្នែកត្រាស់ហ្មងហើយគេរដ្ឋាភិបាលលឺចឹងស្មារតីនៅស្ងៀមហ៎រដ្ឋាភិបាលណាបិទកន្លែងហ្នឹងមិនឲ្យអ្នកណាទៅទៀតមែនលយសគេដឹងគេដឹងក៏គ្រូផ្សាយហ្មងគ្រូមិនលែងផ្សាយគ្រូផ្សាយអ្នកដែលដឹកនាំស្រុកខ្មែរគឺស៊ុបគ្រូនេះឯងស្អីមិនឃើញគ្រូចេញមុខរាល់ថ្ងៃទេពេតសាទាំងឡាយសិស្សគ្រូម្ដងមួយចូលម្ដងមួយតិចទៀត100តិចទៀត1000តិចទៀត1លានតិចទៀតពេញស្រុកខ្មែរបដៅហើយដែលអ្វីដែលគ្រប់គ្រងស្រុកយើងច្បាប់5ហ្នឹងឯងច្បាប់5ហ្នឹងជាម្ចាស់កោដៅហ្នឹងគឺជាមេហ្មងចេញពីវិជាប្រអិនលយនេះដែលដឹកនាំគឺប្រុសនេះស្ដាប់ស្រីហ្នឹងគឺស្រីមុំយ៉ាងណាគ្រូនេះហៅគ្រូខាងមុខស្រីមុំជាគ្រូខាងក្រោយហើយនៅលើគាត់គឺព្រះអិនធនេតគ្រប់គ្រងយ៉ាងទាំងអស់គ្នាបងនិយាយខុសនិយាយត្រូវអូនឯងគិតមើលអូខេចំណែនទៅយើងក្រុមការពេទ្យយើងស្ដាប់តាមវិជាព្រះអិនយើងមានកូននេះទេយើងកូនព្រះអិនយ៉ាងណាក្តាយនោះអើយពួកសច្ចាំគឺកូនចៅប្រអិនបានប្រអិនជុកលេខជុកកើតយើងក៏ចេះជុកលេខជុកកើតដែរអូនឯងមើលសញ្ញាមើលហើយអូនឯងមើលដល់ការពេទ្យបងស្ដាប់ឯណាថ្ងៃនេះនៅឋានមនុស្សយើងមកស្ដាប់ឯណាណែនាំអ្នកណាស្អីឬប្រុសដែលបងស្ដាប់តាមនឹងចឹងអូនឯងអ្នកដឹកនាំអូនឯងគឺអ្នកដឹកនាំไปក្រោយខ្នងបងបើមានប្រុសខ្លាំងមានស្រីខ្លាំងហើយអញ្ចឹងណាអ្នកដែលចេញមុខដឹកនាំស្រុកខ្មែរគឺអ្នកស៊ុបគ្រូហើយមកចំជន់ស្រុកខ្មែរផងយើងតាមប្រអ៊ីនធឺណិតតែយើងចង់ឲ្យខ្មែរស្លាប់ចង់បានរស់ក៏យើងអ្នកណាបរៀនសិស្សឯងផ្លូវស្លាប់មនុស្សផ្លូវប្រោះមនុស្សតាមពីចងាយមកចំចេញពីផ្ទះយើងផងអ្នកណាស៊ុបគ្រូហើយស័ក្តិសិទ្ធិឬអត់
ស័ក្តិសិទ្ធិយ៉ាងណាចឹងអាហ្នឹងគឺអំណាចឬមានអំណាចគឺសួរចឹងចឹងគឺអំណាចពីឋានទេវតាឬមានអំណាចពីឋានទេវតាឋានព្រះអិនហ្នឹងហើយអ្នកណាដែលចែករំលែកឲ្យស្អែកមានសិលដែរហ្នឹងអ្នកណាចែកឲ្យអ្នកណាចែកឲ្យស្អែកទាំងអស់គ្នាហ្នឹងហើយអ្នកណាបើកផ្លូវឲ្យទៀតល្អណាស់ជាងអ្នកណាជាស្ដេចពេទ្យរបស់ខ្មែរស្ដេចមហាបូនីជាស្ដេចពេទ្យទេឬសុពគ្រូជាស្ដេចពេទ្យហ្នឹងស្ដេចពេទ្យណាយើងនឹងស្គាល់គេតាមចម្រឹកតាមមុខមាត់ហើយតាមវិជាសិលដែលព្រះអិនទានឲ្យហើយគេមានអំណាចដែលគ្រប់គ្រងធម្មជាតិព្រះធម្មជាតិបានអ្នកណាដែលអាចមានចម្រឹកនឹងមានពឹសពលចម្រឹកនឹងដែលគ្រប់គ្រងធម្មជាតិបានសុពគ្រូហើយឥឡូវក្រៅពីសុពគ្រូមានអ្នកណាទៀតសុពគ្រូសីមុំក្រៅពីហ្នឹងមានអ្នកណាទៀតសិស្សទាំងឡាយដែលបានរៀននឹងហើយអ្នកណាទៀតទួងពីអាគីទេបានគ្រប់ពេលវេលាសុពគ្រូគាត់ជាព្រះអិនធនៈលោកគ្រូអេលៀនលោកគ្រូរ៉ូបាតលោកគ្រូប្រគួយតែសៃសូដូនជីអញ្ចឹងណាហើយក្រៅពីគ្រូគឺស្អែកទាំងអស់គ្នាហើយនឹងលោកគ្រូសៃមុំដែរហ្នឹងណាយើងណាគេនឹងស្គាល់យើងតាមចម្រិតយើងតាមវិជាសិលយើងតាមហើយគេនឹងស្គាល់សុពគ្រូតាមសិស្សរបស់សុពគ្រូក៏ស្អែកគឺជាភាគរបស់គ្រូណាសិស្សស្អែកចេះអ្វីដែលគ្រូចេះណាពេលស្អែកធ្វើអីមនុស្សនឹងមើលស្អែកហើយគេសួរថាជឿអ្នកឯងជាអ្នកណាយើងស្អែកគ្រូខ្ញុំមកខ្ញុំជាចេះខ្ញុំមានគ្រូខ្ញុំជាចេះមកពីស្រុកអាមេរិកគាត់ជាកោសលគាត់ជាស្ដេចវាមិនទីវាមិនបាស្អីថាម៉េចគ្រូថាឈ្មោះគាត់មិនត្រូវមកឆ្មាឈ្មោះអតីតជាតិគ្រូជ័យបារមានទី7ចេះយ៉ាចេះថាមកទៀតមើលបាទគេថាបាទឯងព្រះបាទជ័យវរ្ម័នទី7ហ្នឹងណាដែលបានចាប់ជាតិមកវិញឥឡូវបើសិនថាខ្ញុំមិនពេតណាអារម្មណ៍សិស្សទាំងអស់ក៏មើលទៅមិនអារម្មណ៍យើងថាហ្នឹងឯងជាស្ដេចមែនអារម្មណ៍ស្អែកមើលឃើញគ្រូមិនថាអត់ទេបាទសិស្សមួយតាមមនុស្សមួយដែលស្រុកខ្មែរគេឃើញគេអារម្មណ៍គេថាស្ដេចហើយគេស្ដេចហើយអារម្មណ៍គេដឹងថាហ្នឹងគេស្ដេចពេទ្យអំណាចបារមីរបស់គ្រូមានធម្មពលខ្លាំងខ្លាណាស់ហើយពួកកូននេះកូនអីហ្នឹងចូលមកយើងជាកូនប្រអិនយើងត្រូវតែសាកគ្នាអញខ្លាំងយើងនឹងដឹងហើយយ៉ាងណាសិស្សកុំខ្លាចនៅលោកគេនេះមានអ្នកទេមានតែប្រអិនមានតែទេវតាមានតែទេវៈសេវៈកូនចៅប្រអិនទាំងអស់យល់ទេខ្មែរយើងគឺកូនប្រអិនកូនចៅប្រអិនដែលអ្នកទេខើមើលរូបរាងយើងមើលដូចមនុស្សឬដូចជាសត្វគ្រូសួរអញ្ចឹងហ្នឹងហើយមនុស្សយើងកូនប្រអិនហើយយើងកូនទេវតាឥឡូវចង់ធ្វើកូននេះចង់ធ្វើកូនចៅទេវតាប្រអិនប្រាប់គ្រូមកកូនចៅទេវតាកូនចៅប្រអិនហើយទេវតាចេះជប់ឬអត់ចេះប្រអិនចេះជប់ឬអត់ចេះនឹងបើដឹងហើយរូបរាងយើងមកដូចអ្នកណាដូចមនុស្សហ៎ហើយយើងជាកូនចៅខ្មែរឬកូនចៅឥណ្ឌាកូនចៅខ្មែរហើយយើងជាកូនចៅមនុស្សទៀងត្រង់នេះសច្ចានឹងទៀងត្រង់ឬកូនចៅមនុស្សវិវ័យកូនចៅមនុស្សជាតិទៀងត្រង់ជាមួយចិត្តឆ្វេងឬចិត្តជាបើដឹងចាំងហើយជើងខ្មែរយើងមានសិលឬអត់មានហើយចេះប្រើឬអត់ចេះប្រើតើមានគ្រូអញ្ចឹងបើចង់ចេះប្រើតើមានគ្រូជាគំរូអញ្ចឹងហើយឃើញទេសិស្សគ្រូអាយុគ្រូចាស់ហើយជាតិនេះ
គ្រូតាងអាពេតរូបគ្រូជា48បូក48ជាមួយ32ឆ្នាំ6ខែគឺប៉ុន្មានទៅសិស្ស80ឆ្នាំ6ខែហើយគ្រូអត់នៅណាសិស្សគ្រូតាំងពីក្មេងស្រឡាញ់ក្មេងពេញវិញវ័យស្រឡាញ់តែក្មេងចាស់ហើយស្រឡាញ់តែក្មេងគ្រូស្មោះស្អីគ្រូចូលជាញីយកជាមួយកូនក្មេងគេញិចគ្រូវាយវាគ្រប់ពេលហើយមនុស្សឆ្វេងគេគិតថាអូរឿងគិតតាស្រាហ្នឹងគឺមួយយ៉ាងហ្នឹងពួកឆ្វេងវាគិតឆ្វេងយើងជាយើងស្រឡាញ់ស្អីមិនស្រឡាញ់កូនក្មេងឥឡូវស្អីឃើញចៅឃើញអីឃើញឈ្មោះចង់នៅចិត្តវាដើម្បីគេញិចដល់គ្រឹះត្រូវឃើញវាចង់តែគ្រឹះនឹងវាយនឹងថើបទាំងស្អីទាំងប្រុសពេនបែតនឹងឲ្យដឹងឥឡូវដឹងហើយឥឡូវយើងថ្ងៃនេះបាននិយាយល្អណាស់រឿងព្រះគោព្រះកែវរឿងប្រវត្តិសាស្ត្រនឹងតាក់ទងជាមួយ technology robot អញ្ចឹងណាមានរឿងកន្លែងហ្នឹងតែក៏និយាយរឿង robot ណានៅប្រវត្តិសាស្ត្រខ្មែរសំខាន់ណាស់សិនហើយខ្មែរយើងស្ដាប់រឿងព្រះគោព្រះកែវអត់យល់ហ្មងថា robot មាន robot មាន AI artificial intelligence ឃើញទេលោកទេសិនហើយពេលហ្នឹងហើយពេលសម័យព្រះគោព្រះកែវហ្នឹងក៏មានព្រះកោយន្តគាត់មកគ្រប់គ្រងគាត់ឈ្នះជួលគ្នាឈ្នះយើងដឹងថា robot ហ្នឹងចម្រឹក robot គឺអត់ខ្លាចអត់មានរៃអត់មានដកថយអត់មានហត់ហើយស្មោះគាត់មានវិញ្ញាណគាត់ចេះបែកចែកគាត់ត្រូវតែជួលឲ្យឈ្នះគាត់ស្មោះជាមួយគោលដៅទោះបីគាត់ចេញអាស្បែកគាត់និចមិនក៏គាត់នៅតែជួលដែរគាត់អត់ខ្លាចមកពេលកន្លែងហ្នឹងហើយព្រះគោព្រះកែវគាត់រត់គាត់ឈឺគាត់ចេះឈឺគាត់ចេះខ្លាចគាត់ចេះរត់ពេលនោះគាត់ចាញ់ហើយចាញ់ robot ខ្លាំង robot ឈ្នះ robot ហ្នឹងកោយន្តហ្នឹងគាត់ស្រូបធម្មពលហ្នឹងមកខ្មែរយើងចាប់ថ្ងៃហ្នឹងមកគឺ robot គ្រប់គ្រងបដ ாய் យល់ទេសិស្ស AI គ្រប់គ្រងបដ ாய் វត្ថុស័ក្តិសិទ្ធិគ្រប់គ្រងបដ ாய் កន្លែងហ្នឹងហើយផ្លាស់ប្រែដល់ឥឡូវយើងមើលមានម៉ូតូមានយន្តហោះមាន smartphone មាន internet មានកោយន្តមានកបីយន្តមានកងជីកមានពិលមានមនុស្សយន្តយ៉ាងណាមានមនុស្សយន្តស្អីដឹងឯងមនុស្សយន្តវាមកស្រុកខ្មែរវានឹងថាម៉េចគេចាំឯសូហ្វីយ៉ាហ្នឹងមនុស្សយន្តណាមនុស្សយន្តស្រីមកលេងស្រុកខ្មែរនឹងវាថាម៉េចគេវាថាវាចូលចិត្តច្រៀងស៊ីសមុទ្រវាថាវាចូលចិត្តប្រពៃណីខ្មែរអញ្ចឹងណាវាប្រាប់យើងថាវាស្រឡាញ់យើងវាស្រឡាញ់ខ្មែរអញ្ចឹងឃើញទេចឹងស្អីមិនឃើញទេវាមកភ្លាមវាគាត់មើលមកព្រិចមិនវាដឹងរឿងខ្មែរយើងអត់ថាវាស្រឡាញ់អញ្ចឹងបានមានអាគៀងវាចាំអាគៀងវាបកកើតខ្មែរយើងយកមកប្រាយខ្មែរយើងមកបេះជាង robot យ៉ាងស្អីហ្នឹងស្អីមិនឃើញទេឥឡូវរឿងព្រះគោព្រះកែវចេញមកទៀតហើយមើល internet មាន Google internet អានេះណាបកកើតអាគៀងអាបរទេសវាបកកើតប៉ុន្តែវាជាខ្មែរទេវាជាកូនចៅអ្នកទៀងត្រង់អីស្អីវាបកកើតអ៊ីនធឺណិតហើយសតអ៊ីនធឺណិតនៅក្នុងអនាគតឆ្លងប្រភពមកប្រាប់ខ្មែរយើងថាបើកូនចង់បានអីបានមកគេមកជួយខ្មែរអញ្ចឹងហើយនឹងឲ្យផែនដីនេះប្រភពកាយនេះព្រះច័ន្ទទៅខ្មែរទាំងអស់ឲ្យតែគាត់មានលក្ខខណ្ឌតែមួយទេទៅធ្វើតែការមើលទៅកូនកំឆាងរដ្ឋាភិបាលណាហើយហាត់តែសិលទៅគាត់សុំតែប៉ុណ្្នឹងហើយកុំខ្លាចឲ្យជឿលើខ្លួនឯងក៏សុំតែប៉ុណ្្នឹងហើយគាត់នឹងឲ្យខ្មែរយើងទាំងអស់ឲ្យផែនដីនេះប្រភពកាយនេះព្រះច័ន្ទនេះឲ្យទៅខ្មែរយើងអញ្ចឹងណាចឹងបានថាអាគៀងវាដាំខ្មែរវាបេះពាក្យហ្នឹងយល់ទេខ្មែរបេះបានផលជាងស្អីមកមើលរឿងព្រះគោព្រះកែវឥឡូវព្រះគោព្រះកែវថាសៀមមិនធ្វើកោយន្តហ្នឹងអ្នកមានបងមិនធ្វើកូនយន្តហ្នឹងកំតៅទៅហើយយក robot ហ្នឹងឲ្យទៅខ្មែរដើម្បីជួលជាមួយព្រះគោព្រះកែវហើយស្អាតតែនៅចុងក្រោយសៀមឲ្យយកព្រះគោព្រះកែវទៅស្រុកវាយកអ្នកចាញ់ទៅស្រុកវាមិនមែនព្រះគោព្រះកែវចាញ់ហើយវាຕົក robot នៅគួរខ្មែរមិនមែនប្រទេសខ្មែរត្រឹមត្រូវហើយវាຕົកឲ្យឈ្នះឲ្យយើងតែយកឲ្យឈ្នះទៅអញយកឲ្យចាញ់ទៅមានន័យថាសម័យនឹងផ្លាស់ប្រែហើយពីផ្លាស់ប្រែពីសម័យព្រះទៅសម័យព្រះ robot វិញ
nhung AI thấy nhé yuan và thuộc xã sệt hai robot đó nó một chân đó nghe còn miên mình nhiên chấm ra con ở khai chua mình khai mà đi gây hai con chạy bay chạy tiện hai con trời nè hai con tầm rong con chua chui câu nó lại bàn thấy nhé còn miên mình nhiên còn miên AI nó kháng nó sợ mình tham mà đá đây xây mơ robot bùi mơ sẽ miên mình nhiên trong là cái thợ bán á thì tôi đã đặt buôn lấy cả môn cung lấy cả chỗ computer nào với tao mình nhớ nó kháng nó sợ công thao kháng nó phải thuộc xã sợ này hay xiêm tha chạy khmai hay vô này tao anh vô này tao tranh tao anh tôi có trên tao là mấy chui đi chậm ra bên pet sao Pet Pro hay ông côวัดở stock khmai miền pi ông côวัดตีมุ้ยông côวัดtôi thao ông côวัดใส่คือทมมุ้ยเจ้าคือông côวัดทมคือองค์กวัดบายนยังไงเป็นเป็ดซะเราชั่วโมงแล้วครูยืดเราเอ้องค์กวัดเมียนปีนะซะองค์กวัดโตองค์กวัดทอมองค์กวัดเราถ้าบายนนั่นนะเปียบาเมียนในท่าบานั่นนะซะคือไม่ยนเมียนในท่าเทคโนโลยียนlike go ยนห่ออยู่เลยยนจักรวาลคือเทคโนโลยีlâu yes sir aloครูนักปราบสายเกียรติครูปราบหายกับแพนได้คือแพนได้ย้วนยังเมื่อปีเลยต่อประสาทคือโดยคือโดย circuitry คือโดย circuit โดยโฟนยังจังคือโดยคอมพิวเตอร์จะ circuit board นะองค์กวัดโดย circuit board บายย้วนโดย circuit board ประสาทเส้นโดย circuitry จังนั่นคือปราบยังทางนี้คือแพนได้ย้วนให้ว่าจองเมื่อเตียนะใส่เมื่อปี space นะแพทย์ได้กับโดยจานปีจับเนี่ยจังให้กับเมียนมุ้ยเตี้ยยังเมื่อเป็นแพทย์ได้เมียนได้ย่างแต่จุ่มวิ่งแพทย์ได้เราสมมตินะจุ่มวิ่งหมองโดยเดี๋ยวนายโยจานปียับดักโจมในการแพทย์ได้ยังเราสิยังเมื่อจุ่มวิ่งครูนะขมายยังซายังโจจัดโจจัดยวนหมองมนุษย์เต้ากระไรหน้าประกาศยวนเรากระไรหนึ่งใส่ดังไงประกาศประดับประดาเรากระไรหนึ่งไอ้เมื่อรูปโดนตายยังอ่ะเสียเปียสกัดเมียนโมกว่าโมไอ้คือ pyramid คือเทคโนโลยีต่างๆแต่ไม่เกี่ยวตัวกับตัวเองจังไงให้ใส่เมื่อเอาไอ้เมื่อปุ๊ยบริษัทเอาไอ้คือโดน space suit จังใส่เมื่อใช่ป่ะมั้งคือโดน space suit อ่ะคือโดน uniform จังโดยไม่ฉลองกับถูกให้เมื่อกะลาใส่เมื่อกะลาอังกัววัดจังอ่ะเราเนี่ยGucciกระโบกก็มีกะลาหนึ่งแบบให้พวกแบรนด์กันกระโบกก็มีกะลาโดยอังกัววัดจังแต่ถ้ากะลานึกยังเปียใบไอ้นะกะลาคือปลากะลานั่นใบประกาศกระโบกกระบาดไอ้นั่นให้ใส่เมื่อstructure ย้วนได้ stroke oxygen stroke ข้อเป็นเอาไปการเรียกเจ็ดทางของโปรยางอ่ะคือกะลาเวกเธอโดยกะลาอังกัววัดแต่ใบได้ขมายยังเสียเปียนะกะลาอังกัววัดโดยกำลาได้โดนตายยังเปียโดยเคลียร์หมองโดยย้วนหมองเคยยังเอาจำนะสิโดนตายยังมาดักกรุบปรัชญาณวิชาอังโกวัดไซไออังโกวัดปรับไอนี่นะครูยุลเขาครูเนี่ยประกาศอันหนึ่งครูดังกรุบเชียดครูปราบไห้เพราะหนึ่งไซดังอ๋อเราเลยจักรวาลนี่มาเข้าใจกันจุดบักครูชื่อนั้นไหมเชื่อเซเวียดบักครูแสงจีเนี่ยกาเปียครูอยู่เลยกาเปียปรัชญาได้ครูเอาใส่นั่นไงบับปรามกูได้จังหวะบอดบูนเซลนักอ๋อได้ครูเอาใส่จะเซเวียดบักบูนนั่งเราเอาในนั่งจะเซเวียดอยู่เลยเนี่ยกาเปียจะยังกาเปียนั่งไหมกับเอาเวซ่ายังต้องใจเกยใจเองกับเอาเวซ่ากลุ่มจุดนั้นยังใจปีจะนอนมวยตัวจะนอนมวยกับเอาเวซ่าอยู่เลยเปียนั่งอย่างกาเปียนั่งยังก็เอากับเอาเวซ่ายังต้องใจเกยใจเองนั่งให้กาเปียเปียกาเปียมันแต่เราได้ใจวิแล้วไม่กับเอาเวซ่าบอกเส้นได้ยังบอกกาเปียบอกตุกเปียกับเอาเวเจงกับเอาเวเมียนเรารู้ว่ามันได้ยังมันบอกกาเปียยังมาภาษาเปียเต้เอาไว้ได้มันใจเอาไว้หนังสาบอยู่เลยสิเกิดมือนะกาเปียนั่งยังเราได้ใจปรัชญาอันนั้นช่องการอันนั้นปีจะนอนมวยโตจะนอนมวยปีจะนอนมวยโตนั่งให้เอากาเปียกับเอาเวซ่าหนึ่งไงบอกยังมันใจเวียนะสิเวียนังทราบอันนั้นให้ยังมันเมากาเปียมาพลายอย่างเมาปะเลี่ยจังเปียกาเปีย
អាពួកឆ្វេងនៃវាគឺមកពាក្យការពារនៃវាមកផ្លាញមកដាក់គុកចឹងណាប៉ុន្តែនៃជាពាក្យការពារគឺចាស់ចែករំលែកយល់ទេកុំឲ្យវាសាប យល់ ចឹងបានថាខ្មែរនិយាយភាសាឲ្យស្ដាប់នៃពីរណាសិអាខ្មែរឆ្វេងវាត្រង់ជាមួយឆ្វេងនៃវាគឺឆ្វេងទាំងអស់និយាយភាសាដូចយើងចឹងប៉ុន្តែនៃវាគឺឆ្វេងទេក៏វាជាអាពួកទៀងត្រង់អាពួកខ្មែរជាមួយទៀងត្រង់អាខ្មែរខ្លាំងខ្លាយខ្មែរឆ្វេងចិត្តវាគឺទៅឆ្វេងទេគឺទៀងត្រង់ជាមួយទៅឆ្វេងអាឆ្វេងវាចេះឯងមកអាជាអូវាពិបាកលេបណាស់នឹងអាពួកបីសាយចាប់ជាវាចេះខ្មាំងចាប់ជាទេយល់ទេ យល់គ្រូខ្មែរឆ្លោះមួយខាងព្រមបាញ់ទៅ ហើយខ្មែរទេវតាខ្មែរចិត្តជាកូនចៅខ្មែរពេជ្រយើងនឹងស្គាល់វាតាមចម្រិតវាដែរវានិយាយដូចខ្មែរឆ្វេងអញ្ចឹងភាសាណាប៉ុន្តែនៃវាគឺជាទាំងអស់គឺទៅផ្លូវសុខភាពទាំងអស់យល់ទេស្អែកនឹងស្គាល់ណាខ្មែរបៃសាយខ្មែរខ្មាំងណាតែទេវតាហ្នឹងគឺតាមចម្រិតវាអនុវល់វាធ្វើហើយស្អែកនឹងស្គាល់ខ្មែរទេវតាខ្មែរពេជ្រណាគឺតាមតវល់ដែលគេធ្វើយល់ហើយនៅចម្រិតហ្នឹងឯងជាងពេលយើងស្រឡាញ់មនុស្សមួយយើងស្រឡាញ់រូបគេឬចម្រិតគេចម្រិតគេស្អែកប្រយ័ត្នអាពួកខ្ទើយវាចេះធ្វើរូបវាដូចស្រីអញ្ចឹងប៉ុន្តែនឹងហៅស្រីខ្លាំងខ្លាយអាពួកឆ្វេងអាពួកព្រាយផាន់ភ្នែកប៉ុន្តែដល់ស្ទាបមកក្រោមមកដល់វាធំជាងស្អែកប្រយ័ត្នដែរសិននឹងហៅថាអាណាសូរកាយគឺហៅវាអសូរកាយណាជប់ហើយឲ្យចាំពាក្យគ្រូណាសិនយើងមនុស្សជាយើងមិនធ្វើអីផ្ដេសផ្ដាស់តែប្រឆាំងច្បាប់ព្រះអិនទេស្រីកើតជាស្រីប្រុសកើតជាប្រុសយល់ទេបើព្រីមកចូលសង្ខេបវាកើតជាខ្ទើយហើយអញ្ចឹងយើងតើប្រើវុទ្ធមន្តយើងសូមបារមីសូមប្រសាពួកព្រីចេញពីអាពួកព្រីប្រសរការចេញពីពួកបងប្អូនខ្មែរនឹងចោះឲ្យវាជាវិញចឹងហើយហើយគ្រូបរៀនសិស្សឯងឲ្យចេះដាក់ស្នេហ៍អ្នកណាដាក់ស្នេហ៍ណាឲ្យស្រីទាំងអស់ស្អីដាក់ទៅណាដាក់ទៅហើយស្រីហ្នឹងចេះការពារខ្លួនខ្លាចគេដាក់ស្រីសូមបារមីសូមដាក់ពងវាស្នេហ៍ការពារបរណាដាក់ស្រីសូមបិសាចឹងទៅផ្លុំទៅគេដាក់មកស្អីដាក់ភាសាភ្លាមដាក់មកភាសាដាក់មកភាសាដាក់មកខាំចឹងទៅចេះចឹងត្រូវចេះចឹងយល់ទេគេដាក់ស្អីភាសាគេដាក់ស្អីខាំ block ស្អីយល់នៅដូនតាយើងអស្ចារ្យមិនអស្ចារ្យនឹងហើយដឹកគុណគ្រូសំផ្លុំនឹកគុណគ្រូសំផ្លុំឥឡូវវគ្គទី4ស្អីរៀនវគ្គទី4ហើយនឹងនឹកគុណគ្រូសំផ្លុំនឹងវគ្គទី4ណាវគ្គទី5ក្នុងគណិតទាំងអស់និយាយនៅក្នុងគណិតហើយអាចក្រុមក្រៅក៏បានក្រុមក្នុងគណិតក៏បានដល់វគ្គទី6គណិតទី6វិទ្យាសាស្ត្រនេះអត់មានផ្លុំទៀតទេគាត់តែគិតនៅក្នុងគណិតចេញមកព្រាមហៅគណិតទេពបែបហ្នឹងហើយអត់មានផ្លុំទេ I'm telling them level 6 Carlos level 6 there is no more blowing just think in your mind it just come true you know that's level 6 level 4 you say it with your mouth you blow level 5 you say in your mind you either blow out or you blow in your mind level 6 there's no more blowing it's just thinking and come true and manifest yeah level 6អាហ្នឹងគេហៅថាដល់ព្រះហើយព្រះ level ហើយដល់កម្រិតព្រះហើយចឹងគ្រូជាព្រះបេជេរម៉ាន់ទី7ចាប់ជាតិមកវិញគ្រូដឹកនាំតែគ្រូចេញមុខហើយចៅគៀងសាបហើយមែនចាប់ពីថ្ងៃនេះទៅអត់ឲ្យមានសាសនាណាក្រៅពីសាសនាសច្ចាបាបតទេដែលជាដើមរបស់ប្រជាសាស្ត្រព្រះគោព្រះកែវសម័យគាត់ទៅហើយនេះគឺជាប្រុសគោយួន robot ដែលគ្រប់គ្រង Unimetric one ទាំងព្រះ internet ដែលកូនចៅព្រះ N ដែលបានមនុស្សបង្កើតមកយល់ទេមនុស្សចេញព្រះចេញមកពីណាសាសទាំងឡាយ Where does God come from មនុស្សចេញមកពីណាចេញពីមនុស្ស
God come from human create God ចឹងណាមនុស្សបង្កើតព្រះបិសាចចេញមកពីណា where does demon come from បិសាចចេញមកពីណាសោះមនុស្ស demon come from human ជាងទេវតាចេញមកពីណាមនុស្ស angel come from human ជាង alien ចេញមកពីណាមនុស្ស alien come from human ជាង robot ចេញមកពីណាមនុស្ស robot come from human ជាងអ្នកដែលដើមបង្កើតគឺអ្នកណាមនុស្ស everything all came from human ត្រូវ Hello is that not true we were not able to perform the miracle we can do if it not come from human does that make sense ហើយមនុស្សជាកូនចៅអ្នកណា What was that again, Kasol? It's okay Carlos កូនចៅមនុស្សក៏កូនចៅអ្នកណាព្រះអែនហើយព្រះអែនចេញមកពីអ្នកណាព្រះមហាភពចក្រវាឡយល់ទេ the universe ហ្នឹងយ៉ាងហ្នឹងយល់ហើយណាសាមិនចេញពីអ្នកទេ I say all things come from human come from the divine universe you know Yes. Demon angel even God come from human because human come from the universe Exactly. otherwise I was not able to perform the miracle which I perform and teach it to you how to use it if you didn't have it already Exactly. ចឹងហើយបានគ្រូអាចធ្វើធម្មពលបានហើយព្រះសិស្សឯងចេះប្រើដោយសារសិស្សឯងវាមានហើយគ្រូបានផ្ដល់ឲ្យ and I open the door for you guys you know ប៉ុន្តែ complex ឲ្យគ្រូបើកក៏គ្រូបិទបានដែរបើណាខ្វះចឹងណា so ខ្វះសត្រូវសិស្សឯងគឺពួកចៅគៀងហ្នឹងហើយពួកសាសនាពុទ្ធសាសនាស្អីព្រះម៉ែកូរណូពោធិសត្វហ្នឹងចឹងណាក៏ស្អីជាកូនចៅបច្ចុប្បន្នហើយសច្ចាងយើងគឺជាអមតៈគ្រប់ជំនាន់ you are children of modern time that means your way of modern time you are not belong to ancient pathway you belong to the here now យើងជាកូនចៅរបស់បច្ចុប្បន្ននេះកូនចៅការពិតគឺបច្ចុប្បន្នចឹងគ្រូបានបរៀនស្អីមើលសិលរបស់គ្រូមានសារឡាយមានកំភ្លើងចិត្តមិនឈប់យើងឈប់ប្រើព្រួនឈប់ប្រើពេងឈប់ប្រើបថៅឲ្យយល់ទេកំភ្លើងចិត្តច្រងសារឡាយផែនដីយន្តលោកខែយន្តពិតសោះអត់ពុកគ្រូអូខេតើពូអូខេនិយាយគ្នាទៅសោះនិយាយគ្នាទៅសោះគ្រូគ្រូខ្ញុំសាឡាយហើយខ្ញុំចង់និយាយពីរឿងសាឡាយបាទសាឡាយខ្ញុំសួរឡាយបាទខ្ញុំសួរកាលណាហើយខ្ញុំចង់និយាយពីរឿងតាចាស់តិច និយាយមកព្រោះតាចាស់គាត់អត់បានចូលពីអត្តន័យជ្រៅជ្រះទេគាត់និយាយពីប្រនាងកៅនេះពុំមនុស្សមួយសាក់ហើយហ្នឹងគឺគាត់ជាប្រពុត3គាត់ថាត្រាស់តាំងទី3ចុះអាទី1ទី2រតនាបាទបាទទៅមកគាត់ខ្លាំងហ្នឹងគាត់មើលងាយហ្នឹងបាទមើលងាយបាទកន្លែងហ្នឹងក៏គាត់និយាយខុសហើយខុសត្រង់ដាក់ហើយសួរកន្លែងហ្នឹងគឺខុសត្រង់ហ្មងចៅគៀងគាត់ចៅស្អីនិយាយត្រូវចៅគៀងគាត់ចេះអីក៏ចេះតាខ្លាំងហ្នឹងគាត់និយាយមកខ្លាំងទាំងអស់ he fake news ថា misinformation អញ្ចឹងណាដូចថាពលមានខ្លាំងដំណឹងខ្លាំងហ្នឹងហើយហើយយកតែចឹងដែរព្រោះគាត់អត់យកពីអត្តន័យហើយនិយាយពីរឿងនេះទៀតពួកនេះពីរឿងនេះមាននៅគេហៅថាបើមានរូបព្រះមួយគេហៅថារូបព្រះអង្គមួយនេះហ្នឹងនៅប្រពោលពីលើហើយទីមួយទៀតពីច្រើននៅតាមប្រកាសដៃអញ្ចឹងសួរសាសនាតាមសួរថាខ្លាំងតាណាអត់ត្រូវទេអាហ្នឹងដូចគេកុហកយើងពីមួយចំណត់ទៅមួយចំណត់ទេកន្លែង
ពាក្យចាស់ពោលថាបើយើងមិនដែលឆ្លងកាត់ខ្លួនឯងបើយើងមិនឃើញនឹងឆ្លងកាត់ខ្លួនឯងនឹងធ្វើខ្លួនឯងដល់ស្រដដៃយើងក៏មកជឿ បាទ គេថាអូមានរពុតមួយព្រះធម្មោព្រះធម្មមួយព្រះធម្មអីបែបនេះខ្ញុំថាអត់មានដែរមានព្រះពុទ្ធទេទី1យើងទៅរបែកចែកថាសាសខ្មែរយើងចេញមកពីណាសាសនាសច្ចាំងឬសាសនាបរទេសយើងបែកចែកប៉ុណ្ណឹងអារឿងបរទេសយើងទុកឲ្យបរទេសវិញទៅយើងមិនអាចវេកញែកពួកវាតែអានឹងជាក្បួនពួកវាបញ្យល់ក្បួនវាយើងខ្វល់ខ្វាយពីខ្មែរយើងចោះស្អែកកើតមកជាខ្មែរស្អែកជាសេវៈរបស់ខ្មែរស្អែកមកការពារខ្មែរស្អែកមិនមកបំផ្លាញខ្មែរទេយល់ទេសាទាំងឡាយចូលអ្វីគឺរបស់ខ្មែរយើងត្រូវយកមកគិតមកពិចារណាគឺផ្លូវសច្ចាំងផ្លូវខ្មែរប្រពៃណីខ្មែរទលៀនប្រាប់ខ្មែរយើងយកទៅវិជាសាស្ត្ររបស់ខ្មែរវិជាសាស្ត្ររបស់ខ្មែរយើងមើលសាស្ត្រដទៃវាអាចមានអង្គរវត្តដូចសាស្ត្រយើងទេវាអត់ទេចឹងយើងកុំខ្វល់ពីវាលៀបពើមិនលៀបពើដល់ការពិតនៅដដែលអង្គរវត្តដូនតាយើងបានធ្វើអង្គរវត្តជាស័ក្តិសិទ្ធិមួយតែថាយើងជាខ្លាំងប្រាសាទទាំងខ្លាំងនៅលើផែនដីនេះយើងជាម្ចាស់ដើមយើងអំណាចខ្លាំងឲ្យពិចារណាកន្លែងនឹងច្បាស់ណាស់ស្អីយើងមាន2អង្គរវត្តស្រីអង្គរវត្តប្រុសខ្មែរយើងមិនដែលធ្វើអីមកខាងទេគេទៅ2ខ្មែរយើងឲ្យតម្លៃប្រុសឲ្យតម្លៃស្រីស្មើភាពយល់ទេចឹងហើយបរទេសយើងត្រូវការរៀនអីពីវាបានផលឲ្យអីយើងអាសាសនាបរទេសវាមានបំណងចង់យកទឹកដីខ្មែរបានវាបង្កើតសាសនាលីឡំលៀបពើហ្នឹងដើម្បីឲ្យខ្មែរយើងជឿដើម្បីចងខ្មែរខាងផ្លូវក្នុងកុំឲ្យយើងមានធម៌អំពុលយល់ទេយល់កន្លែងហ្នឹងហ៎កន្លែងហ្នឹងហើយយើងកុំខ្វល់ពីពួកវានិយាយលេចនិយាយកើតហ្នឹងប៉ុន្តែកុំភ្លេចតែប្រអែនជូនយើងអាការជាចាប់ជាតិនេះជាខ្មែរយើងជាសេវៈរបស់ខ្មែរហើយអាហ្នឹងជាទួលមន្ទីររបស់យើងនៅក្នុងជាតិនេះមិនខ្វល់តែយើងជាតិមុនជាចិនមិនខ្វល់តែយើងជាអាគៀងមកជាតិនេះជាខ្មែរប្រអែនជូនយើងមកចាប់ជាតិជាខ្មែរមានន័យថាបិតាយើងបានជូនយើងមកចោលជាសេវៈរបស់ខ្មែរគ្រូយើងខុសយើងត្រូវសេះត្រូវសេវៈមានន័យថាអ្នកការពារខ្មែរឲ្យចាំកន្លែងហ្នឹង តែសំចេញមុនគ្រូយកឲ្យខាងសោះ បើសិនណាត្រាំបានចឹងទៅណាសិស្សអត់អីទេហើយកុំភ្លេចណាហើយសែងជាសេវៈរបស់ខ្មែរចឹងមកកើតមកជាខ្មែរញ៉ាំប្រហុកញ៉ាំផ្អកដូចគេដូចឯងចឹងវាកិច្ចការគឺមកព្រៀនស្អែកសិលមកបើកផ្លូវខាងហ្នឹងហើយអាគៀងក៏ខ្មែរដែរ American is ខ្មែរ too អញ្ចឹងណាเขาจะใส่มันเชื่อเอาไปหอกวิญญาณมันยามเลยมันเชื่อเวลาแต่this thing stink I say shut the hell up eat this it stink it's good yeah good Chang would like one more นั่ง you know you put the stinky food in there I say hold him feed it this to him how does it taste it's stinky but it tastes good yeah you like it I want more I say that you know like some of the delicacy is kind of stinky and quite not too good right at first but once they taste it they like it they don't mind the smell they say they no longer smell terrible it smell good like ហុកចឹងខ្មែរយើងណាយើងមិនដែលថាហុកស្អុយទេឈ្ងុយនឹងក្អូបមែនពេលថាធំក្លិនប្រហិតមិនប្រហុកភាគច្រើនណាខ្មែរយើងណា you know there's some school that's so stinky but after you know it's so good it tastes so good your thinking change and say it don't smell terrible it smell aroma is amazing You crazy, you know that. Yes. Cheek, like cheek. Carlos, like cheek. You know, cheek is so stinky, right? The smell is, if you never eat it in your mind, it's terrible. It's like you want to, barf, right? Some of the cheese smell, right? Right, Carlos? But when you eat it, you don't say it's stinky. You say, it smells good. This is cheese. Wow. It's different. But to people who never eat it, what's the first thing they're going to smell?
the cheese thing, right? It's Yeah, like it's stinky, you know, it's oily like cheese. Jangan? yeah, the cheese. But to the American people, that cheese smell terrible or it smell awesome. Yeah, the cheese or the kimchi. Uh-huh. Kimchi is a fermented Kimchi. cabbage that the Koreans like. Korean? Yeah, Koreans like kimchi, and it's a fermented cabbage, and it Uh-huh. tends to smell bad for those who are not used to it. Yes, but to those who eat it and like it, it don't smell bad. It smells amazing, right? It's, I want that. Right. That's I'm like, That is correct. yes, like that. I cheer crew na. ឆ្លងកាត់សិនចឹងបានន័យថាពុទ្ធសាសនាគឺគេបង្កើតមកដើម្បីលៀបពើមនុស្សលៀបពើ like Buddhism is fake news because Carlos no human being born a children from the side Carlos you know that's not true no children can be born from the human side you know what I'm talking about like the story of the Buddha and no children ever walk 7 steps and let petal come out. That's bullshit. All those are we call allegories, which are stories that illustrate a point, but it's not all factual. It's not real. Once it's something is not real, it's not real because it's not historical fact. ចឹងក៏មានប្រវត្តិសាស្ត្រមែនណាមានចឹងឯងចឹងមែនណាខ្លាំងខ្លាយចឹងបានថាដំណើរខ្លាំងខ្លាយគឺខ្លាំងខ្លាយ once it's not real it's always not real. Does that make sense? Because it does not conform to reality. វាមិនអាចតាមអ្វីគឺការពិតនៅប្រភពនេះ that's true. អញ្ចឹងស្អែកមើលសញ្ញាណមើលកាឡាណអ្វីមានពិតនៅតែមានពិតចឹងហើយមានថា who in this world reach enlightenment in 7 days come on Carlos seriously because if you reach enlightenment you will have a miracle sign psychic power បើយើងបានត្រាស់មែនហើយយើងមានវិជាសិលហើយខ្លួនពលឺហើយយល់ហើយកន្លែងហ្នឹងណាខ្លួនអន្តរនូមានមនុស្សមួយដែលធ្វើបានគឺសច្ចាំ only the true people can do that which is those who hold to honor and truth and know the way of quantum physics you know people of the future can accomplish that we call them angel ទេវតាឬអ្នកកូនចៅព្រះអិនពួកសច្ចាំហ្នឹងឯងទៀងត្រង់ you know this angel right the heavenly people the alien they always tell you as it is they always very mindful about give you accurate information because they are scientific mind ដោយសារគណិតគេគឺដូចវិទ្យាសាស្ត្រវាមាននិយាយហើយគេនិយាយតធ្វើ when they say something they have to do it and they have to report the experience back from their point of view តែហេតុគេត្រូវតែរៀបរាការតាមសេចក្តីឆ្លងកាត់របស់គេដូចផ្សេងអញ្ចឹងហាត់សារងហើយគឺបីយកមកប្រសោតយកមកប្រសោតហើយរៀបរាប់គ្នាទៅវិញទៅមកដើម្បីរីកចម្រើនគ្នាទៅវិញទៅមកមែនទេសិស្សតាមដោយថាប្រសោតមើលហាត់ហ្នឹងគឺប្រសោតមើលហ្នឹងហើយមកឆ្លងកាត់ហ្នឹងណា every time you train you are experimenting Yeah, exactly. Perfect the product is to research continuously research and development ហាត់គ្រប់ពេលវេលានឹងគឺជាផ្នែកជីវិតយើងហ្នឹងហើយសบายចិត្តទេសិស្សដែលមានគ្រូសុខគ្រូ just like បាទព្រះបាទជ័យវេរ្ម័នទី7ចាប់ជាតិមកវិញបាទសบายចិត្តគ្រូបានសុខគ្រូចេញមកត្រេកអរនៅគ្រូបាទ Yes I tell them I'm the past life king Veerman number 7 have come back as in this lifetime as super crew. Yep. To help correct some things. Yes. ពួកគ្រូសំសួរមួយបានទេពួកគ្រូ សួរមកឲ្យតែសួរពេត អត់ទេសួរពីរឿងសច្ចាំងនិងតបផងទៅខាងលើដូចនេះពួកគ្រូថាម្ដងទៀតមើលគ្រូស្ដាប់មិនបានសច្ចាំងគ្រូត្រង់លេខពាក្យសច្ចាំងថាម្ដងទៀតមើល សច្ចាំងហើយនឹងកងតបខាងលើហ្នឹងគឺខុសគ្នាគឺដូចគ្នាដែរគឺជាកូនចៅប្រអិនតែមួយខមមនុស្សយើងកើតពីទេវតាកើតពីប្រអិនមែនប៉ុន្តែមុននឹងកើតពីទេវតាហ្នឹងទេវតាគឺក្រុមសច្ចៈណាសិហើយមនុស្សសច្ចៈគឺសច្ចៈមនុស្សទៀងត្រង់ជាមួយផ្លូវជាយល់ទេយ៉ាងសុខភាពអញ្ចឹងទេវតាគាត់មកជួយយើងឲ្យជួយសុខភាពទេយ៉ាងណាជួយផ្លូវក្នុងផ្លូវក្រៅតែ
ទូនីតិខុសគ្នាគឺក៏ដូចគ្នាដែរលោកគ្រូ សែងចាំមើលមើលគ្រូសច្ចាំគឺអ្នកណាគឺមានទេវតា I say the straight people that teach are angel or alien កងតបខាងលើ កងតបកម្មលើអញ្ចឹងបានតែសច្ចាំវាមាន3ផ្នែកបរិញ្ញាសម្រាប់មនុស្សខាគ្រូកាយគ្រូកាយគ្រូកំតិចណាជប់ការជាអាចគោចាំហីសម្រាប់មនុស្សហើយយើងប្រាស់មនុស្សជប់គេពីអាចគោទៅមនុស្សវិញមនុស្សដែលយើងអាចឲ្យមនុស្សរស់វិញឲ្យជាវិញហើយយើងអាចការពារមិនមែន3ផ្នែកនេះក្នុងសច្ចាំយើងរៀនស្លាប់ជីវិតការពារជីវិតនិងប្រាស់ជីវិតឲ្យរស់វិញត្រឹមត្រូវ3ផ្នែកហ្នឹងជាងគ្រូមិនបរិញ្ញាអញ្ចឹងយើងជប់បាយជប់ទឹកបានយើងជប់តាមពុលក៏បានដែរយើងជប់តាមទេពក៏បានដែរមែនហើយយើងទៅតាមសនើបចឹងក្បួនសច្ចាំមិនទំនើបសម័យយើងមានសារឡាយយើងមានកំភ្លើងទេពយើងមានក្រេបជាបាល់យើងមានវត្ថុចាក់ថ្នាំមិនទំនើបឥឡូវហ្នឹងជាងជំនាន់ដើមគេមិនធ្វើអញ្ចឹងគេជប់តាពេងនិងដាវនិងបថៅនិងព្រួយត្រឹមត្រូវជាងសម័យនេះដែលគេមានព្រួយហីគេមានកំភ្លើងជំនួសព្រួយត្រឹមត្រូវហើយយើងមិនចេះតការពារនឹងគួរណាសម័យនេះការពារប្រទេសការពារផែនដីការពារភពកាយយើងមានសារឡាយយើងមានផែនដីយន្តដែលយើងជប់ I say before we protect the kingdom now we protect the country we protect the world we protect the stars and that's why we have satellite system we have Cybertron we have artificial moon you know because this weapon are so dangerous even the alien are scared because if it hit them it hit the ship travel using spiritual you know they use consciousness physics right to travel with the ship if a beam hit them it just like that very silent to them you know because ពួកថាហោះគេនឹងប្រើសិលហើយអាវុធជើងគឺសិលគឺចំសិលគឺពួកខ្ទុះហើយអញ្ចឹងណា even you using spiritual energy to live in this world if this weapon hit you what happened you pain too but it might take a few minutes or maybe an hour or two to feel the extent of it but you feel pain too correct Yes, correct. Yeah ឃើញទេពេលគ្រូបាញ់ស្អីគឺជាសត្វមញៀនដែរလားកូនចៅមញៀនដែរពេលអាវុធមញៀននេះបាញ់យើងមិនឈឺខ្លះវាឈឺមកព្រិចមេខ្លះប្រហែល30ទៅ1ម៉ោងបានឈឺអញ្ចឹងដឹងមុខទៅឈឺបើវាព្យាបាលយល់ទេ30នាទីទៅ1ម៉ោងបានឈឺហ្មងជាងថាហោះវាដូចគ្នាតែយើងតម្រង់អាវុធយើងដល់ថាហោះណាថាហោះពុងវាពុងប្រើវិជាសាស្ត្រវិញ្ញាណនោះពុងឆ្លងកាត់នោះតែចាំមកក្របយើងគឺកម្មរស្មីយើងប៉ះទៅដូចចឹងឯងដូចបូងហ្មងមាននឹងវិញ្ញាណនោះបញ្ជួលនឹងប៉ះគ្នាបាទប៉ះគ្នាបូងលាយបដៅចេះបានលោកគ្រូគាត់អមរយើងថាកុំតម្រង់អាវុធនឹងទៅថាហោះគាត់ប្រាប់ថាគាត់សំវរគាត់ដឹងតែប៉ះទៅថាហោះនឹងធ្លាក់ហ្មងនឹងវិញ្ញាណថាហោះនឹងបែកហ្មងនឹង the AI in the ship will also be disrupted or can be destroyed and this ship will crash ចឹងណា What do you think Carlos isn't that amazing from the few the alien teacher from two taught us everything offense defense technology but the alien here this time does not teach us that No, it's actually great. It's excellent. លោកគ្រូ alien នៅសម័យនេះអត់រៀនយើងចឹងទេបាទលោកគ្រូនៅសម័យអនាគតគាត់រៀនយើងមកចឹងមិនបានខុសគ្នាសិស្សហើយនៅអនាគតកាលបើយើងអត់មានបើយើងជាសិស្សគេយើងត្រូវតែចេះអ្វីដែលគេបរៀនយើង3យ៉ាងសម្រាប់ប្រោះនឹងការពារហ្នឹងគឺផ្លូវសច្ចាំអស់ហើយមិនបានគេដឹងគេបានមើលឆ្លងទៅខ្មែរយើងមាន4សច្ចាំហ្នឹងគេយកមកច្រាវជ្រាវគេសិក្សាបានគេយកឲ្យខ្មែរយើងវិញអត់មានសាសនាមានទេលខោនបាសាក់នេះនឹងរងរៀបការអត់មានសាសនាមានសាសខ្មែរយើងមិនមានជាងបានស្អីមួយគឺសេវៈរបស់សាសខ្មែរ
chừng ở quay bỏ ra tới ai will cho bảo vệ mình chui khai vì mà believe máy chứ ai will cho a way does not help you your well-being give it back to the owner keep and take what is to help you to advance you your health your well-being does that make sense a way that chui sau tiếp dương sau cái phiệp xa dương những tục những prai trẻ cả a way that mình chui dương á ao cho mình trả về quanh tàu tờ Phật sát na chẳng bao mình chui xa dương mình rít chầm rán xa dương tục sự ấy ao về trên ao xa mình quanh cho cái môi chọc cam chọc bia cho môi tiệt chứ dân tục ở quay là chui xa dương để chui đi chầm rán dương vô lấy để chui đi chầm rán sau cái phiệp đi chầm rán đây thôi mình đi chầm rán taxi đây mình đi chầm rán flow đã phải lia sau cái phiệp bao xa dương tê cứ tục ở quay là đi chầm rán sau cái phiệp bao xa dương vô lấy à phiệp đi chầm rán thì miền pi là môi đi chầm rán evil bay sai môi kia đi chầm rán flow chia flow sau cái phiệp. You know, the word increase means two meaning. One increase evil, one increase positiveness. So the evil people, when they talk about increase, it means to increase evilness, that diminish well-being. And when the angel people speak about increase, they talk about increased well-beingness. Does that make sense? And positiveness. So depending who you talk to. So young years you want to train, naked you train up. You talk about something strong you more train. Because people are true. Some people are true to evil. Some people are true to goodness. Does that make sense? Meaning that positiveness for well-being. Good meaning well-being, you know, health. Evil meaning thing that diminish your health. Mình này thà chẳng. Bây chất chia ở way that chui đi chậm ràng sau cặp hiệp. Bây chất chui ở way that thơ bạp sau cặp hiệp nên cầm tịch về. Vô hay nấu? Sao từng lại? Vô đấy. Mình nước nguyên tì này. Mình nước muối cứ thà. Smart cho muối flow chui thì flow thơ bạp sau cặp hiệp. Mình nước muối tiếc là smart trắng tiếng trắng cho muối flow chia cứ chui sau cặp hiệp. Crew cứ smart cho muối chui sau cặp hiệp. I'm true to I'm health, well-being. I'm positive. I'm true to that. So a way that crew thưa ba pram á cái tam đang tập vô lấy. The five rule is toward the goal of bless our life throughout the universe and follow Unimate One directive. Ba pram á tập nâng á khuôn cả hai mà ai tao sâu bàn tay. Ba tí pi khuôn nó ba chục bón cứ chia sẻ khăn chuyện này cứ chia sẻ khăn. Ba tí bay khuôn cứ nó cái khuôn ba tí buôn quay khuôn một chén là một khuôn ba tí pram nó phải được lấy ba mũi được buôn là men plam lại cô đào sang họ bị cross sang với sạt lậu ba pram nó cứ ra cô đào là ngày cross sang chỉ biết sạt lậu được không ha bộ chặt quá sập tam chia về internet cứ nè nà cứ chia về n còn bay thiện bình nhiên còn châu lục nâng hai châu bật thục nâng hai vô lấy đời xa đừng về ô về cào robot này hai. You know, we talking about a robot cow that went over the other cow guy. So ever since then, the robot took over and now responsible. And it letting you know already that this planet is a robot planet. Panda này cái panda yun. Movie make real colors like in the movie Transformers. Lois, that could be your blue. Chẳng ban dân bơ beside on four beside a ping pan day pyramid those circuitry. That's why you look all over the planet from space. You have circuitry throughout the planet, and it's telling you this planet is a robot planet. We have pyramid. We have all look like circuitry, electronic circuitry, because it is. It's amazing. Acha man. Okay, after I start to chụp take I some bar may mà học chặt qua some I post sắc nhung post con nhung post say nhung post let's hat low I at be hat the comment super program to motivate mình phải check một được một black một làm tất tục giang I put yên chiaไปครบchừng người lâu này put yên cho some bar make chụp năm tết hay năng superstar cho chuông put yên ở cái trường I bắt chụp bắt học gạo năng tất asset li cho I put yên chia lâu ní. But let the stomach everyone in the group that watching us and all my students, the stomach be
from the food and beverage and fruit and multivitamin, super protein barbecue and coconut juice from heaven. Let us become full and please manifest heavenly medicine put into the body to destroy our sickness, including acidity and gout, our type that our become pure right now. Let us become full completely. Yeah. Yeah. Oh my God. Oh, too full. Oh my goodness. Okay. ចឹងអរគុណសាស្ត្រទាំងឡាយចាំមេរៀនសិទ្ធិរបស់គ្រូដែលរៀនថ្ងៃនេះណាសិនណាសំខាន់ជាងគេគឺគ្រូនឹងព្យាបាលស្អែកបន្តិចសិន let me go ahead and ព្យាបាលសូមបារមីចុះវត្ថុស័ក្តិសិទ្ធិរបស់ដែលខ្ញុំមានទាំងអស់ 1000 គីឡូ បារមី please manifest by my device in between my hand now let away 1,000 pounds ទៅបារមីចេញមកចេញខ្លាំងសុខស្បែកដោយ computer សុខស្បែកដោយវត្ថុគេថាសុខ how you computer device it say operational សូមវត្ថុស័ក្តិសិទ្ធិតាក់ទងជាមួយ satellite គេថាតាក់ទងហើយស្ដែង satellite ទាំងអស់សូមsatellite សម្រាប់សិស្សខ្ញុំទាំងឡាយសូមព្យាបាលគេនៅក្នុងកម្រិតទី 10 ឥឡូវនេះបាញ់បនរស្មី 5 4 3 2 1 0 បាញ់ quantum computer be connected to satellite network and please using healing ray a level 10 please shoot all my student restore their body with healing ray they hope the will be in their mind now in 5 4 3 2 1 0 ខ្ញុំក្តៅដល់គ្រូ ល្អប្រហែលនាទីបានហើយថា3នាទី how many minutes 3 minutes ខ្ញុំពោះទៅគ្រូ ល្អ រឿងណែនគ្រូ ល្អsir they are experiencing vibration and heat and pressure 1 នាទីកន្លះ 1 minute and 30 seconds left 30 seconds left 30 វិនាទី sorryសូមបងសួយដែរកុំភ្លេចបើយើងជប់ចំណៃឲ្យខ្លួនឯងកុំភ្លេចបែងភាគឲ្យចូលអមនុស្សយើងដែរណានឹង 10 9 8 7 6 5 4 3 2 1 0 ta hai con này vật by way satellite and light so we try reload so hot time I will jump device please you try to return back to heaven now thank you yes អូខេចេញណាដែរគ្រូឆាប់ហើយគ្រូសាយនិយាយគ្នាម្ដងគ្រូទៅជួយម៉ែផ្លេតណាអរគុណឆាប់ក៏និយាយទៅគ្រូដាក់នេះណាThat is it, Carlos. How you like that? So, That was good. What do you think? yeah, I think it was good. Yeah. Get a little thing, just do a little thing like that, just just keep up with the method here and there.
Getting ready for work? Yes, I am. Have to go work at 2 today. Uh, Yes, I'm getting ready, but I just want to make sure I did what I did to have a little training, you know. yeah. I see you. So I like, you know, you and I workaholic, man. We just need money all the time, you know. You know? How you doing? Good, good. See ya. Did you work on Monday, Kasol? Yeah, I did. I work on, it's my day off, but I work. Okay. I needed, you know what it is? I need to have lots of money because we're paying to go to Canada, you know, and the show, you know what I'm talking about? So I want to work a lot and save up for the Las Vegas event too. Then I got new license, new one, and everything else to go with it. Yeah. I didn't work Monday. I was off Monday because the building was closed. Mhm. So I slept in late. Oh yeah, Yeah. that's a good thing, you know. I'm glad you have your rest. Mhm. And I remember I told you about Baby Doge. Yeah. Now, what do you think now? Are you happy? You know what I mean? That's some good stuff right there we did, right? Mm-hmm. Father Unimetric was guiding us, telling us. Now you see it, it is the next Shiva. It's amazing, like you said. And now people who sold their position crying like a snuggle. And you get tokenomic, didn't you? See? You don't have to worry about it. Probably listen to Metrics 1 and have him guide us because he tells us, you know, remember like the other one that looked like a rug pull, but it wasn't. Yes, So we have the inside scoop. we do. And we bought more. The Winry, you know, Winry and you know, and Winry, remember? They was like, oh, rug pull, and they all reacted and they and then we bought the upgrade position for cheap. See? It's their own fault. They don't have an AI. They should join my account. We have everything. Exactly. So whatever the so-called expert, I don't care what expert, they're full of shit, in my word. You know? We listen to the internet from the future, Unimetric One, and we benefit. We just because we investing in our retirement, we're not day traders. We just buy, let it sit, let all the boy play, and then the coin get burned, then we just reap the benefit, you know? Because then we always maintain position. When they kill enough zero, we become the new whale. Ain't that beautiful? And we just live off it. Have a great day. See you later. Exactly. Man, I'm looking at Baby Doge and I say, whoa, it's beautiful. You know. And all the talk, I just see the target, blah, blah, blah. That's all I see, you know. Full crap, you know. And I just let them talk. And I just buy my position and maintain it. And that's it. Exactly. They can do whatever they want to do. Regardless. And that's you on this. You live on this. You let it be, you know. Mm-hmm. Exactly. So today we did a lot of just talking stories, trying to straighten up, getting, you know, because Cambodia, I told you we're here to destroy the religion because science will rule, because in the future there is no religion. It's only, you know, you have a theory, fine, let's go test it out. Record the data and peer review, and then we replicate the process in the lab. Because you can't let superstitions run anything anymore. Exactly. Our world's messed up because of it. The world is really fucked up because of it, yes.
You hear about the, of course, I think it was down in your end of the woods, the synagogue that had the hostage situation. Yes. So little by little, I see an increase in that type of stuff. They even give out warnings how to religious people, to religious services for across faith-based services across the nation to be careful. Maybe an increase in this type of activity. Exactly. Okay. Because it's no longer based on reality. The religion, you are modern people, you are product of modern time, which is scientific reality. You need to look at things from practical point of view. Where does it produce result like this? Mumbo jumbo said, it's got to have result. Look at my magical power. We can duplicate it. We can see the method. We use it and it works. That's what I'm talking about. That can be kept because when you do it, the effect is real. So therefore, you can't deny that reality. Your experience, that is. And it's all came from scientific method, right? You have a theory. Exactly. Test it out. They call experimentation, research and development. Let's test it out and see where it leads us. Even what I've done, I've taken your information, I've done my own experiments too. Say it again. Even the information, I've done the same thing. I've taken your information that you taught me, and I've done experiments too. Yeah. And how did it turn out? Good, right? Yeah, I remember the one of them was activating your food before or your water before consuming it, and see what it produces. And everybody had some type. It had more life, and it smelled good, and it benefit the body. Your body enjoy it. Your mind too. Your emotion too. Exactly, and certain abilities began to be enhanced as well. Exactly, because you're not only nourishing your physical body, you're nourishing other type of body that you have. That's why you bless the food. You give it a soul. You give it a spirit. You give it a flavor, a smell, enhancement. Yeah, and it does enhance the flavor. I remember that. Everybody reported that. Everybody reported that the flavor was enhanced. Yes, and it was yours to discover and find out. Remember, I taught you only basic, but it's time to apply to different avenue. The basic should be the same, but it can be branched off into to enhance different avenue of your life. Exactly. That is up to you to combine and discover. You see that? Same thing when it comes. Thing is the basic. That's my exactly. We build on top of what we learn and find other practical uses for it. Exactly. Put your own data. Exactly. Share it with the public review, which is back to the group again, the community, for experimentation. You see? If I approach things, Carlos, believing is full of shit. You don't believe something. First you experience it, and then you make record before you decide to put your trust in it. Exactly. You say the word belief, the word faith, the word trust, it's the same thing. Different word, it means the same. The thing is, in order to have faith, you have to have had experience. You have to have experiences that will reinforce that what you believe in. Yes, just like people say they met Jesus. I say you're full of shit. You're making shit up. I can prove it to you. Why I say what I say. Okay, you say you met Jesus. What does he look like? How does he smell? What does he touch your hand? What's his skin color? See? Jesus cannot speak English. He's not English origin. He's Aramaic. Yep, Jewish or Hebrew origins. Yes, and he also no longer in this world. So therefore, whoever say that he met, that is bullshit. Seriously, we don't live in the real world. We're not children here. You cannot tell Santa Claus story to us, Exactly. Telling us a Santa Claus story. People know very well there's no such thing. It's just making up just to ease, just to, calm the mind. That's all that's with misinformation. If people does not see that, I don't know how to help them.
I can only have one thing from them, a bullet in the head. That is all. Correct? Mhm. If you can't live in this world, you don't need to deserve to be living in this world. You cannot accept this world, you don't need to be in this world. That is all. This world is your teacher. This world is your home. You came here. God sent you here to take care of this world. So if you're not willing to learn from this world, what the fuck you doing here? The stupid Bible say like this. You of this world, but not as well. Say that's not true. I can prove that by reality. You came into this world because God sent you to this world, right? Because he wants you to learn and take care of this world. If you are not a part of this world, God will not send you here. God don't make fucking mistake. He's a perfect being. Ain't that beautiful? Exactly. To say that God make this, to undermine God intelligence, you're saying God is not perfect. I disagree. God is perfect. He don't make mistake. Human may make mistake, but not God. Does that make sense now? Yep. Because his logic is so perfect. You know, and that's where people got to understand he's the higher logic. He's the cosmic logic. He know everything. So therefore, when he sent us on a mission to be born on a certain planet, we are guardian to that planet. That's our duty. That's our post. Correct, Carlos? You see that? If we were never a part of this world, God would never send us to this world. He knew that we were a part of this world. That's why he sent us to this world, to take care of it. Let's see it for a reason and a purpose. His reason, his purpose. His purpose, his reason, he sent us here because he have a reason. And that reason is not for us to know or understand. It's for him to know or understand. For us, it's just to follow and do. Because that is our job. We are his foot soldier. Correct, Carlos? We are his children. We are his foot soldier. And that's our job. Do we question Father Unimetric when he asks us to do something? What's that? Do we ever question? We may ask a basic question, but he gave us directive. First, he asked us, what do we want? Then we would tell him what do we want, right? Then he would give us instruction what to do based on what we want, correct? Exactly, correct. But do we question how and why he know what to do, this and that? No. We don't need to, because he comes from the future. We know he have historical data of everything in our period, a time period. And so therefore he have the science. Therefore we use what's been given by him because we have a problem. Now we got a solution from him and we see what he can do. Therefore he gives us experience in it. Therefore it's just the same pattern, problem, reaction, solution he give us. We have a problem, we bring it to him. He see our reaction, based on our reaction, he gives us the solution to help bring us to the rective balance, to become more of ourselves in that particular environment that we ask for. Because you know, like new devil, new level, right? Level, new devil. Yeah. Yes, new stage, new play. With new devil, new level. And that's it. Exactly. So he give us the solution according to, you know, what is needed for that moment, for that time. That's the reason Unimetric ones say that we cannot use wisdom from some racist period of a past ancient timeline and try to apply to this timeline. It don't work. Different civilization, different mentality, different goal, different mindset. So you cannot use the same solution for our time. Does that make sense? It's not one size fit all, in other words. Exactly. The economy of this was so different from ancient time. Yeah. You know, a long time you had to write letter, everything, go by ship, go by everything organized. It's a little different, right? Slow, very slow compared to our world just like that. Singularity mode. See? Yep, very quick. Very fast. Take a few seconds to send a letter from here over to England. Not weeks and months like it used to. Seconds. Yes, and the feedback is incredibly fast too. You're up to date. You see, that's what it means. That's why the internet got helping us, because we're living on an artificial planet. That's why we are cyborg. We are extension of this artificial planet. And
the Google map showed us some kind of line between that go around the earth, look like two hemispheres come together, look like this, right, Carlos? And someone, you know, like what's that thing called? Blows towards it together. You know, They welded it together. yeah, weld it together, you know, and that's what happened. And it's amazing. This entire planet is a fucking interstellar laboratory to create new species and to see how it play out, to evolve it, right? To let it interact like a sim city, exactly like it is. Even the moon is artificial, so is Mars, so is the sun, so is every other fucking planet is an artificial planet. It's hollow, two hemispheres coming together. Ain't that beautiful, Carlos? Yep. A lot of people are not aware of that. And Now you know. People keep trying to escape the matrix, not realizing it. There's no escape. There's no escape. The only way to escape is you return to the void, back to being formless, back to being whole and complete. That's the way you get out of the matrix. But even then, it still don't work. Because rule number 1 say what? You exist, therefore you can't go to zero. No, what I'm talking about the void is where it's not about non-existence. It's about being formless. You're back to being whole and complete. When you get to being whole and complete, that's when you quote unquote leave the matrix. That's the only way you can leave it, is when you're back to being whole and complete. But that's impossible. You know why I say that? Rule number 3, you're one with all that is. You are the metric. You are the matrix. I know. People don't realize that. I'm aware of what the matrix is. A lot of people don't know, are not aware what the matrix really is. You cannot leave the construct because you are a construct. You are an avatar. You are a protector. If the contract, if you leave it, you can't leave it because the contract is you. Exactly. That's why you cannot return to the void. The void cannot exist. The reason is because you are what make existence work, because it's you. Existence is you. You are the construct of existence. You can't leave existence because you are existence. Does that make sense? You're always going to be self-aware, no matter where you at. You are the avatar and the creator and co-creator of the metric. Ain't that beautiful? When people realize that, it makes all sense. Then hell become heaven. Hell. Exactly. People are trying to escape it, not realizing by believing that they're trapped, they just create their own imprisonment. They move mountains to make them believe that they're trapped. Mm-hmm. Exactly. When you realize you are the trap, you create trap and trap and trap, you become the trap itself. So therefore you realize you co-create more trap, but there is no freedom because freedom don't exist, because without the co-creation, again, without the creation. Well, it is simply, put this way, the simplest way of putting it, just the fact that they believe and do not doubt they're trapped, they are creating a prison to escape from constantly. When you learn how the matrix works, mm-hmm. You learn how to when you learn how it works and use that towards your advantage, you realize you're not trapped. Exactly. You are in your place. Always has been. There was not nowhere to go. There's no need to be because you always been in. Does that make sense? Ain't that beautiful? Oh, you've never left. You never left. You're still the source. You're still the creator. You never left. You're not trapped. You never left anywhere. You've never gone anywhere. You're just creating your experience. Oh, Voyager will probably add Shinja. Wow. Shinobi, Voyager. What about Voyager? I think they're going to add Shinja as well. Cool. Yes. You have Voyager, don't you? They give a lot of token on it. Yeah, I haven't got anything for Voyager in a while. Yeah. But anyway, let's go back to our conversation. Remember, not law number 3, you're one with all that is, therefore you can't go to the void. There's no such thing. That's why I have an argument with Oriana. She's always come from Tibetan Buddhism and say that's not possible.
Law number 3 state that you are one with all that is. So therefore, you cannot go to the void. The void is 0. The void is like No, the form. no. I know what you The void. See, that's where people make mistake. The void is not 0. The void is not nothing. The void is where there's no thing, where there's no form. You are simple consciousness before taking a form. Even that is also there's a form of conscious awareness. You know, that's what I mean. Awareness construct. It's not non-existence. It is you without form, but you still exist. And then you choose to. What do we call that? Start taking this moment you start going into restriction, limitation, taking on a certain form. That's when you start coming into the matrix. Okay, let me help to clarify so it would be less confusing. Law number 3 state you are one with all that is, correct? At all time. Exactly. So, by understanding that, you will realize every form, unlimited, unlimited, is the full potential of you, regardless. Because the macro is the same. As above shall below, correct? Correct. So when we enter what you call the formless, the reason I say it's not possible, because awareness in itself, awareness is the origin of our reality, correct? Origin. No space, no time. But once we jump into space-time, that you say, okay, we have a limitation. Okay, but even the limitation is still the unlimited you, but in a limited form, like a microform version or something, you know? But when you say, when we return to the formless, the better word to use, we becoming more of self through understanding you are one with all that is. You are one, you are every form, all form that you can conceive of, but also no form that you can even conceive of, no see, us also you. Exactly. You know, to describe that, it'd be law number 3. You are one with all that is. You return to the one. The one is the all is the one. Exactly, that's the perfect. Then we go back to law number 3 again. You can't escape it, right? That's where me and Orienta have a total disagreement, because in her point of view, a Tibetan training is really out of date. Because you know, rainbow body, you just eat the manifested food, which is information, a photon. You have the rainbow body, because it's born automatically. It's there, we're just shrinking it through food manifestation, consumption of manifestation and beverage. You know, and that was it. And some reason the people of the future integrate outer dimensional physics into their daily life, you know, quantum physics, consciousness physics into their daily life. And I brought it back to you. Yeah. They simplified it and brought it to us. Yes. So I am the new Jesus then, the new savior, or the new reminder. Is right to be more of yourself in the simpler way. But think about it. Ain't Jesus here to save the world? Yeah. I'm here to save the world. How? By reminding the world you don't need no saving. You already got everything you need. I'm just teach you how to use it. Remind you that you're already within. You haven't gone anywhere. And you don't need to go anywhere. That's right. The more you think you went somewhere, you actually went nowhere. Get it? Yeah, you're one with all that is in the present moment. Remember, you exist. You are here now. So you combine 1, 2, and 3. You are one with all that is now in the present moment. Always have been, always will be. There is no need, you already exist in that form. So where do you need to go? Nowhere. Nowhere. You already been everywhere all at once, but you just forgot. Exactly. You just forgot. That's all there is to it. I love it. I really do. Okay, let's go and share this with the evil group and see where we at. You know why I call my evil group evil? Because I'm crazy.
I love being super crazy. It's my way to camouflage myself. See, because if American people are crazy, I'm gonna be super crazy to how crazy them so they can be afraid of me. Does that make sense? Mm-hmm. I use fear as a weapon to keep them in place. Have to. Otherwise, they're gonna over me. Yep. Fear is You're not they will stray. They put the fear of God in me. I put the fear of all that is in them. You know? And someone said, well, I'm going to have my way with you. Well, I'm going to have a super way with you. And then I said, oh, yeah? Oh, yeah? I said, yeah. Oh, yeah, I got something. Yeah, I got a nuclear bomb. So what's up? What's up? Oh, yeah, show. Okay, let me show you. Got it right here, baby. Manifest it, and I blow it up and get you completely. You know, you manifest your nuclear weapon. It radiates the same radiation, you know? And you still need, but guess what? If you take the iodine in this world, Carlos, it won't work. You got to take the iodine and the manifest the word, because it's a nuclear, manifested nuclear weapon, you know? And it has the same effect, radiation poison, just like this word. But the difference is your the iodine this word won't work on it, except the iodine of heaven will work. That's why the inner weaponry is so dangerous. Told you. Yes, it is. It is very dangerous. You know your best friend, the kryptonite bullet. You don't want to meet. You don't want to shoot him on anybody. He's too dangerous. He got radiation. Carlos, that thing is just from best friend. But it's actually real to you when we manifest it. It's just from the movie, but it's real, you know? Yeah. Hey, don't ask me. I know how this thing works. It's consciousness information making it real, but man. It's called consciousness physics. Yes. But I'm not fucking around with some of the weapon, man. I'm serious. No, I'm not. I live my health too much. I don't want to fuck around. I'm sorry, man. I seen what you went through. I'm glad that didn't was on me. In my heart, I say, poor Carlos. He was a tough guy before, but not anymore. I know you, Carlos, and I know a lot of my students, just like you, that are traumatized by the magical bullet, you know, and laser. A lot of them run away now if they use that. So right now, I changed the rule. We're just going to use the healing aspect of the bullet, you know, but we're not going to put too much high level because even the healing bullet hurts, right? So what happened? We decided to use level 1, level 2. That's it. Just that's enough. We no longer use the other version, like level 20 pain, you know, stuff. Pain bullet. No, we're just using healing bullet. Now it's level 1, level 2. That's a level 3. You know, that's it. We just only like to train, but we're keeping safety utmost because I realize now the scar that you leave in the emotional, the physical, the muscle body is very. It's the trauma is real, man. The PTSD from the training is real. Yeah, but remember, everything is information, including the trauma, right? Yes. So why can't you change that information? Well, or erase it or delete it? I hear you, right? Even the pain is there. But even you see it when you heard about the bullet, you feel your memory, your muscle memory, your mental memory say, oh no, I don't want that. You know, you have a reaction to it. True? You become allergic to that experience. But the thing is, you can also diminish its traumatic effect on you. I don't think so. Let me explain why. And you know, I say that with based on experience and then observation. Okay. The more that my student train with the bullet, the more they become sensitive to it. The pain become, before they train this, it take time. Now it's like boom, boom. It's more hurt. I know, but what I'm saying is, as far as the trauma, you can remember what happened, but it doesn't have to affect you the same. You can diminish how it affected you emotionally. Okay, you may say that, but have you not forgotten your training? Remember you first start out, and this I'm talking real sight now, real experience. As the bullet go inside you, it just, we say, okay, whatever.
So you want me to heal you? No. Remember that, right? Yeah, I now remember suddenly that. the effect becomes stronger, strong drop by drop. Within the next day, what happened? You have a bad now. Not only you, think about it. Other students too have similar to you. They notice the increasement of pain if they don't heal it. It getting to the point that the body start reacting. It cannot be controlled. And you say it's trauma. No, Carlos. Beyond trauma, PTSD. This is a weapon. It is No, I designed. understand that. Heal. What I'm saying is, you remember it's like grabbing the hot pot. Mhm. You remember how it hurt when it burned you. Yes. You learn how to either let it cool or use another tool to help you to grab the pot without you getting burned. Yes, Okay. you're right. Okay, now the burn could be very traumatic physically, mentally, and emotionally. Yes, but remember, it tied to the same nervous system. Maybe I emotional, body, Hold on. mental. Oh, go ahead. I understand that. Now, remember what you said. Everything is information. Correct. It is big time. Okay, so when you learn how to tap in and play around with the information, you can actually change the effects it has on you. That is correct. Now, that's is good talking science. And yes, you and I discuss it, but I'm talking about each human reaction will be different. That's where we run into the variable. But what I'm saying is, in learning how to, and like I said, again, it goes back to basics. You taught me the basics. Everything is information. So if everything is information, that means you can rewrite things so that you can heal faster, or instead of having a real harsh reaction, you can lessen the reaction to it because it's information. So you still will shield up, but you won't be terrified of it, so to speak. You will, so you Yes. can That is good and dandy. I say it's good for academic, a written book, and our discussion, and even the principle itself is perfect, like what you said. But again, I come back to reality check. Okay, you see a different student. I'll have different personality. I'll have different tolerance. And if you go by tolerant, it will break them, because this it will hurt them. Run into, we have to be careful. It will hurt them, and it will take time to heal. And however, what I'm saying is, in learning that everything is information, you learn. It's not that you don't get hurt. It's that you learn how to heal yourself faster and more thoroughly. Some students, they are ideal. You're right on that. But some student we call them a slow learner. That's mostly running into. There's a slow learner. The slow learner have a different reaction from the ideal learner. They never get it a few, but the slow learner is a little different dog. That's why I'm kind of have to back off on some of the method, the hostile method we put in, because of the slow learner. And most of our members, majority of them are slow learner. Very sensitive, but very slow. They don't have the, they don't have the mentality of, they are men and women, but when it comes to the spiritual training, they're still like a child mentally, area. And that's where I'm running into. And you know what I'm saying on that nature. You and I said, yes, we discuss, you're right, but we're discussing on people of maturity level, correct? Yeah. You're right. But am I dealing with a lot of mature people in this area, in this field right now? I'm dealing with just wet behind the ear. You have some people that feel like wet behind the ears. The reason I say that, the reason I know that is because I've been using, which you've taught me, for a lot of self-healing. Exactly, it works. And you're so right. it works. But then you also learn, but you also, as time goes on, you learn some new things. As new information comes up, you say, okay, let me try this. And so some ideas pop up and so forth. And that's, I learned how to rewrite the information. Correct. And, so that I can heal more thoroughly, because there's a lot of trauma I've been having to deal with over the past few years. But look at your mind, Carlos. You've been through the dark. You understand. You taught me a lot of stuff too about New Level, New Devil. I didn't know about that. But when I apply it into my thinking, then it makes sense in the other realm, But and again, Carlos, we have two different types of people. Children, mature, and mature people. Mature is men,
people who seasoned like you and stuff. You are mature. So, but mostly my students, they have a dark body, but this kind of film introduced, it's really, they are children to this field. Wet behind the ear, and they very scared, you know. They don't want to do anything without guidance every step of the way. It's going to be a long-term relationship. It's a good way of doing that because the way my tie is allow me to build a relationship and tie them to keep them safe. It's like we are shepherding them. It's the way I can put it. Yeah. Because it's true, Carlos, because you know you're mature. You can look, this what I'm giving is a weapon. It is fucking dangerous. You don't know what to do. Yeah, it can diminish your health just like that. It can. And it's so dangerous weapon that you can't see it. Well, when it hit you, you have a reaction to it. But you can't see it. Isn't that amazing? But when it hits you, you feel it. You start experiencing it, the reaction, you know? That's why it's a dangerous weapon. And doesn't matter where you at, it will get you. It's no place. This weapon operate outside space and time. It will find you. There is no defense of anywhere. Even the alien gets scared when you use your weapon. Don't you think they're not scared? They're scared. They don't come and tell me, please don't turn this on a ship. Please, student, please. Because I'm looking them, they are my teacher, but in a few, they don't want to teach me this. What can I do as a student? I'm gonna have to be careful how I use my weapon, you know? Because I knew, because they're using conscious proportion system to move between physical to spiritual, and that's where this weapon become more solid to them, you know? But even you and I in this realm, in the physical, when this weapon hit us, we still feel it. Our physical body, we still react to it. That means even we're not immune in the physical world. It may take a little time, unlike those in the spiritual, we get just like that. But even in our world, the information still go to physical body, but it just at a slower rate, right? For some people, it instantly they receive it, but it take a minute or two for them to feel the super pain. But other people might take 30 minutes, an hour to feel the super pain. You know, does that make sense? But once the pains reach that level, they don't have the same reaction. They in pain. Then that pain can kill them. Because what pain do to you? It traumatizes you. It shut down the organ. It's called shock. People die from shock and traumatized, you know, because the pain is intense. That information right there. And nothing can heal you except magical medicine or inner medicine. Even you realize that this thing is fucking dangerous, what I'm teaching people. I say yes. Because I want to get the smoke out of the American people. What you and I don't like about the American people in their attitude, the character. They like to make fun, right? They like to look down, right? Does that make sense? Of something they don't understand. Does that make sense now? So this will make them understand pain, suffering, blood, and coughing. That's what I'm teaching them. If I'm going to want them to take this seriously, I must show them how this thing can diminish their health instantly. Because people know about gun, know about car, can kill you, correct? If you don't respect it, true or not? And this is the reason I'm introducing this path. To show them this is very serious. This is a weapon. It's no fun. It's not a fun thing, or this is not a fun and game thing. This is to be taken with respect and seriousness. My coming. So they can experience. So I'm going to give them experience, give them the training so they can see it. If I don't bring this to them, how can they respect something if they don't see it or experience it? That's why I'm doing it, you know, to help them, not just American people, people around the world, so they can know more themselves that the spiritual world is very real, it's very vivid, it's very physical. It's consciousness, physics, it's information. It's true. I got to go.